สียงให้จะมาปื้อแบบนี้เนี่ยตาบอลนะตังตังอรัชนะส้มแต่เล่มาดองตีนะตาบอลช่วยเสียงพ่อบอลนะช่วยเสียงช่วยเสียงพ่อบอลนะช่วยเสียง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 พวกไอ้ปริ้นพวกสักก็ไปเลยก็นะจ้ะตังตาบอลตังตังกองใช้เนี่ยกองใช้ยำตั้งสกปรกอ่ะโอ้ตัดต่อริงเลยจังนะตังตามบอลสั่งยังประปุ่นมองนำ5เคียงต้องพระราชนะสมเด็จเลยมาโดนเต้นเอาแน่สเตย์สิปึ่งต้องสตาร์มาปอนให้ยมพรับกลายติงกลายติงไหลน่ะหยดลุ้ยนะให้บ๊อบโอน่าแต่เมียนลุ่มเบิร์ดฟานี่ไอ้ลุกลงลายบ้านนี่บ๊อบโอน่าเนี่ยอัมบาสปานี่บอมโอนาดาข้างขึงกระโอบไอ้มินลวกก็ลวกขนมในบ้านแกทุ่นเนี่ยนี่เนี่ยนะคือแกอัมบาสปานี่คือโยตัดเฟิร์สกับละอ้อเลยมวยไปแกช่วยบอมโอนะอัมบาสปานี่โยตัดเฟิร์สกับละอ้อเลยมวยกำจัดน้ำเอาสไปบองซ้อยสไปบองต้นละอ้อเลยมวยบ่แล้วนั่นจ้ะให้ขย่อมมันมินลวกเตะแกช่วยนะขย่อมมันลวกเตะบองสำลันตายบ่าวสั้นจีบอมโอนะเลยขนมชาติอ่ะอ๋อจ้านายเมนอ๋อนายตะเลมาซ้อมมาเนี่ยอ๋อโอเคอ๋อนายจังตะเลอ่อนอาคุณรัชนาเปิ้ลอติชนเชิญไปเปิ้ลมีตานี่จังខ្ញុំអត់មានលក់អំបើស្ប៉ានេះទេបងប្អូនមើលឲ្យហើយខ្ញុំអត់មានលក់ទេសម្រាប់បងប្អូនណាដែលលក់គ្រឿងកោបមានលក់អំបើស្ប៉ានឹងអាចលក់នៅក្នុង live បានបញ្ជាក់ជូនណាបងប្អូនអាចលក់នៅក្នុង live នេះបានបញ្ជាក់ជូនបងប្អូនណាចាគូស៊ីញ៉ាំទៅធ្វើតុងជាងនីតាសម្រាប់ចិត្តធ្វើតុងចឹងណាអញ្ចឹងបច្ចៈជួយបងប្អូនណាអំបើស្ប៉ានេះធ្វើ scrap ល្អលេខ1វាជំនួយស្បាយបងប្អូនតុងបាត់ស្នាមសហ្មងលឿនហ្មងណាអំបើទៅដោះគោអាហ្នឹងគឺអំបើទៅដោះគោអញ្ចឹងអំបើស្ប៉ានេះបងប្អូនខ្ញុំមានលក់ទេបច្ចៈហើយបច្ចៈទេខ្ញុំមានលក់ទេបងប្អូនអាចរកទិញតាមចាអរចនាណាអូនសុំទោសអតិជនច្រើនណាបើមានណារចនារចនាសុំទោសបើអតិជនច្រើនពេកទៅអញ្ចឹងបងប្អូនអ្នកលក់គ្រឿងកោបដែលមានលក់អំបើស្ប៉ានេះអាចលក់នៅក្នុង LINE ខ្ញុំបានបញ្ជាក់ជូនណាអាចលក់នៅក្នុង LINE ខ្ញុំបានទឹកខ្មុំអីមិញគ្រប់ត្រមែនទឹកខ្មុំទឹកខ្មុំអាម៉ៃទឹកខ្មុំអាម៉ៃអត់ទេឲ្យអ្នកដែលលក់អំបើស្ប៉ាហ្នឹងអាចតម្លាក់លក់ក្នុង LINE ខ្ញុំបានអូខេទេបងអ្នកផ្សេងណាបើយើងអត់មានលក់អីបងប្អូនអ្នកលក់គ្រឿងកោបនឹងចូលក្នុង LINE ខ្ញុំលក់បានអត់អីទេលក់បានណាខ្ញុំមានលក់ទេទឹកខ្មុំក៏ដូចគ្នាដែរអ្នកចង់លក់ទឹកខ្មុំលក់ក្នុងនឹងបានព្រោះអីខ្ញុំមានទឹកខ្មុំឯងហើយម្សៅបល័យម្សៅបល័យបងប្អូនមានលក់ម្សៅបល័យលក់ក្នុង LINE ខ្ញុំបានលក់ចុះប្រេងអូលីវលក់នៅក្នុងនឹងបានគ្រឿងសំធ្វើ scrap score បល័យបងប្អូនអ្នកមានលក់រូបមន្តណាមានអ្នកដែលមានផលិតគ្រឿងសំហ្នឹងអាចលក់នៅក្នុង LINE ខ្ញុំបានណាខ្ញុំសូមแชร์សិនតោះแชร์ប្រាប់បងប្អូនแชร์ជួយแชร์ជួយแชร์សិនបងប្អូនណាជួយแชร์សិនដើម្បីវិញ្ញូឡើងច្រើនខ្ញុំចាប់ដើមបរិញ្ញាបងប្អូនណាបងរៀនបងប្អូនធ្វើ scrap score បល័យចា៎បងមានបងប្អូនណាមានចង់លក់ក្នុងនោះលក់ចោះអត់អីទេលក់មកស្លាញ់ណាអត់អីទេលក់បានមកស្លាញ់សូមជួយแชร์ប្រាប់ដងសិនបងប្អូនណាជួយแชร์ប្រាប់ដងសិនแชร์ម្នាក់5ដងដើម្បីឲ្យបានវិញ្ញូរំច្រើនអ្នកដែលចង់ចេះធ្វើ scrap score បល័យឲ្យគាត់ចូលមើលឲ្យគាត់រៀនធ្វើទាំងអស់គ្នា scrap score បល័យពេលបងប្អូនចេះបងប្អូនអនុវត្តបងប្អូនអាចលក់ណាធ្វើ scrap score បល័យលក់ទៅស្រីអ្នកសុនបងមានលក់អីគឺជួយក្លែកប្រាប់ផងថាបងមានលក់អីបងដាក់ថាមានលក់លេខទូរស័ព្ទគេដឹងមកលក់អីគេដឹងទិញអីណាចាបងលក់អីបងបញ្ជាក់គេដឹងឲ្យច្បាស់ផងចាចាដូចពីនួនអញ្ចឹងក៏ដាក់អញ្ចឹងណាតោះឥឡូវយើងแชร์សិនណាបងប្អូនជួយแชร์ម្នាក់5ដងឥឡូវយើងแชร์ខ្លួនឯងសិនតោះចាខ្ញុំแชร์ខ្លួនឯងសិនអញបើប្រាប់ផងអូខេតោះខ្ញុំแชร์សិនបងប្អូនណាខ្ញុំแชร์សិនแชร์5ដងបងជួយแชร์បងជួយแชร์ជួយแชร์ម្នាក់5ដងសិនបងសំឡាញ់ណាចាស្ដាប់ចិត្តแชร์បងแชร์ណាដើម្បីរៀនចឹងណាបានឃើញច្រើនទៅហេមកទាំងអស់គ្នាណាដល់ចិត្តតោះតោះแชร์បងណាแชร์ជើងជិះរួមទៅស្កបលៃអាចធ្វើព្រឹងឯកបានឲ្យធ្វើលូបបានលុយទៀតហ៎ឃើញបងចឹងណាឃើញបងធ្វើព្រឹងបលៃបានហើយអាចដាក់លូបបានទៀតងល់បាយហ៎តើបងជួយแชร์សិនបងជួយแชร์សិនបងជួយแชร์សិនបងជួយแชร์ឡើងវិយសិនប្រាំ7តែចាហើយតោះជួយแชร์ឡើងវិយសិនបងប្អូនណាបើឡើងវិយយកបរិញ្ញាបត្រនេះមកសួរលហូនការបរិញ្ញាបត្រដល់ពេលមក
ពេលបរិញ្ញាបត្រគាត់អត់បានមើលទេដល់ពេលហើយគាត់រហូតទៀតហើយតែដល់មកខ្ញុំបរិញ្ញាបត្របងណាខ្ញុំបានកុហកទេខ្ញុំធ្វើតាមសន្យាហើយតែគ្រាន់ថាបើសិនមិនយឺតតិចតោះអូខេបងប្អូនជួយシェアសិនតោះជួយシェアសិនបងប្អូនតាំងលឿនលឿនតោះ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 ជួយシェアបងប្អូនជួយシェアតោះតោះបងប្អូនជួយシェアសិនណាជួយシェアសិនស្ដាប់ចិត្តតោះសៀងបងណាសៀងបានច្រើនទៅយើងបានឃើញអត់គ្នាបងណោះគួរតើបានអ្នកមើលច្រើនហ្នឹងគាត់តែមិនទាន់បានរៀនហ្នឹងថាខ្ញុំមកបរិយាទៀតណាចាំមើលជួយសៀងតាប់ចិត្តតោះនេះម្សៅបល័យស្វះបងណាស្ងួតច្រើនម្សៅបល័យស្ងួតចាហើយស្ករសខ្ញុំស្ករសយកទៅអស់មកតោះឥឡូវបងប្អូនត្រៀមតោះជួយシェアសិនបងប្អូនជួយシェアសិនចាអានេះស្ករសបងប្អូនចាក់ហើយមកចាក់ទុកស្អីទៀតអានេះដាក់ស្ករសសិនអត់ទទួលទេសមាជិកសំណប់ចិត្តមកណាសំណប់ផងជាអត់ទទួលសមាជិកទេសំណប់ចិត្តតោះរូតឈៀងលេងអបងដាក់ឈ្មោះគេបងខ្ញុំអត់ទាន់បានថតប្រហោះប៉ុន្តែបច្ចៈជួយមកសិនមិញចាស់អានឈ្មោះបាត់ឈ្មោះច្រើនណាអត់មានឃើញឈ្មោះអាជីមកអាមេហៀងវាចូលម្នាក់50 50គាត់ឃើញណាមើលកដាសសម្រាប់ជួនមើលមានទៅណាប្រម៉ូមកវិញម្ដងទៀតមើលព្រោះអីបាត់ណាអត់មានលើឈ្មោះអាជីមកមេហៀងអញ្ចឹងបានន័យថាបាត់មកកដាសឈ្មោះសម្រាប់ជួននោះបាត់មកកដាសបងប្អូនជួយシェアសិនបងប្អូនតោះជួយシェアម្នាក់5ដង5ដង5ដងណាចាសមាជិកមកតម្លាក់លេមានអីលក់អីសមាជិកមិនមកតម្លាក់លេលក់ស្រែសមុទ្រគូស៊ីអីណាមានលក់អីម៉ោងនេះម៉ោងបរិញ្ញាម៉ោងបរិញ្ញាធ្វើសាប់បល័យមិនមែនម៉ោងរស់ស៊ីទេមិនសមាជិកមកតម្លាក់លេទេតោះប៉ុន្តែសម្រាប់បងប្អូនដែលចង់លក់អំបិលស្វាមកអីអាចលក់ក្នុងនឹងបានតោះជួយបងប្អូនជួយシェアសិនតោះជួយシェアឡើងវិញសិនបងប្អូនបាននេះមកបើបរិញ្ញាស្រាប់ស្គាល់បល័យអានេះគឺសសណាកោសតោះជួយシェアបងប្អូនលឿនលឿនតោះនេះនេះបងប្អូនណានេះរត់ឈ្មោះឃើញបងតេហ្មងមកគាត់តម្លាក់លេខទៅបងគាត់តម្លាក់លេខចាតោះនេះជួយシェアសិនបងប្អូនជួយシェアសិនឃើញខ្ញុំ error ទៀតហើយបាល់យកធុញណា error រហូតធុញមែនទេធុញអរបស់ជួយシェアមកជួយシェアណាប់ច្រើនជួយシェアតើបងតោះシェアបានច្រើនញ៉ាំបានច្រើនអ្នកណាបងណាតោះជាសិនសាមតឹងជាបងណាអឺស្កាត់ស្កោបល័យនេះបងអាចយករៀនហើយធ្វើឯកបានយកលក់ក៏បានទៀតណាបើកាត់ជាអាជីវកម្មបានខ្លួនឯងមានស្រួលមែនតើស្ដាប់ចិត្តណាអញ្ចឹងសុំបងទាំងគ្នាជួយសែណាព្រោះកណ្ដាលបងជួយសែទេអ្នកចូលមើលតិចអ្នកចូលមើលតិចពួកខ្ញុំប្រហែលពីពីដងបងអញ្ចឹងចូលឲ្យមើលបានច្រើនគ្នាទៅយើងនិយាយម្ដងគឺឲ្យហ្មងអញ្ចឹងណាបងហ្នឹងហើយតែខ្លះពេលខ្ញុំជួយសែបងជួយសែម្នាក់ប្រាប់ដងណាចាໃສ່ປើណាបងប្អូនណាកុំតម្លាក់លេខទូរស័ព្ទណាខ្ញុំកុំតម្លាក់លេខលក់ណាម៉ោងនេះមិនមែនម៉ោងលក់ស្រ័យគូស៊ីមិនមែនម៉ោងលក់អីទេអញ្ចឹងសមាជិកកុំតម្លាក់លេខម៉ោងនេះគឺម៉ោងបរិញ្ញាធ្វើស្រាប់ស្គរបល័យបញ្ជាក់ជូនណាម៉ោងនេះគឺម៉ោងបរិញ្ញាធ្វើស្រាប់ស្គរបល័យសមាជិកណាចែកចាយហាមតម្លាក់លេខលក់អត់ឲ្យលក់ទេសូមមើលម៉ោងសូមមើលពេលសូមមើលឲ្យដឹងពេលវេលាកាលៈទេសៈផងតោះបងប្អូនជួយសៀងបានខ្ញុំចាប់ផ្ដើមបង្ហាញរូបប្រមូលគ្រឿងផ្សំដែលត្រូវមានតែបច្ចៈជូននេះមួយស្កាប់អអំបាស្វានេះបច្ចៈជូនណាខ្ញុំមានលក់ទេអំបាស្វានេះបងប្អូនយកធ្វើស្ក្រាប់គឺល្អលេខ1បច្ចៈជូនណាអំបាស្វាបងប្អូនយកទៅធ្វើស្ក្រាប់គឺល្អលេខ1សម្រាប់ចិត្តណាបរិមាណគឺដាក់មកសំរុំអត់អីទេមិនបាច់កំណត់ទេសម្រាប់ចិត្តបេឡាបរិមាណគឺមកសំរុំអត់មានកំណត់ដាក់ប្រមាណប្រមាណប្រមាណទេណាគឺដាក់មកសំរុំនេះអំបាស្វានេះបងប្អូនអាចរកទិញបានតាមផ្សារអូឡាំពិកតាមផ្សារអូសីតាមគ្រឿងលក់គ្រឿងកោបណាគឺរកទិញបានងាយងាយណាតោះសៀងបងប្អូនណាសៀងឡើងយូរច្រើនជាងនឹងទីបានខ្ញុំបរិញ្ញាបត្រឡើងទិញបាត់ដែរមុខដូចម៉ែទេព្រោះមួយអីបងប្អូនចាញ់ពេលដែរអត់បរិញ្ញាឆាតមកអីផងអ្នកខ្លះខំទៀតថាកុហកមិនមែនអត់បរិញ្ញាអីដល់ពេលបរិញ្ញាហាត់សៀងក៏មិនសៀងផងហ្នឹងហើយត
Ta xe cầm xe ai phỏng. Nói vừa thấy chẳng có đang hay chẳng có hiểu thương hiển thị bị đau mà chẳng có nát chẳng. Chẳng nhận miên phê phải đến chờ đau ông ôn á chà. Chẳng xong bị chạy chui xe. Hay ta 124 xe nè. Hay nè xe ta 124 xe nè ông ôn á nhộ. Bị chạy chui nè hai. Bông ôn đã nhóm đặt lên ghế mà phoan phi phoan là lá bông xe đã chặt đây chào. Nhưng vậy mến á. Và ta nhóm rô mục nè chạy bao mà phoan phi phoan là lá chênh mục mà. Nên nà kê lên ghế chạy bao mà phoan phi phoan là lá. Nên là cái lên tay lên gãy cho nàng phong phí phong là nở nở gì. Ta bảo phải riêng ở lụa đô, miên mụn bó đô xin ai ập xe tì. Ta thật ta, dù một phong là lá, nhỏ cho nàng phong là lá xe đại chào. Ta rô mụn đây cho nàng mọc chênh mọc. Nên là đây cho nàng phong phí phong là lá nở. Tỏ dù. Nó ngoài. Chụm niên. Ta bảo tha. À lâu ní phải riêng ập riêng ập xe tì. Hay cho nhóm miên tất kết phải riêng ạ. Nâng. Dì mẹ. Tỏ, nhưng dễ chăm chăm bọn ấy chà. Nè, muối đi một hình chào chào tí ấy. Đặng mấy khơi mấy khơi nhảy chăm chăm bọn. Hai xe mát chắc ham mà tỏ lẹ lên lụt đâu lụt đuôi ấy ná. Ở mình lụt đâu lụt đuôi ấy ní hề. Mày mau lụt đâu lụt đuôi ấy. Mà sao mấy lại lụt ai bông. Mà sao mấy á, nhầm rô mụt. Xe mát chắc đang khơi xây ai bọn. Mà sao mấy lại lụt ai bông làm ha. Kê khăm mắn là vô bi cái bông này cho tôi được lại khăm mắn kê. Tệ tò mặc nhầm chăm rồi bông chăm bỏ vô xây. Cách vô. Thế ta công lua khiêm chui lua bong làm hát. Bao giờ là reply kia chát mà bong chát chát hỏa bao đấy. Ất đây, Ất đăng vô, đăng sạch ca, đăng dây xong hả? Ất chê mơ bê liên, chê mơ là sát. À kê lua ai bong làm hát ấy, ai mà làm vật đám như là bao giờ đấy. Ất chê hỏa xin hai lua đông ra chê phai phần này đấy. Cắt vô. Thế là cao thác công lê, công lua. Khiêm chui lua bong làm hát, khiêm chui lua bong làm hát. Chán mà khiêm mà bong, chán mà khiêm anh chán tờ lử. Mà canh chán chê mà. Mình đăng anh khóc, mình đăng cả làng sắc, mình đăng bếp liếc, mình đăng xây ác, đăng anh sao mà. Cắt vô. Nạp á, bọn đăng anh mến. Ta bỏ xe nát. Xe phạm đông, xe làm đông, sạp chết mà. Dương mà mơ bị thấy cơ cắm cơ bởi lại bóng nát. Thơ lên của này hói thơ lụa bàn lồi thiệt. Nó chân anh không bồn. Nè chân anh. Hai bà em cho anh em mơ trốn lên đại xe trốn. Hồ bán mơ trốn cái này. Mà mơ tàn tích xe tàn tích nhau một bộ áp đâu trời tiết. Thay nhau phải hiển thiệt. Cái nhé. Bà mình bê trốn bóng nào mình bê trốn được bao nát. Trong chui xe có anh sạp chân nát. Chân phiền một đâu cứ dương chọc tàn một đâu sạp chân nát. Tỏ hai mình phải bóng ôn. Nè. Nghĩ sư còn là xe con xe phèm đâu con làm du mà khăn em mà khé khăn em làm du mà khé khăn em khé nhưng phải điền một cô nhé chà ai đây nhưng mà chạy chú nhé sao má chơi em mà không bắn lụi để nâng để phèm mà hao mau phải điền đang mau phải điền đại hướng bông nam pha mà sao mày toàn bạc khỏng hay môi tiết đây nhưng mà chạy chú nhé sầm rap bom ô để miền tây không sốt ai lụi được long lai bàn màu tiết từ lệ lây tiết niết ra nim sạ ma chất sầm rác kho mà chiết ham tụng lệ lệ lụa ấy kê nhóm ban phải đến sẽ kha sờ lá không ban phải đến ở che mưa đang bị say ở che mưa tê mau phải đến tập prap cục ấy à mau phải đến ở miền mà lụa đô đang này nhỉ ở miền đằng mau đằng pe lụa đô đằng mau phải đến đằng mau ấy không mau lụa say nắng ta bông ôn nè đã miên lụa bớt pha nè ai lụa được không lai đi bàn bông ôn nè chốt đã không cổ em à mau lụa mau đô mau phía để đăng mau đăng bê không không cái đau chết hướng bông làm pha mà sao mẹ con bắt chai hề mau tự đám như bông làm pha khăn chừng ai chứ đó ai nè lụa ai bông làm pha sống khăn khăn bông khóc cứ quát tự đám như chát mau bông sống lành rất sai mà sao mẹ này chát với con sao chát xuống lụa dây nỉ ẩm ba spa bao nè, ẩm ba spa ní, nhọ miên lụa tê bàn tay vi chỉ rung muốn first scrub lò này mùi, tóc ban du mà sờ lại sờ nạp chặt, bàn chẹt nè, scrub score phần lấy ní cứ tóc ban du, tóc ban rọc thẻ, ắt ai thêm bao nè, bàn chẹt chu nè, ẩm ba spa hai rung muốn scrub score phần lấy đặt thêm bằng riêng bao ôn ní cứ first tóc ban du, bàn tay. Khoan đã phê đã bỏ con tục dư tới vì hiện thể bỏ vì ạc sổ hề. Bà chạy chú nè. Bỏ vì ạc sổ đôi thua hai thông mây tê.
ប៉ុន្តែគឺគុណភាពគឺប្រើបានធម្មតាប្រើបានធម្មតាណាអញ្ចឹងបងប្អូនមើលអំបោះនេះឲ្យហើយបៃលននោះណូហ្គោក្បាលឲ្យស្អាតប្រកាច់មកខំមិនកូរ៉ូណាកូរ៉ូណាក្បាលឲ្យស្អាតប្រកាច់មកហូដកអស់មកកន្លងមកបរៀនបេនេះអារំបានសូរីបាល់ស្អីលើកយូបេប៊ីស្អីនេះឲ្យលើកមួយនេះនេះចាលើកយូធូបនេះឲ្យលើកហែលើកមួយនេះសិកាលើកតានេះឲ្យលើកឲ្យលើកមួយនេះនេះលើកនេះលើកបាត់ឲ្យលើកបាត់ឲ្យលើកបាត់ហ្នឹងគាត់មកចាញ់ហ៎ហើយលើកមើលអារំបានយកនេះអាចេះសូរីខ្ញុំត្រូវតែមួយនេះគេសូរីអូជាសូរីអូបាទអាមួយនោះវាមានសិជីវធម៌ល្អល្អណាវានិយាយវាដឹងយើងខឹងវាសូរីយើងអូខេហ្នឹងហើយតាអូខេបងប្អូនចាំបងសេអូខេតាបងប្អូនជិតគ្រប់ហើយមួយខែខាងនេះមួយខែខាងនេះមួយខែចាប់ដើមតែផ្ដើមឡាយអាចាប់ពីចាប់ដើមបរៀនចាប់ដើមបន្លាយចាចាប់ដើមបន្លាយមួយខែគេបន្លាយខាងនេះមួយខែខាងនេះមួយខែចាប់ដើមបន្លាយខ្ញុំឡាយ1 2 3 4 5 6 7 8 9 10 11មិនដាក់ទូរស័ព្ទឡាយ11ទូរស័ព្ទបងសំឡាញ់ឡាយ11ទូរស័ព្ទបងសំឡាញ់ណាអញ្ចឹងតបខមមិនបងប្អូនអស់ហេបញ្ជាក់ជូនណាតបខមមិនបងប្អូនមិនអស់ទេខ្ញុំឡាយ11ទូរស័ព្ទណាឡាយ11ទូរស័ព្ទតោះអូខេបងប្អូនព្រមបិទកណ្ដាកតឥឡូវនេះទី1អីអត់តងគុំមកខេផងអត់ប្រាប់ទេអត់ទេអត់ទេអូជ្រែកបងប្អូនឡាបងឡាអូខេគំឯងគំឯងវិញមកអូជ្រែកបងឡាបងឡាតោះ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 អូខេតោះឥឡូវហើយតោះស៊ូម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 ឥឡូវខ្ញុំប្រាប់ក្នុងមន្ទីរ1បងណាបន្លែមាន2ប្រភេទទី1សម្រាប់មុខទី2សម្រាប់ខ្លួនឥឡូវបងប្អូនខមមិនមកចង់ដឹងមុខឬចង់ដឹងខ្លួនចង់ដឹងមួយណាបងខមមិនអស់កាលាបងប្អូនមួយចាចង់បានរូបមន្តសម្រាប់មុខឬក៏ចង់បានរូបមន្តសម្រាប់ខ្លួនចង់បានមួយណាតោះតោះចង់បានរូបមន្តស្ក្រាប់ស្កោបន្លែស្ក្រាប់ស្កោបន្លែមាន2ប្រភេទទី1សម្រាប់មុខទី2សម្រាប់ខ្លួនឥឡូវនេះបងចង់បានរូបមន្តសម្រាប់មុខឬក៏សម្រាប់ខ្លួនខមមិនប្រាប់អូនមកមិនមកបងចង់បានរូបមន្តសម្រាប់មុខឬក៏សម្រាប់ខ្លួនខមមិនណាបងមិនទេបងអូអាឡាងលោកលូនណាចង់ដឹងនឹង2ឥឡូវយកតាំងពីបងនីដាលោកលូនណានីដាឥឡូវបងឈឹងបានរូបមន្តមុខឬខ្លួនចង់បានទាំងមុខទាំងខ្លួនអូលោកលូនណាលោកលូនណាគេតស្រីកង្វះមកលេងលក់ដូរមកលក់សម្រាប់ធម្មវេទទៀតឯនឹងមកគេបរិយធ្វើស្រាប់កោបល័យតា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 មុខខ្លួនមុខខ្លួនដល់មកយកមួយណាទៅមុខខ្លួនមុខខ្លួនស្មារតីគ្នានេះយើងយកមុខបែកកដាខ្លួនបែកកដាទៅណាឥឡូវយើងកាត់សេចក្តីសិនយកមុខឬយកខ្លួនចាឥឡូវយកមុខណាយកមុខណាព្រោះឥឡូវយកមុខណាបងប្អូនយកមុខណាមុខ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 យកមុខមុនណាអឺមុខមុនណាយកមុខណាអូខេមុខណាមុខណាធ្វើស្កាត់ស្កោបន្លៃសម្រាប់មុខងាយងាយអត់មានច្រើនមុខទេស្បែកមុខបងប្អូនស្អាតម៉ត់រលោងភ្លឺចាមុខណាយកមុខណាម៉ាន់នេះអត់មានតម្លាក់លេខលក់អីណាអូនណាជំរាបសួរគ្នាខ្ញុំសមាជិកសមាគមធម្មជាតិអីណាអូនណាបាត់ណាកុំម៉ាន់នេះកុំមកតម្លាក់លេខលក់អីណាមកបរៀនណាអូនណាមកនេះមកបរៀនហាមតម្លាក់លេខលក់សមាគមធម្មជាតិអត់ទទួលទេបើតម្លាក់គ្រប់សមាជិកហាមលក់តែលក់បានសម្រាប់តែបងប្អូនដែលមានអំបោះស្ប៉ាអ្នកមានអំបោះស្ប៉ានេះលក់បានអ្នកមានតែក្មុំសោះលក់បានអ្នកមានម្សៅបល័យលក់ក្នុងនោះបានអ្នកមានវីតាមីនវីតាមីនអីក៏ដោយឲ្យតែវីតាមីនមុខវីតាមីនអើខាងមុខនេះលក់បានអ្នកមានស្ករសលក់បានចា៎តែអ្នកមានប្រេងអូលីវលក់បានចា៎អ្នកមានប្រេងអូលីវលក់បាននៅក្នុងនោះប៉ុន្តែសមាជិកសមាគមធម្មជាតិហាមលក់តាខ្ញុំលក់បានស្ករសអីស្ករសលក់បានច្រើនទៀតឲ្យស្តុកលក់ស្ករសអាឲ្យលក់សាឲ្យលក់ខូស៊ីអាឲ្យលក់ស្ករសហើយតាអូខេឥឡូវខ្ញុំបរៀនមុខណាមែនណូយកអាខាងយើងមិនសមមិនមកខាងតាខ្ញុំបរៀនមុខមុនខ្មូកាន់ចា
ខ្មុំមិនចាំចាំមកបងឥឡូវចាំមកបងឥឡូវបងបងនេះមិនច្រាកកណាចាំនេះចាំចាំចាំលីចាំហើយចាំគុំលីមួយអូខេបងបងជ្រាបមិនច្រាកកខ្ញុំហៅមួយមួយហើយងាយស្រួលបំផុតរូបមន្តស្កាត់ស្កោបន្លៃសម្រាប់មុខគឺងាយស្រួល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 ខ្លាំងហ្មងឯងកັບសេរីស្រួលកັບសេរីបងហ្នឹងឯណាណាស្រួលជាងគេគឺស្កាត់ស្កោបន្លៃណាមកមានញ៉ៃញ៉ៃអត់មានច្រើនណាគឺស្រួលមែនតើចាំបងធ្វើលក់ទៅមែនហើយហ្នឹងថាស្អីចាយើងជួយសម្លេងណាឯងចាញ់យកមីក្រូយើងមកហ្មងអត់មីក្រូតាតាបងប្អូនទី1ត្រៀមបាច់តតត្រៀមហើយណាត្រៀមហើយឬនៅសម្រាប់ចាក់អូខេរាប់ countdown តា countdown10អូយ9បានបងបាច់បោះវាតាអូខេទី1ទី1អំប៉ាតុងកាយបងប្អូនតាតែអំប៉ាតុងមែននេះហ្នឹងយកតែសឹកអំប៉ាតុងមកយកសាច់អំប៉ាតុងមកបងណាចាសាច់អំប៉ាតុងទី1អូខេទឹកដៅអូនខ្ញុំផងបាទអូនផងខ្ញុំទឹកដៅអូនអូនខ្ញុំផងទី1សាច់អំប៉ាតុងទី2ម៉ាសៅបន្លៃស្ងួតនេះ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 សៅបន្លៃតែសុំយកអាសត់បងប្អូនណាសុំយកអាសត់ណាម៉ាសៅបន្លៃសត់ណាម៉ាសៅបន្លៃសត់ទី3ស្រួលជាងគេស្រួលរណាបងអើយស្កសចាស្កសហើយទៅឆ្កែបាយទៅធ្វើហើយទៅឆ្កែបាយរកបានទេបងហើយម៉ាន់មកទៅម៉ាន់3មុខអ្ហ៎2 3ហើយ3មុខទី4ចុច3ទឹកខ្មុំនេះទី4ទឹកខ្មុំសតស្រួលជាងគេស្រាប់កោបន្លៃអាមុខហ្នឹងឯងស្រួលជាងគេទី5វីតាមីន A វីតាមីន A កណ្ដាលឲ្យតែវីតាមីន A បងយកប្រភេទណាក៏ដោយដែរក៏បានដែរណាវីតាមីន A វីតាមីន A សម្រាប់ចាក់វីតាមីន A ស្រួលជាងគេបងគ្មានអាស្រួលជាងគេគឺរកតែបងយកអាលេខ1ឯងបងយកល្អជាងគេណាខ្ញុំយកប្រភេទល្អជាងគេណាយកប្រភេទល្អជាងគេប៉ុន្តែបងធ្វើស្កាត់ស្កោដាក់មុខណាហាមដាច់ខាតអានេះណាដាច់ខាតណាព្រោះមុននឹងធ្វើខ្ញុំតែសួរបងស្រីខ្ញុំហើយបងស្រីខ្ញុំរងចាក់នៅប្រទេសថៃខ្ញុំសួរគាត់ហើយគាត់ថាដាច់ខាតណាហាមមកយកនេះទៅលៀបមុខណាដាច់ខាតមួយទៀតប្រេងដូងប្រេងដូងបងប្អូនណាខ្ញុំបញ្ជាក់ជូនបងប្អូនហើយបើសិនជាបងធ្វើ scrap បងធ្វើ scrap បងដាក់ប្រេងដូងបង scrap ហើយឧទាហរណ៍បង scrap ពេលថ្ងៃ scrap ហើយសម្ដៅចេញនៅថ្ងៃណាប្រយ័ត្នជន់ទឹកដូងទឹកដូងបញ្ជាក់បងណាបញ្ជាក់ជូនបងប្អូនហើយប្រសិនជាបងប្អូនអត់ប្រើប្រេងអូលីវទេតែបងប្រើប្រេងដូងបើសិនជាបង scrap ហើយដល់ត្រូវថ្ងៃគឺជន់ទឹកដូងទឹកដូងហើយទាំងមុខទាំងខ្លួនអញ្ចឹងហាមដាច់ខាតណាប៉ុន្តែប្រេងដូងបើសិនជាបងប្អូនយកប្រេងដូងបរិសុទ្ធណាបងយកទៅលាបមុខបងយកទៅលាបខ្លួនស្អាតស្បែកបងភ្លឺរលោងស្អាតណាតែហាមត្រូវកម្ដៅថ្ងៃបញ្ជាក់ជូនបងប្អូនឲ្យហើយអ្នកធ្វើខុសរូបមន្តបងប្អូនណាជួងមើលដើមបញ្ជាក់ជូនឲ្យហើយតោះអត់មានវីតាមីនមុខអត់មានសំណើមមិនសំណប់ចិត្តបញ្ជាក់ណាបើបងដាក់វីតាមីន A អត់សំណើមទេពេលបង scrap ហើយស្បែកបងស្ងួតណាស់បញ្ជាក់ជូនណាពេលបង scrap ហើយគឺស្បែកបងស្ងួតណាស់អញ្ចឹងរាល់តែពេលបង scrap ណាសូមបងប្រើដាក់វីតាមីន A ដើម្បីស្បែកបងមានសំណើមណាអឺហើយជួយខ្ញុំបានប្រកាសទឹកខ្មុំនៅមិញនៅហ៎1 2 3 4 5ទឹកខ្មុំសត់បងទឹកខ្មុំសត់ខ្ញុំបានប្រកាសនៅមិញហើយតែមានទឹកខ្មុំណា1 2 3 4 5មុខទៅបងតា5មុខឯណាតា5មុខឯសំណប់ចិត្តណាចាតា5មុខឯងាយៗណាសម្រាប់ឥឡូវខ្ញុំសម្រាប់រូបមន្ត scrap ខ្លួន scrap ខ្លួនណាដល់តែ1ឯងចានេះដល់2តាឥឡូវខ្ញុំសូមរូបមន្ត scrap ខ្លួនអូខេបងប្អូនហើយអស់ហើយណា
รวยหายนะรวยหายแล้วดาวสตาร์ทคลุนมาดองนะโอเคอ่ะโอเคบ่าหายทำมันโอเคบ้างเวกกันปุ่งก็กัดสั่นปุ่งก็หกคุ้มสี่ล้อนะโอเคหายนี่บอกว่าดาวสตาร์ทคลุนนี่นะหายนะบ่บ่หายโอเคทำมันโอเคโอเคโอเคอัดไอออนปาดไอ้ยอัมปาอักกัดโดยขุดชมาปาดขุดชมามันกัดคลางสำหรับเจ็ดนานาไอ้ตีอัมปาอักกัดคลางโดยขุดชมาสำหรับเจ็ดห้าห้าคอมมันโอเคนะหยุดดาสครับสครับล้วนไปเนี่ยนะโอเคให้เนื้อโอเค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 ส้มเผาแม่เตี้ยโอเคหยุดดาสครับล้วนไปนะดาสครับล้วนได้ดาวเวียหยุดเพื่อหยุดอันหัวได้บางโอนมือนะอันนี้จ้าโอเคประกาศหายจากมุมจ้างอันนี้ดูประมวลให้แต่ตัวมากคือยังเราแบบฝึกนะโอเคให้เอาให้นะต่างมดมันกัดได้มาดองเตี้ยบอกโอเคจะส่งยังนำมาดองเตี้ยบอกนะยังหาบอกมาดองเตี้ยให้ยังไปเจาะหายเรื่องเพลงเอาเลือกเพลงดองไปกับใบบอมโอนเผยเขาต่างเรื่องประมวลสครับสกอร์ปนไลโอเคพ่อเสียแผงดองพ่อเสียแผงดองไปบอมโอนกับมาตอนต้องเสียแผงดองพ่อเสียแผงดองสั้นบอมต้องเสียแผงดองสั้นเสียบ้องเสียต้องเสียแผงดองสั้นบ้องสุนัยต้องต้องเสียแผงดองสั้นบ้องสุนัยมาโฮมาต้องเสียแผงดองสั้นยมหัวดับดับยมจับดาวมังหันต้องเสียพรำดองสั้นบ้องสุนัยเสียแผงดองสั้นบ้องสุนัยนะเสียช่วยเสียแผงดองสั้นต้องช่วยเสียแผงดองสั้นบ้องสุนัยโอเคมวยปีใบต้องตีมวยสัตว์อัมพาตุ้มตีมวยสัตว์อัมพาตุ้มตีมวยสัตว์อัมพาตุ้มตีปีสกอซ่อเยอะสกอซ่อมองนะเยอะสกอซ่อตีปีสกอซ่อตีใบวิตามินเอตีใบวิตามินเอตีบุญตะขมุนตีบุญตะขมุนนอกก็สู่เอาติ่งบัลคัดอ่ะบอกว่ามีหลุมบัลคัดลูกอ่ะก่อนตีแปรมไม่ตีบุญตะขมุนนะตีบุญตะขมุนตีบุญตะขมุนตีแปรมหายจังเลยไอ้ไอ้เลยตีแปรมมาสายปุ่นไล่สดมาสายปุ่นไล่สดมาสายปุ่นไล่สดบ้างนะมาสายปุ่นไล่สดมาสายปุ่นไล่สดบ้างนะมาสายปุ่นไล่สดโอเคบองตัวนั้นนะตัวนั้นนะบองโอเคตัวนั้นเสียแผงดองบองเสียแผงดองต่อเสียพรำดอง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 สำหรับจัดต่อโอเคตัวนี้นะอันนี้ดูผมมดสครับสำหรับมุกจ้ะโอเคบองตัวนี้นะเสียแผงดองเสียบองสำหรับเสียแผงดองพ่อบองนะเสียแผงดองพ่อโอเคหายนะเจ๊ยังบองโอเคหายนะบ่หายโอเคยังทำมันโอเคยังเลือดแต่ดาสำหรับรูปหมุนคลุนไว้นะว่าไอ้มุกใส่คลุนใส่พอนะโอเคหายนะตกบานยูบันเชียช่วยบอกพอมวยนะรูปหมุนนี้ตกบานยูนะสำหรับจัดนะรูปหมุนนี้ตกบานยูปอนใต้เป็ดบอกพอตกยูเบียงแผลปอนตีเบียสอนมาเทียมเทียมตะกร้าตะไอ้มาตะกร้าโอเคตะกร้าเทียนมีปนังไงโอเคอันนี้มีปนตมไหมปัญเชียนะบอกนะคอมมันโอเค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 บ้างส้มปัญเชียรูปประมนี้ตกปานอยู่นะจังบาสันจีบอมโอนเพื่อให้ตกตู้ตะกอรถแต่บานอยู่บักอัดรวยสินะจ๊ะบาจังบักอัดรวยอัดทำไมนี่กันยมแผลบอมโอนหรือมวยจะยังแผลไหมนึกใครใครคลาใครบ้วนนะบองโอนตะดาเลยเมาไปมันเข้ามาตามปอบได้เยอะบองโอนได้หรอได้ชัวปัญหาหนึ่งอ่ะเป้มาไปดาเลยโจชนำเข้ามาปอบได้บองโอนล้างเข้ามาเนาะล้างเข้ามาอัดรวยยังไงได้ชัวอ่ะได้ชัวปัญหาหนึ่งอ่ะได้ชัวปัญหาหนึ่งอ่ะได้อ่ะมีเนี่ยได้อ่ะยงยงพอชัวปะได้อ่ะได้จ้ะรูปประมวลสครับก็ปลายปากกายนะปากกายบองช่วยบ้าง
បលៃស្រស់បងបើសិនជាបងប្រើបលៃស្រស់អត់បានយូរទេតាមមកទឹកខូចទេបងបើបងធ្វើប្រើបលៃស្រស់បានដូចគ្នាតែមកទឹកគឺខូចហើយណាអញ្ចឹងរូបមន្តនេះមកពីដាលើអត់ខ្មៅដៃហ្នឹងណាពូកែណាបងបើសិនជាអត់ខ្លាំងមែនតើអត់ខ្លាំងមែនតើណាបងថែមយ៉ាអ៊ូយ៉ាអ៊ូបងយ៉ាអ៊ូណាបងថែមយ៉ាអ៊ូពេលដែលបងខាត់ណាពេលដែលបងខាត់បងថែមយ៉ាអ៊ូទៀតពូកែណាបងថែមយ៉ាអ៊ូពីលើទៀតពូកែពូកែខ្លាំងអូខេដែរដូចគ្នាខ្ញុំដូចគ្នាដែរតោះអញ្ចឹងរូបមន្តនេះបញ្ជាក់បើបងដាក់លមៀតនេះណាអោះបល័យនេះណាគឺទុកបានយូររាប់ខែទុកក្នុងទូទឹកកករឹតតែល្អតែបើបងដាក់ពល័យស្រស់ទុកបានតែមួយអាទិត្យ5ថ្ងៃមួយអាទិត្យខូចហើយបងត្រូវរក្សាក្នុងទូទឹកកកណាតែវាអត់ទុកបានយូរវាឆាប់ខូចអូខេអញ្ចឹងតោះអូខេដាល់វាក្រាប់ពល័យស្កាប់ស្កោពល័យសម្រាប់ខ្លួនចាអូខេត្រៀមហើយណាអូខេត្រៀមហើយណាខ្ញុំបញ្ជាក់រូបមន្តណាតោះទី1អំបិលស្វាសម្រាប់បងប្អូនដែលមានអំបិលស្វាលក់អាចលក់នៅក្នុងឡាយនេះបានសៀ5ដងបងសៀ5ដងបងសម្រាប់ចិត្តសៀ5ដងសម្រាប់ចិត្តសៀ5ដងសម្រាប់ចិត្តសៀ5ដងសម្រាប់ចិត្តតោះនេះអំបិលស្វាបងសូមមើលរូបរាងហើយបងអាចខុសរូបរាងនឹងក៏បានណាឲ្យតែនេះឲ្យលាវិមឈ្មោះនេះបងប្អូនណាស្វាមៀលសអញ្ចឹងណាស្វាមៀលសអំបិលស្វាទឹកដោះគោអំបិលស្វាទឹកអំបិលស្វាទឹកដោះគោនេះរូបមន្តវាពិសេសល្អផុតជាមួយស្ក្រាប់ការដែលបងប្អូនធ្វើស្ក្រាប់កាហ្វេស្ក្រាប់អំបិលទុំស្ក្រាប់ស្ករបល័យស្ក្រាប់ទឹកឃ្មុំស្ក្រាប់អីក៏ដោយបងប្រើអំបិលស្វានេះគឺល្អលេខ1ណាល្អលេខ1វាជួយស្បែកបងប្អូនហ្នឹងគឺម៉ត់រលោងស្បែកបងម៉ត់រលោងហ្មងណាបងប្រើនេះស្បែកបងម៉ត់រលោងល្អណាស់តែប្រើសម្រាប់តែដងខ្លួនតែប៉ុណ្ណោះបញ្ជាក់បងណាមួយថ្ងៃប្រើម្ដងអូនឯងអាចមួយទឹកអូនឯងខាត់3ដងឬមួយទឹក4ដងអីអូន2ថ្ងៃប្រើម្ដងឬក៏ខាត់រាល់ថ្ងៃក៏ដីដែរអូនមកឆ្លាញ់បញ្ជាក់បងណាអំបាស្វានេះបើបងធ្វើស្ក្រាប់យកទៅលក់ហាមដាច់ខាត់ប្រើលើមុខប្រើបានតែខ្លួនតែប៉ុណ្ណោះអូនបបល័យកិនមាត់ទុកយូរឆ្អាតអេបងបានបងមរិកាបានបញ្ជាក់ណាសម្រាប់តែដងខ្លួនតែប៉ុណ្ណោះទីច្រឡំយកទៅដាក់មាត់បានហើយណាអូខេហើយណាទី1ហើយណាទី1អំបិលស្វាទី2ប្រេងអូលីវទី2ប្រេងអូលីវសម្រាប់ប្រេងបើសិនជាបងប្អូនធ្វើស្ក្រាប់ដាក់ប្រេងដូងបញ្ជាក់មួយទៀតណាសូមកត់ឲ្យច្បាស់បងសូមចំណាំឲ្យច្បាស់ប្រយ័ត្នខូចស្បែកលើដើមប្រសិនជាបងប្អូនប្រើប្រេងដូងក្នុងការធ្វើស្ក្រាប់ណាអូធ្វើស្ក្រាប់មកលាយសពអស់ហើយដាក់ប្រេងដូងចូលកោឲ្យសពហើយយកមកស្ក្រាប់ស្ក្រាប់ហើយពេលគេស្ក្រាប់ពេលព្រឹកណាស្ក្រាប់ពេលព្រឹកដល់ពេលថ្ងៃឡើងដើរអត់ពេលអានៅវិញទេដើរត្រូវថ្ងៃជួមលើដើមចាជួមលើដើមបងប្អូនណាបញ្ជាក់ជូនណាប្រយ័ត្នជួមលើដើមអញ្ចឹងក្នុងការដែលបងប្អូនធ្វើស្ក្រាប់ល្អបំផុតគឺបងប្អូនប្រើប្រេងអូលីវបងប្អូនប្រើប្រេងអូលីវល្អបំផុតបងប្អូនណាពួកអីមុននឹងខ្ញុំធ្វើគឺខ្ញុំសួរបងស្រីខ្ញុំមកហើយព្រោះអីបងស្រីខ្ញុំគាត់អ្នកធ្វើអានឹងលក់ផលិតអានឹងលក់ហ្មងបងធွာខ្ញុំគឺម្ចាស់រោងចក្រនៅថៃហ្មងអញ្ចឹងរាល់ប្រើអីធ្វើអីខ្ញុំសួរគាត់សិនថានេះវាល្អម៉េចម៉េចប្រេងដូងប្រេងដូងបរិសុទ្ធប្រើទៅវាល្អម៉េចម៉េចម៉េចគឺគាត់ប្រាប់ទាំងអស់អ្នកដែលមានកើតរើមណាអ្នកកើតរើមកប្រើប្រេងដូងបរិសុទ្ធយកទៅលាបក៏បាត់ដែរប៉ុន្តែគាត់ថាបើយកមកអប់ស្បែកមុខស្បែកខ្លួនវាស្អាតតែគាត់ថាត្រូវកម្ដៅថ្ងៃជួមមើលដែរអញ្ចឹងហើយអត់ឲ្យប្រើទេសូមឲ្យប្រើប្រេងអូលីវវិញណាអូខេកាត់ហើយណាទី2ទី3ដូចគ្នាដកកានេះចេញណារូបមន្តស្ក្រាប់ខ្លួនដកវីតាមីន A ចេញបើបងចង់ដាក់វីតា
chị Minh ơi có ban đai còn tay ở lôi chờ anh tịch bị chạy chôn á bà bong chẳng đai với chị Minh ơi có ban đai tay bị ở lôi chờ chẳng nhập đọa chờ của ấy chẳng ở spy miên sử náng cứ ai chùm nốt đai break ô liu chạ chùm nốt đai break ô liu bà chạ một bà ôn khoan chào con bong tặng chào bà bong tìm mùi ông bà spa tìm bì bì ô liu tìm bay tập mông tìm buôn mà sao còn lấy tìm pram sco so tìm pram mùi ông bà tùm ông bà nát tìm pram mùi ông bà tùm xong rác bà bà để mình lụa ông bà spa đi ăn lụa không đi bàn ông bà nát xong rác bà bà để mình lụa ông bà spa ăn lụa không đi bàn xong rác bà bà để mình tập mông sợ lụa ăn lụa không lại bàn nè bóp on miếng lụa lụa được bạn bóp on miếng lụa mà sao còn lấy ai lụa được không lai nhau bạn lụa mà sờ lạnh xe phải đo bóp xe phải đo không xe phải đo không ok lấy ba vẽ nhau thua bóp on mới nè ok tạc kìm ok mày ok tạc xe bóp xe phải đo là vẽ phơi nè xe phải đo bóp là vẽ phơi tạc ok không tạc kìm on on lớp scrap score phải lấy thôi hai mình đang chai chai vô hả? Vô. Dạ. Đấy hai chúng mình đang không mỏ. Đặng đặng. Tao bao bao chặt đai được quan bông. Đặng còn lấy sao bán ta bán vui ôn. Tao hơi chặt đai. Gọi trên mũi là bay đạn thơ chú thơ thì đầu tàu trắng bò bò nè tạc riêng đã biết thì mới biết thì mình ở thay ban ôn còn đây còn thay bị ôn rồi chờ đấy á ok chạm hỏi bò bò phải chạy chú nè bảo sân thì bò bò đã còn lấy sao tụi ban vô vậy rồi bộ môn này nè tầng ngôn gặp ra ban này không chơi gặp ra ban ra ban nó sẽ lành admin thoa ba khoa bong vụ ấy thoa mà chết sọt ở đây em bong ấy ok đi khá tiền chờ đi chạy không biết tăng bơ sở ở đây bánh chia hai bánh chia tiết bong ớt đã rồi bộ môn tam nhóm prác tục ban dù bong ấy hò con Monica bà chia hai bà chia tiệm bằng nè rồi của môn này nhóm pra bọc ôn ý cứ tục ban dù rọc hai mà sẽ là anh bọc ôn trong phương chứ ra đảm bây lụa cứ ở đây tê nè bọc ôn trong phương đảm bây tục lụa cứ mà sẽ là anh tục ban dù rọc hai thôi tê tay đồ phô ảnh tịch phô vi ạc sọc tê bê đã bọc ôn phương thư mấy cái nông lóng phê cả lạc hai của bọn nó cứ phô vi sọc sạc nè phô vi sọc sạc nè phần tay cơ bị ban cho đo chặt mà phay chà mà phay ngay láng tới cứ bị chặt đam phải qua hình cả mã gầy nè chặt đam phải qua cả mã bị ắt sọc thì tệ chà chạy tiệt chà ở đây liên tắc không mà đá bông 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 nè mẹ liên tắc không mà đá nè mơ bông ôn mơ hai nè liên tắc không mà đá tục tu tục co rất tài lọ xong nọc chặt mạng sọt nè tục tu tục co rất tài lọ bê bông ôn chỉ bán cho bông ôn vô đi ở hết mày chàng mày chàng bông ôn cam phơ khuôn phơ nó đo trên áo hơi phụ ấy ở bông ôn thua lúa phải chạy chung bông ôn mùi bà xanh chỉ bông ôn thua lúa xô bông ôn phải giá phải giấy nè phải giá kê dưa scrap mông tức ở con mông kê phải giá phải giấy anh thích bông xâm an trên áo nè bông ôn á khuôn xô bó ấy nâng á đo trên áo có mai sao sầm áp trên nhà áp bông tàn chân kia giật cạp một kê khôi một kê ở bị chôn một kê thì chê mua vậy nhưng vậy mang bông nát chà chân phải dạy ở khlang tinh nát chà bông ơ là miên lượng mà sai còn lấy bông ơ là miên lượng bờ spa bông ơ là miên lượng tập mông sắc ai lượng không đi ban bông nát chà ai lượng không lai tan mà sẵn anh chui xe không bông chui xe phép đâu thôi bông sẵn anh xe phép đâu không bông xe phép đâu không ừ nó bé nơi này bé thạp bình ấy thạp bình hành tập đi
ដាក់មកលម្អបងណាវិញខាប់ពេកសម្អាតចេញអស់បងប្អូនណានេះសម្អាតចេញអស់ពួកអីគេយកទៅស្ក្រាប់មុខគេយកស្ក្រាប់មុខហ្នឹងក៏បោឆ្កោតមុខគេណាអានេះខ្ញុំយកអំបិលសាច់ទេអត់យកអំបិលគ្រាប់ទេកាន់បានតាអត់បច្ចាក់ជូនណាបើបងយកទៅកាន់ក៏បានដែរអត់អីទេបងយកកាន់មិនសិនតែកន្លោះប្រខែគឺវាជួយឲ្យម៉ត់ម៉ត់បានល្អអញ្ចឹងណាអានឹងតិចនិចក្នុងការធ្វើស្ក្រាប់គ្រប់ប្រភេទទាំងអស់ដើម្បីអំបិលទុំវាម៉ត់ល្អបច្ចាក់ជូនបងប្អូនណាចាណាស់អូនប្រៃអូលីវអូនលក់គេលក់កន្លែងជួយក្អូបទឹកខានទៀតអូនខាប់ខ្លាំងខ្ញុំប្រាប់តិចនិចបងប្អូនណាខ្ញុំប្រាប់តិចនិចបងប្អូនឲ្យហើយអំបិលហ្នឹងបងប្អូនយកទៅកិនបន្ថែមណាច្បាស់ជាងហើយយកទៅកិនបន្ថែមគឺវាជួយឲ្យម៉ត់បានល្អវាជួយម៉ត់ខ្លាំងហ្មងម៉ត់បានល្អពូស្ក្រាប់អ្វីធ្វើអញ្ចឹងដែរវាអត់ខាតអឺយកចានកន្លង2ហ្នឹងយើងចែកទី1ស្ក្រាប់ខ្លួន1ស្ក្រាប់មុខខាត់ទុក20នាទីទៅ40នាទីបងសម្លាញ់បើសិនជាបងយកមកស្ក្រាប់នៅមុខបច្ចេកជូនណាបើសិនជាបងប្អូនយកមកស្ក្រាប់លើមុខគឺទុករយៈពេល10នាទីបានហើយបញ្ជាក់ណាស្ក្រាប់លើមុខតែ10នាទីបានហើយយើងទឹកចេញទៅតែបើស្ក្រាប់លើខ្លួនគឺបងប្អូនទុកកន្លះម៉ោងទៅ40នាទីអត្ថប្រយោជន៍អីគេសម្រាប់បងប្អូនស្ក្រាប់លើខ្លួនជួយបំបត្តិស្នាមបំបត្តិឲ្យខ្មៅបំបត្តិក្រិនឲ្យស្បែកសទន់ម៉ត់រលោងបំបត្តិសង្វាសង្វាកូនខ្ចីពូកែណាបញ្ជាក់ជូនណាសង្វាកងខ្ចីពូកាយណាស់បងសម្លាញ់ស្ក្រាប់ហ្នឹងណាសង្វាកងខ្ចីពូកាយ1ចាស្ក្រាប់នេះសង្វាកងខ្ចីពូកាយ1 2 1សម្រាប់មុខ1សម្រាប់ខ្លួនបញ្ជាក់បងណាស្ក្រាប់នេះសង្វាកងខ្ចីពូកាយណាស់មួយទៀតសម្រាប់អ្នកតងន់សម្រាប់អ្នកតងន់ណាគាត់យកស្ក្រាប់នេះទៅស្ក្រាប់រាល់ថ្ងៃក្លែងកក្លែងគ្នាក្លែងពោះវាជួយកុំឲ្យមានបញ្ហាក្អែកកក្អែកខ្មៅហើយការពារសង្វាបានទៀតបើសិនជាបងប្អូនដាក់ប្រេងច្រើននេះបញ្ជាក់ណាបងណាសូមស្ដាប់ឲ្យច្បាស់សម្រាប់អ្នកតងន់សម្រាប់អ្នកតងន់ណាស្ក្រាប់ស្កបល័យបងប្អូនដាក់ប្រេងបល័យប្រេងអូលីវច្រើនតិចណាដាក់ប្រេងអូលីវនេះច្រើនតិចហើយបងប្អូនយកទៅស្ក្រាប់ក្លែងពោះកលែងណាដែលបងប្អូនកំចង់ឲ្យឡើងមិនចង់ឲ្យឡើងសង្វាការពារសង្វាពេលតងន់បានទៀតការពារសង្វាពេលតងន់បានទៀតបងសម្លាញ់ណាបញ្ជាក់ជូនបងហើយខកខានទៀតអូនខាត់រីកទៅរីកទៅរីកឆោណាអូនរីកទៅរីកទៅអូខេបងប្អូនតួណាបងប្អូនណាតួណាបងប្អូនណាក្មេងក៏ប្រើបានទេបងអីទេខ្ញុំសម្អាតចេញអស់ពួកអីគឺយើងធ្វើស្ក្រាប់មុខបងណាយើងធ្វើស្ក្រាប់មុខត្រូវសម្អាតចេញអស់ធ្វើស្ក្រាប់មុខសម្អាតចេញអស ធ្វើស្ក្រាប់មុខស្រួលលួពួកឯងវិញទីងចឹងបានផ្លៃចំណេញហេចាំយើងយកគ្រាប់ចេញបងប្អូនចង់ខានទឹករៀងរាវជាងនឹងតិចក៏បានណាចាអូស្ក្រាប់ខ្លួនណា2ថ្ងៃប្រើម្ដង2ថ្ងៃប្រើម្ដងអីទេមកស្រឡាញ់តែបើមុខវិញ2 3ថ្ងៃធ្វើម្ដង2 3ថ្ងៃធ្វើម្ដងបានមកទឹកធ្វើ2ដងបានណាកុំឲ្យស្ដាងស្បែកមុខណាចាតែបើខ្លួនអត់បញ្ហាទេបងប្អូនណាចានេះយើងច្បាច់យកគ្រាប់ចេញណាត
Tại nhóm phải chạy chú bông ôn á. Bà xanh chìa bông ôn. First trap luôn. Bông ôn liên quan năng hát. Ai vô tập cân bàn. Vô tập cân năng mà xin tập lọc bàn. Ất ai gì. Tại bà phương một bàn bàn đấy ná. Phương một bàn tới cứ thấy chú bạch khổ. Chú bạch sạch đi chân. Vô tập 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 năng á. Chú bạch nhà này cạn cạn đi chân nhỉ. Số bông ôn sạp bạch tuôn á. À năng tịnh lên những ca first trap. Ôi chân lên. Ất khá bê. Tuôn ớt. Mình nghe bà bên này. Nè. Mà đau tiếp ông toàn ăn bánh. An phẫu, an là toàn ông nhầm lại đọc môi từ sắp á. Nhầm lại đọc môi từ sắp nhưng mà bạn an không bằng ông ôn nè. Thì thiện chung ông ôn á. Ất bạn an không bằng ông ôn nè. Cho bông ôn mơ tam nâng ông ôn á. Mơ tam nâng bông. Bà xanh chị bông ôn first crap luôn. Nè, phải phân năng á. Sao phải toàn con á. Chỉnh anh, trong chỉnh anh. Bông ôn đẹp first crap luôn trong chỉnh anh. Nè, phải phân năng nè. Thế em ta cái đau hao ấy á. Thế em ở rít hao ấy, vô tự cân đây. Vô tự cân năng mà xanh ta cả lọc. Chỉnh anh nè. Việc bán thằng sạch. Màu tiệt. Tay. Bà xanh chị bông ôn first crap mục. First crap một cách cứ trơi chỉ bắt chân ông nè chỉ bắt chân ông vô ta sạch sọt mỏ à cạp đấy nghe vô chân ông ở đây đặt thằng cạp ba nè phố ta vô thử đặt được crap một bàn tay bờ crap luôn ok mặt vô chân nè từng ông đấy nghe vô ta cân đồng dân nè đặt tập hai điện đặt tập hai tiền á cân đồng dân nè mặt lèo mặt lèo nè bông ôn á mặt lèo hay chỉnh ảnh điện scrap luôn cứ chỉnh ảnh này chả ta cắt đau ôn bông ôn á đặt ta cắt đau ôn chả thế chàng tiết nhầm gì mà đau tiết đâu bông ôn á nhầm chàng tiết nhầm gì mà đau tiết bây bông ôn khá tốt mà bông ôn khá tốt này ăn đi vô tập cân bàn thôi scrap luôn mà phần lại nó khay nhá bán thịt bẹt bát bông ổn chắc mà nhung prap ha để khan khan prap rèn đông nè bông tham vi tâm có khan trẻ bông thuốc đặc rèn đông đại bông khát hai phai sắp tại cai mau làng chuông pria trâu thui mạch tờ nhá chắc mà nhung prap hai thọ thịt bẹt tịt đặc nè thọ thịt bẹt bông tịt nè chắc mà ha prap tiêu bông nát scrap ha để khan prap rèn đông ta scrap hai đá trên đồng nào thằng ai chuông đông đâu mày mẹ nhóm che thành giấy ấy của nhóm ba xua bông thoa nhóm hai còn đẹp thở lật ảnh đang lụa mỏng rung chạy chắc mà nhóm prap hai prap tiết scrap ấy cả đau ấy ham prap bền đông ham prap bền đông ông bố nè tay nè prap bền đông scrap nắng lụa prap ta kênh đời không mà sơn này chạy mình đá trên đồng nào thằng ai ok prap ta lõ nè bà phết bệnh đông bò để sau đó sẽ bày bò ngọt rửa lông ra nè bàn tay bà sân chỉ đặt scrap ở first scrap hay đặt bệnh đông á vô đặt scrap hai bò đào ra gặp đào thứ hai choam đông đông mày ok bò văn thao vi tâm bò hở scrap đi với nhau bò scrap pi ngay mà đó mình chui ban khác bò nhóm bạn miền mà sân căn nói đây miền sân căn đấy nào bọn miền mà sân căn chỗ đây bao giờ phía bọn miền mà sân căn nhóm căn là bao phôn mơ mỏ ăn vót sập rạp cá phớt sạc luôn bây nhóm giấy chứ nhé mà đón tiên bao phôn á bao phôn là toàn sầm rạp bao phôn đại miền bẩm nón trong phớt sạc luôn để khuôn ai nhé bao phôn là miền bẩm nón trong phớt sạc luôn để khuôn ai sầm rạp sạc luôn sâu ta phải toàn ao chìm đánh nhé bông ôn phơ tam nhóm chùm nánh nè phơ tam nhóm prác chùm nánh nè nì ông pa túng bông ôn cũng dùm pa khóa nè dùm pa sạch ông pa sạch bông ôn dùm mà đạn hông ní màu đạn hông chạp bay mùi màu nè chạy tất cả đau chồn chạy tất cả đau chồn chùm ngoài viên rít thèm mà màu tư tram túc pi màu tram ngoài rít chôm
cô ở sắp vô tờ cân không xin tờ cà lọc nè vô tờ cân không mà xin tờ cà lọc chạy chung bộ nè vô tờ cân không mà xin tờ cà lọc ok vô tờ thay đủ bốn xin xin tờ chùm lệnh nè nè kìa tầng sạch tầng tắt nó cứ vô tờ cân đâu chẳng bóng bàn bao chờ nó ập bạch sạch đi vì chùm lệnh bón tay bà xin chỉ bóng thua scrap score bật lấy xâm rạc mục rút bổ môn xâm rạc mục cứ trâu tệ xuống vô à ca ăn chênh ca nó cứ thở tệ chùm bát vô chênh nhỏ vô tệ tắc sập vô tệ tắc sập hơi thở bởi giác bởi giác điên coi các chênh nhỏ vô chênh nhỏ nên xâm rạc tắc thang chứ mất khắc lăng đến tệ khá ra ôn chân bạc bóng chênh ảnh rồi bóng thua vô print đô mờ make up ឲ្យ lâu ចេញ Android ព្រៀ thọt ទៀត កុំ ប្រើ អស បង អូន ខ្ញុំ មិន មែន ចេះ តែ និយាយ ទេ កុំ ឲ្យ សោះ ប្រេង ដង ចេះ ប្រើ ត្រូវ អី ណា ប្រើ ត្រូវ ជួន មើល ដើម ញ៉ាំ តែ ប្រេង ដង មក យក ទៅ លាប សក់ វា ល្អ វិញ អញ្ចឹង ណា ហើយ ហាម ឲ្យ ដាក់ ឲ្យ ប្រេង ដង មក យក ទៅ លាប សក់ គឺ ល្អ វិញ អញ្ចឹង ណាโอเคบ้องๆตัวนี่นะมั้ยนะมั้ยบ้องๆตัวนี่นะวิธีធ្វើ scrap ឲ្យចំណាញ់ណាវិធីធ្វើ scrap ឲ្យចំណាញ់គឺខ្ញុំបានប្រាប់បងប្អូនហើយហើយខ្សែគឺខ្ញុំសុំសម្រាប់សុំទៅកក់សក់សុំទៅ honeymoon សុំទៅ holiday ហើយខ្ញុំអស់ holiday ហ៎អា honeymoon holiday ស្អែកអត់ជួបមុខខ្ញុំក្នុង live ទេសុំសម្រាប់ហើយចាកក់សក់ចេញម្ដងសក់ខ្ញុំកាលាខែខ្ញុំកក់អីតែមកជុំមុខខ្ញុំស្អីហើយទៅណាហើយធ្វើអីរីអាម៉ៃអូ my god ដាច់ណាស់អត់ចាំទេអេឯងចាំឯងចាំមេតអេអញមេអត់ឯងខ្ញុំកុំមេអូនអត់ទៅកក់សក់ទេបងប្អូនជឿថាសក់ខ្ញុំកាលាខែកក់ម្ដងឈប់សិនបងប្អូនណាឥឡូវនេះខ្ញុំសុំចិបាច់7តុបឲ្យបងប្អូនមើលសិនណាហើយខ្ញុំប្រាប់បងប្អូនបដាបដាបន្តមកខ្ញុំនឹងណែនាំរូបមន្តខ្ញុំនឹងបង្ហាញរូបមន្តម្ដងទៀតណាអូខេខ្ញុំសុំចិបាច់ឲ្យនេះឲ្យសិនព្រោះគាត់ថតមួយថ្ងៃមែនទេហើយខ្ញុំនឹងប្រាប់វិធីសាស្ត្រធ្វើ scrap ឲ្យចំណេញខ្លាំងជួយបងប្អូនម្ដងទៀតណាឥឡូវមានបងប្អូនប្រហែលអ្នកដែលគិតថានឹងធ្វើ scrap លក់មានអត់ក្នុងនឹងហើយបងប្អូនចង់ដឹងរូបមន្តធ្វើ scrap ឲ្យចំណេញអត់ចង់ដឹងរូបមន្តធ្វើ scrap ឲ្យចំណេញអត់គ្នាយើងស្រាប់ជិះ stock លក់ scrap ហ្នឹងហើយហើយលើហ្នឹងយូរនេះហើយមិនលក់គឺគឺមិនលក់អត់យាកលៀងចាំប្រាប់រូបមន្តធ្វើ scrap មកផងចាំតិចបើកំពុងប្រែអងកំពុងប្រែអ្នកមានតៃពោះអេតៃពោះអ្នកមានតៃពោះប្រាប់អងផងសែប្រាប់ដងបងសែផងសែសែ live pay ផងបង pay គូស៊ីនេះជា live pay ផងបងសុខខ្ញុំបានធ្វើ scrap ថ្មីរូបមន្តថ្មីថ្មីជួយបងចាបងឡាយខេមកដើម្បីទូបានរូបមន្តសម្រាប់បែបធម្មជាតិតែបងណែបងឡាយខេវាក្រោយខ្ញុំបង្ហាញធ្វើ scrap សក់ចារូបមន្តធ្វើ scrap សម្រាប់សក់ជូនបងអូនម្ដងចាយើងស្ប៉ាសក់បងសៀបងសៀសៀប្រាប់ដល់ឡាយខេផងបងសៀប្រាប់ដល់ឡាយខេស៊ីផោះចាំខ្ញុំបង្ហាញរូបមន្តសម្រាប់រូបមន្តអបសក់ជូនបងអូនម្ដងបងអូនមកអ្នកចង់លក់បងអូនប្រហែលអ្នកចង់លក់អូខេអញ្ចឹងចង់រូបមន្តធ្វើ scrap ចំណាញ់ណាខ្ញុំប្រាប់ហើយនោះណាតែស្ដាប់អត់តាន់គឺប្រាប់ម្ដងទៀតណាចាំខ្ញុំប្រាប់ម្ដងទៀតអត់ចាំខ្ញុំចង់ស្អីហែវាចាំតើសួរអាប់អេអូខេតោះឥឡូវប៉ែប៉ែទទួលម្ល៉េះពីខ្ញុំឥឡូវខ្ញុំឲ្យបងស្រីខ្ញុំជួយសម្រួលធ្វើអានឹងឲ្យហើយអស់ខ្ញុំសូមប្រាប់ពុកប្រមន្តសូមទឹកលាងដៃមកមកទេប៉ុន្តែអានឹងយើងអូននេះប៉ែនេះតាខ្ញុំឲ្យបងខ្ញុំធ្វើអានឹងមកហើយខ្ញុំសូមប្រាប់រូបប្រមន្តសម្រាប់ការធ្វើ scrap គ្រប់ប្រភេទឲ្យតែ scrap scrap អីក៏ដោយឲ្យតែ scrap ណាគឺបងធ្វើបានចំណេញច្រើនចាគឺបងអាចប្រាធ្វើឲ្យចំណេញណាកុំឲ្យខាតតោះនេះអំបិលទុំណាបញ្ជាក់ជួរបងប្អូនណាអំបិលទុំចាគឺបងយកអំបិលសាច់បងយកអំបិលសាច់មកដាំទឹកក្តៅ
ណាបងចាក់បងដាក់អំបិលទុំក្នុងចានដៃមួយមកណាបងស្ដាប់អូនណារូបមន្តធ្វើស្ក្រាប់ឲ្យចំណេញខ្លាំងម្ដងទៀតបងណារូបមន្តធ្វើស្ក្រាប់ឲ្យចំណេញខ្លាំងអូខេបងទិញសាក់អំបិលសាច់ណាបងទិញអំបិលសាច់មកចាំនេះបងចាំនេះលីងដៃសិនៅប្រាក់បងប្អូនកាយវិការអីផងអីផងអូចាញ់អ្ហ៎អូកូនមកស្កែនដៃដែរសិនញោមស្កែនដែរស្កែនដាក់ចេញខ្លួនឯងទៀតតាដាក់ចេញនេះអត់មានតាអូខេបងតាតាតាបងហេងឆាតចូលផេសសំណប់ចិត្តខ្ញុំមកដឹងតំណាងចែកចាយខាងណាខាងនេះទេអត់ដឹងទេខ្ញុំមកតលេខម៉ាយខ្ញុំបកកាន់មកស្គាល់ផងម៉ែអត់ស្គាល់លេខម៉ាយទេតាបងហេងឆាតចូលផេសតាអូខេខ្ញុំសូមប្រាប់វិធីធ្វើ scrap ឲ្យចំណេញខ្លាំងចំណេញខ្លាំងលើការប្រើប្រាស់អំបិលទុំបល័យស្រាអូនទៅបានយូរសំណប់ចិត្តបល័យស្គួតអូនទៅបានរាប់ខែបងប្អូនត្រូវប្រើអំបិលសាច់បច្ចេកជូនណាអំបិលសាច់សៀវប្រដងបងសៀវប្រដងសៀវប្រដងណៃភ័យផងអំបិលសាច់បងទិញមកប្រមាណគីឡូបងគិតតើបងចង់ធ្វើប្រមាណគីឡូបងយកមកដាក់ក្នុងចានដៃបងចាក់ទៅក្នុងចានដៃមួយមកស្ដាប់ឲ្យតាន់ណាបន្ទាប់បងដាំទឹកក្តៅប្រយ័ត្នប្រយែងខ្លួនឯងមកណាចាក់ទឹកក្តៅប្រយ័ត្នប្រយែងយ៉ាលៀកចាបងដាក់ត្រាំក្នុងទឹកក្តៅបងយកឈើយកវែកយកអីជ្រុំវាជ្រុំចូលមកវាបែកឲ្យវារីកបងត្រាំទុក1ម៉ោងឬ2ម៉ោងណា2ម៉ោងទៅបងត្រាំទុក2ម៉ោងឲ្យអំបិលបងរីកណាឲ្យអំបិលបងរីកបន្ទាប់មកបងត្រូវត្រៀមមានម៉ាស៊ីនកិនទឹកក្លុកណាបងត្រៀមម៉ាស៊ីនកិនទឹកក្លុកទៅរីកឲ្យបងតោមកណាប្រាប់វាកិនទៀតប្រាប់មកអស់ហ្មងបងអត់ទុកទេណាបងដួសមកបងកិនម្ដងកិនម៉ាន5វែកឬក៏មួយចានណាបងដួសមួយចានបងដាក់ចូលក្នុងម៉ាស៊ីនកិនទឹកក្លុកមានទឹកបន្ថែមពីលើទៀតចាក់ទឹកបន្ថែមមកជ្រោជៀនមកបងកិនបងចុចកិនទៅកិនទ្រូទ្រូទ្រូហើយទៅស្អីទ្រូហ្នឹងណាគ្រូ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 បងកិនទៅកិនឲ្យម៉ត់កិនតអស់មួយចានដៃហ្នឹងកិនទៅហើយបងយកវិធីនេះទៅធ្វើ scrap ម៉ែចំណាញ់គ្មានបាត់សាច់អំបិលមកអេអេអត់បាត់សាច់អំបិលទេមកអេគឺអត់បាត់ទេទៅទាំងអស់ចំណេញម៉ែចំណេញគឺចំណេញខ្លាំងហើយណាចំណេញខ្លាំងហ្មងមួយទៀតប៉ុន្តែបើបងចង់ធ្វើ scrap មុខណាអត់ឲ្យធ្វើវិធីហ្នឹងទេតិចយកវិធីហ្នឹងធ្វើ scrap មុខបានទេបងណាដាច់ខាតហ្មង scrap មុខគឺបងធ្វើរីមិញចឹងណាបងយកសាញ់អំបិលទុំត្រាំជាមួយទឹកក្តៅអត់ទេម៉ាក់សូដាយើងយកសាច់អំបិលសាច់មិនមែនអំបិលគ្រាប់ទេណាយកអំបិលសាច់បងប្អូនណាធ្វើស្ក្រាប់កាហ្វេធ្វើស្ក្រាប់ស្ករបល័យលក់គឺប្រើអំបិលសាច់អត់ប្រើអំបិលគ្រាប់ទេបងអត់ប្រើអំបិលគ្រាប់ទេគឺប្រើអំបិលសាច់ណាបើបងធ្វើស្ក្រាប់មុខគឺធ្វើឲ្យខ្ញុំមិនអញ្ចឹងច្បាច់ឲ្យបែកហើយច្បាច់បែកហើយអូច្បាច់ឲ្យចេញសាច់ឲ្យហើយសងកាក់ចេញសងកាក់ចេញអស់បងណាសងកាក់ចេញអស់ឲ្យទុកឯងព្រោះឲ្យត្រូវរើសចេញអស់កតិចសបអីហ្នឹងរើសចេញអស់ប្រយ័ត្នឆោតមុខគេណាបងណាប្រយ័ត្នឆោតមុខគេស្នាប់ចិត្តបញ្ជាក់ជូនបងប្អូនឲ្យហើយចាចាំបងប្អូនតាន់ឯណាជួយแชร์ផងបងប្អូនជួយแชร์แชร์5ដង5ដងស្នាប់ចិត្ត5ដងណា5ដងជួយ Like Page ផងបងអើខ្ញុំកំពុងរកវិធីធ្វើ scrap សម្រាប់អបសក់ចាសម្រាប់អបសក់បន្ថែមទៀតជួយបងប្អូនណាអូនីដាអត់កំណត់ទេដាក់មកសំល្មមដាក់មកសំល្មមអញ្ចឹងណាចាចាំទីឲ្យនៅអូនស៊ីមូឲ្យនៅចាំទីបងប្អូនណាខ្ញុំលេរូបមន្តធ្វើ scrap មកជួយបងប្អូនមុនគេហើយខ្ញុំសូមនិយាយជូនបងប្អូនមុនគេណាសម្រាប់ scrap មកចាសម្រាប់ scrap មកយើងធ្វើលក់យើងធ្វើម៉េចណាខ្ញុំណែនាំថាត្រូវធ្វើម៉េចដាក់កឡម៉េចទៅទិញខាងអូឡ িম ពិកម៉េចដាក់ម៉េចជូនបងប្អូនណាងាយសំណាក់ចិត្តមុខរបងងាយផុសលក់ទៅអូមកខ្លង20000ឬក៏30000 40000អញ្ចឹងទៅមកសំរងកំលក់ថ្លៃពេកវាគេជេរ
លក់មកសំរោមចែកគ្នាប្រាស់ទៅពួកអីស្ក្រាប់ស្កបល័យប្រើល្អបំផុតសម្រាប់អ្នកតងន់ប្រើល្អបំផុតសម្រាប់អ្នកឆ្លងតរេហើយល្អមកសែតហើយនឹងបាល់តុងច្បាច់ហើយនឹងអីមើលមើលយកជំនាញយកអីមកផងបងប្អូនមិញកាត់តង់គ្រប់គ្នាណាគ្រឿងផ្សំបងប្អូនកាត់តង់គ្រប់គ្នាណាប្រេងផ្សំគ្រឿងផ្សំគ្រឿងផ្សំកាត់តង់គ្រប់គ្នាណាតើបងជួយសៀមផងបងជួយសៀមម្នាក់5ដង5ដង5ដងសម្រាប់ចិត្តឲ្យគាត់ឲ្យលឿនតិចមកអីខ្ញុំមានធ្វើស្ក្រាបកាហ្វេតាមរូបមន្តសាមុនអតីតជនប្រាប់ថាល្អប្រាណណាស់មេអូមកឆ្លាញ់មកសែតស្ក្រាបកាហ្វេបងប្អូនចេះធ្វើគ្រប់នេះគ្រប់គ្នានៅស្ក្រាបកាហ្វេងាយងាយជាងគេស្ក្រាបកាហ្វេហ្នឹងបងប្អូនល្អបំផុតក្នុងការបំបត្តិសម្បាស្ក្រាបស្កបល័យខ្ញុំបរៀននេះក៏បាត់សម្បាដូចគ្នាដែរល្អលេខ1ម៉ែល្អបំបត្តិស្នាមទៀតបងប្អូនតួងគ្រប់គ្នានៅរូបមន្តតួងគ្រប់គ្នានៅបាទតើអ្នកធៀបមេកណ្ដាលខ្ញុំប្រកាសម្ដងទៀតណាចាំយក7តុំមកខ្ញុំនឹងជួយបងប្អូនមើលហ្មងណាអូខេអូខេអត់អំប៉ាមួយគីឡូដាក់ទឹកប៉ុន្មានលីត្របងម៉ាសម៉ាល្មមមិនរាយមិនរាវមិនខាប់បងសំណាញ់អូខេតោះអញ្ចឹងធៀបមេកណ្ដាលបងខ្ញុំហៅឲ្យកក់មកណាតោះធៀបណាសៀប្រាំដងផងបងប្អូនសៀប្រាំដងផងតោះសៀប្រាំដងផងសៀប្រាំដងផងសៀប្រាប់នេះហើយអូខេត្រៀមអូខេតោះតោះតោះបងប្អូនតោះទី1ស្ក្រាបមុខណាសូមស្ក្រាបមុខអូនគេអូខេសមាជិកហាមតម្លែលេងលក់តម្លែលេងអីអត់មានលក់លួយនឹងហ្នឹងឯងតោះទី1សម្រាប់ចាប់ត្រៀមខ្ញុំប្រកាសម្ដងទៀតឲ្យខ្ញុំលេងរូបមន្តនេះណាតោះឥឡូវស្ក្រាបមុខណាអត់តន់ទេអូនអត់តន់ទេបងនៅទេបងនៅទេបងអូខេត្រៀមណាម៉ែខ្ញុំគាត់ហូប3ថ្ងៃធ្វើទុកដល់ថ្ងៃទីហូបមួយថ្ងៃពីរគ្រាប់ធ្វើទុកទៀតអញ្ចឹងតែជីគាត់លែងឈឺហើយអខាន់ណូណូសូណាអូនអ្នកខ្លះធ្វើទុកមួយខែពីរខែ3ខែអូនធ្វើទុកអូនបន្ថយក្រោយតែជីនឹងណាអូខេតោះស្ក្រាបកាហ្វេធ្វើហើយហើយចេះចេះល្អប្រាណណាស់ចេះអូអស័យស្ដាច់ស្ក្រាបកាហ្វេស្ក្រាបស្កបល័យល្អដូចគ្នាមួយយ៉ាងម្នាក់អីគាត់ថាស្ក្រាបស្កបល័យណាអក្រិនហើយនឹងអាអត់អត់ខ្មៅបកែបកែណាបញ្ជាក់បងណាស្ក្រាបស្កបល័យអាចខ្មៅតាមដៃអាចរុយតាមដៃណាបកែណាថ្មីថ្មីដាក់ទៅលឿនណាបាត់លឿនណាស្ក្រាបស្កបល័យហ្នឹងណាបញ្ជាក់ជូនណាហើយតែបើថាស្ក្រាបកាហ្វេសង្វាបកែលេខ1តោះទី1រូបមន្តសម្រាប់មុខប៉ានេះនេះមកនេះតកមុំសតស្កសអំបាសាច់អំបាតុំអំបាតុំអំបាសាច់វីតាមីនអបល័យស្រស់អបល័យស្ងួតម្សៅបល័យស្ងួតម្សៅបល័យសតអូខេបងតន់នេះណាតន់ណាបងតន់នេះណាក្រាបមុខអូខេរូបមន្តមុខណាអូខេហើយបងតន់ឯណាទី1ទឹកខ្មុំសតចាំមួយថ្ងៃទៀតខ្ញុំបរិញ្ញាបត្រស្កាកាហ្វេម្ដងទៀតសម្រាប់ចិត្តទី1ទឹកខ្មុំសតទី2ស្កសទី3អំបាសាញ់អំបាតុងទី4ម្សៅបល័យសតទី5វីតាមីនអបថយគ្រាប់អស់សិនណាបថយគ្រាប់អស់អូខេតនេះណាអញ្ចឹងឬប្រមូលស្ក្រាបស្កបល័យសម្រាប់មុខមានតែ5មុខទេមានតែ5មុខទេសំណុំចាស់មានតែ5មុខទេ
luôn hai nữ. Ok to đấy nè. À lâu ní xong to đá rồi bà môn scrap score bà lấy sạc luôn. Ok ớt bông bón đá scrap luôn quay nhé nè. Ok ớt ok bà ok ớt đá scrap luôn mà đón ấy nè. Scrap luôn miệng bà mộng nè. Scrap luôn miệng bà mộng. Scrap mộng miệng bà mộng ấy nè. Bà lấy sạc bàn con tay tụi bàn dư xin nắp chặt rút của môn nít tụi bàn rọc hai liên mà sao mà mô ôn ọt miên bà đi má này ôn liên mà sao mà mô một khí ôn liên mà sao mà mô một khí nè bố nhu mọt đông nhu thuốc nhu mọt miên bà đi má bà đi bà đi kì nhu đạc mà sao mà mô khí mà sao mà mô của bà tụi lọc nhu chẳng ôn chẹp thông năng scrap luôn miên bà mục scrap bê scrap mục miên bà mục mơ mục à scrap luôn miệng bói mộng ok bóng bón chăm á nha chấm nông của má cứ bóng bón liên tam mà xong rồi mộng của anh nhóm tử lọ bán miên liên đặc hầm nọt thăm phân đi phân đi hề nhưng mà đôi chông khơi chông khơi cái miên tử lọ này đặc mán đi mà khá nhận chơi nhỉ xong bây giờ nhóm thua chi mà đây chắc nhóm miên đạo liên đi mà má nó chúng ta vô đã vô mà đây chúng lo cho ngọt nhóm ăn chỉ đặc thóng năng bón ăn chỉ đặc thóng năng thì mê sư bố ô liên khiêm pra hà lọ nà con chênh chê con chênh chê ô sạch sư bố ô liên. Ok, à lâu đó nẹ mục sạch mà tất phở ban mà đo ngay sạch chật bằng chế bọc nè rút bổ môn scrap mốc nẹ đài miên mục sạch mà tất phở ban tay mới đo ngay bán nẹ đài miên mục khẽ đôi nhông sạch bay mục khẽ chê mình chư đôi nhông nè hổ ngay thay nè ui xa mục mùa đừng kê lai kì thuyền được á bóng on sạp tòa đi nè scrap mốc mà tất nẹ mốc sạp vỡ ba mà đong tê nẹ mốc scrap vỡ ba phi đo là bay đong. Ok là đó scrap luôn á cặp tòa nè bóng scrap luôn á yes good scrap luôn bói mốc bóng xe bóng xe phép đong xe phép đong lại thay phong bóng xe phép đong lại thay xe phép đong lại thay xe phép đong lại thay nhưng rồi đủ muốn thêm mấy dư bóng bóng tiệt scrap luôn miệng bói mốc tí mùi âm bơ spa xâm rắc âm bơ spa đại bóng ôn vô tập phương scrap cứ lo lại mùi scrap luôn á bóng ôn phở âm bơ spa mai lọ spay bóng là mọt mọ nè spay bóng là mọt thay xôm pra âm bơ spa vô nè xôm pra âm bơ spa trong ca phương scrap cứ phương spay bóng mọt mất lều mất xa mò nè ok tôi đấy nè ẩm bơ spa nè spa mía sò nè ẩm bơ spa mô tôi đã khơi spa nó thì ẩm bơ cô thì ẩm bơ là thở gầy nè ẩm bơ spa ok xâm rác bóp ô đã miên lụa ẩm bơ spa ai lụa không lai đi bàn trẻ chú nè xâm rác bóp ô đã miên ẩm bơ spa lụa cứ ai lụa được không đi bàn à ra tôi và to bán ở đây có cầm liệt buôn mau ở đây gì cầm ai ta hộp sải hai ta hộp cà phê ban này ta hộp sải hai pi mau bay mau buôn mau hộp cà phê ban ở đây thì số buôn mau là ở nè ok ông con to đấy nè mấy ông pha tôm tạt khmong score so mà sao còn lấy vitamin E mới tiết thế vi vitamin E mới tiết ông pha spa pi tăng luôn thế thì tăng luôn cái lái luộc hương cái ô làm bánh ô xay miên sẽ nạp chặt nè cái lái luộc hương cái ô xay ô làm bánh miên sẽ nạp chặt nè chắc bóp ô làm miên luộc hình hương xong đi ai luộc không đi bàn nè cứ ai luộc không đi bàn ok nè miên luộc bớ spa luộc không đi bàn tặng tìm mùi tìm phi bình ô liu bình ô liu miên số ăn, à, khiêm, nguồn chờ lại,
ហេខ្ញុំនិយាយខុសបងប្រាប់ខ្ញុំតិចម៉ាសៅល្មៀតស្ងួតម៉ាសៅល្មៀតអេបល័យបងប្អូនខ្ញុំខុសឲ្យមានប្រាប់ខ្ញុំមេម៉ាសៅបល័យនេះម៉ាសៅបល័យនេះម៉ាសៅបល័យស្ងួតសក់យកសក់ណានេះ1 2 3 4 5ស្កសទី5ស្កសបងទី5ស្កសអឺសោចាអត់មានប្រាប់គ្នាទេខមានប្រាប់គ្នាទេសោចា1 2 3 4 5ផលតុំ1 2 3 4 5 6ទី6 7តុំទី6 7តុំទី6 7តុំទី7វីតាមីន A ទី7វីតាមីន A សៀបងសៀ5ដងបងសៀ5ដងសៀ5ដងឡៃខៃផងបងសៀ5ដងឡៃខៃផងសំណប់ចិត្តសៀ5ដងឡៃខៃសៀ5ដងឡៃខៃសំណប់ចិត្តទី7វីតាមីន A អូខេតួនបងណាតួនឯណាតួនឯបងណាតួនឯណាតួនណាអូខេអត់អូម្សៅបល័យធ្វើខ្លួនឯងល្អណាបងនេះម្សៅបល័យណាបងធ្វើខ្លួនឯងបងហាខ្លួនឯងល្អណាបងសុខបើយើងខ្លាចតែទិញគេអត់សុខណាទៅអត់ខ្ញុំខ្លាចតែទិញអត់សុខដែរនេះខ្ញុំចេះតែខ្ញុំស្ដាប់បុគ្គលិកនេះឲ្យកម៉ូតលោយម្លេះខ្ញុំខ្លាចតែអត់សោះផងនេះនិយាយមែនអូខេណាបងបងតន់ឯណាធ្វើខ្លួនឯងល្អណាបងម្សៅបល័យហ្នឹងធ្វើខ្លួនឯងហ្មងអូខេតន់ឯណាអូខេអត់វីតាមីនអត់ឯងដាក់ប៉ុន្មានក្បាច់កាន់តែច្រើនកាន់តែល្អសូមនិយាយរឿងវីតាមីនតិចតន់ឯណាអូខេណាអូខេតន់សូមនិយាយរឿងវីតាមីនសម្រាប់អ្នកពពោះសងួនតិចពេលនេះនេះបងមើលនេះណានេះវីតាមីន A នេះវីតាមីន A នេះប្រេងអូលីវសម្រាប់ម៉ាមីកំពុងពពោះអូខេណាតនឯណា Yes ស្កាប់ស្កាប់ខ្លួនក៏ដាក់ស្កសអបងប្អូនណានេះខូស៊ីញ៉ាំពីកំពុងធូរឬដងបានបានច្រើនហើយដងគីលីបាន 50% ឆ្លាញ់ផលិតផលសម្រាប់ធម្មជាតិដាលីនថៃឡោះគំងយកគូស៊ីមកសម្រាប់ម៉ាមីដែលកំពុងតែពពោះសូមធ្វើយ៉ាងណាដាក់វីតាមីន A ឲ្យបានច្រើនហេតុអ្វីសំណួរសួរថាហេតុអ្វីហេតុអ្វីបានតែពេលខ្ញុំពពោះខ្ញុំធ្វើស្ក្រាប់ស្កលបន្លៃឲ្យខ្ញុំដាក់វីតាមីន A ឲ្យច្រើនការពារសង្វាក់ប្រើតាំងពីតំនល់លើកខែទី1ណាតាបញ្ជាក់ជូនណាសម្រាប់ម៉ាមីកំពុងពពោះបងប្អូនធ្វើស្ក្រាប់ស្កលបន្លៃប្រើតាំងពីខែទី1ល្អណាស់ព្យាយាមណាដាក់វីតាមីន A ឲ្យច្រើនរំផុតតាមដែលអាចទៅរួចហើយបងប្អូនយកទៅស្ក្រាប់កន្លែងកកន្លែងឃ្លៀកកន្លែងក្រុមធុងកន្លែងពោះកន្លែងតាគាកន្លែងផ្លូវការពារសង្វាពេលតំនល់ល្អលេខ1បងប្អូនណាការពារសង្វាពេលតំនល់ល្អលេខ1អត់សង្វាអត់កាយកោខែខ្មៅទេល្អណាស់មកយាយស៊ីហ្គាមិនស្អីទេវេទនាណាស់ផត feedback មួយបងតអូខេបងតនេះណាតនេះណាសម្រាប់ម៉ាមីដែលតងន់ណាម៉ាក់អូនអូនពេជ្រប្រើបានប្រើបានតែម៉ាក់អូនពេជ្រកុំឲ្យតែខាត់កន្លែងធំបានហើយអត់អីទេអូខេតនេះបងណាតនហើយតនហើយតនហើយអូខេតដល់វគ្គលាយគ្រឿងសំឯណាហាមដាច់ខាតស្ប្រាប់ខ្លួនស្ប្រាប់មុខហាមប្រើប្រេងដូងហាមប្រើប្រេងដូងសម្រាប់គេណាប្រយ័ត្នជាប់មុខប្រយ័ត្នជាប់ខ្លួនអូខេនេះណាអូខេតនេះណាឌុកសុំចានមួយមកសុំចានចានមួយទៀតសិមមកទៅយកចានមួយទៀតមកចែកឌុកស្រាប់លាបងអូនមើលតនេះបងណាដល់វគ្គលា
โอเคพอนะยิ้มเลยไงเสียพ่อมอนคือเสียแบบรอสนับจัดเสียแบบดองพ่อสนับจัดเสียแบบดองเสียงเฮ้ตึงงุ่นผมมวยคลายกับเพอบ้านโอนแต่ขวดท่าบ่เพอตั้งไปคลายที่มวยรอนะอดมีสังวาแต่มีกายกอกายขมารอนะนะโอเคบอลตัวนี้นะยมเลี้ยดูผมมวยนี่นะโอเคเราไปเลี้ยดูผมมวยไงดอกใจตกคอวิดโอทีดอกโอเคจังยมเลี้ยดูผมมวยมกมนเกนะบาสันจีบอมออนทเวอร์สครับสกอร์ปุ่นไล่สำหรับมกส้มสำอางอัมปอยบ้านละอ้อมพอดนะส้มสำอางอัมปอยบ้านละอ้อมพอดกระติกกระตีนรอจิกอ่ะกับบ้านจริงนะครับกับมุกอ่ะสำอางเอาเตยนะโอเคเดี๋ยวอมกันต่อต่อมาบ่บ่นะดาวเวลีใหญ่ดักมันยาสิยาเมื่อไหร่ต่อตบองเกยดำปลาสักยังดาสั่งปลาต้มนะโอเคสั่งปลาต้มห้าโอเคแล้วพี่ต่อโอเคทีมวยสครับมกนะโอเคบังบอลสครับมกสั่งปลาต้มมาโจ้ยสั่งปลาต้มมาโจ้ยกกระเทียมมองกับวิตามินเอสั่งปลาต้มบ้านมาโจ้หายบันตัวกอสอส้มเหี้ยมาตุ้ยกอสอยเพื่อนมาสกัดเบียร์โจ้อะไรทำไมโอเคบอลเฮียนะตีมวยปลาต้มมาเจ้าเฮียไงโอเคตอบเจ้าเฮียไงจักตะกมงโจลสังวาโกงเชยปากกาสนับจัดสังวาโกงเชยปากกาสนับจัดยำดำปลาต้มโจลอ้อยำดำตะกมงโจลตะกมงนะตะกมงสดខ្ញុំដាក់ពីរជាព្រះកំពង់ខ្ញុំដាក់ពីរស្លាបព្រះកំពង់ផ្អែមកគេខ្ញុំស្លាបពីណាគេតាតាក្មុំចោលណាតាក្មុំឯណាល្អប្រាណាស់បានធូរជំងឺឲ្យបងអរគុណធីតាប្រៃវៃអូខេតាក្មុំឯណាទី2តាក្មុំណាទី3ស្កសស្កសមកណាស្កសដាក់មកសោះមកចង់រៀលចង់ខាប់ចង់អីចង់ដាក់ស្រាអ្នកដាក់តិចស្អីតើបងប្អូនស្កសបងប្អូនណាស្កសចោលណាដាក់មកសោះមកតាបងប្អូនចង់ដាក់អត់អីទេកាក់នេះអត់មានកាហាយអូនអត់មានដល់ទៅណាអត់អីតា3ម៉ោងមកណាទី4ម្សៅកលៃម្សៅកលៃអូនបងណាម្សៅកលៃអាយអាយអាយទៅព្រមម្សៅកលៃបងណាម្សៅកលៃដាក់ចោលណាមកសាយកលៃបងអូនចង់ដាក់តិចដាក់ច្រើនសិនទៅបងអូនអត់បញ្ហាខ្ញុំដាក់ពីរបៀនណានេះនេះនេះស្កសយើងស្លណាបងបន្តវីតាមីនអឺនៅពេលគូស៊ីមក
vì thế mình ơ nó sẽ nọc chát đó nạ bệnh nè mù căn đã lên kì vì thế mình ơ sẽ nọc chát ở mình thế cạn vì thế mình ơ nhưng mà không phải khó lắm á vitamin A của bạn ấy sẽ nắm chất A từ vitamin E sẽ nắm bụng mày nó nắm cro ấy gặp âm miên sao bây cả thẻ ấy vậy mùi khỏi chứ trong luôn tầng mốt mình cả thẻ anh ấy mặc kê đấy à vitamin E nằm hay khó con á hay nghe như ấy nè xuống nè ăn được quán tao bóng ôm giờ thua lụa tao xuống nè chẳng đi nhung thẻ và thay tiết á nhung thẻ cả lại bóng ôm thử tinh rồi tao lụa nè này ra tầng ao mỏ ra tầng ao mỏ chẳng đang ăn chẳng đang ăn bóng ơn chẳng đang ăn nhung thẻ cũng ăn mà chẳng đang không ăn muối mà nhung thẻ vitamin ơi làm hay khó lắm đấy xem không muốn xe phèm đau mông xe phèm đau mông sầm này chồng chồng phèm ăn món đó ăn ăn lẹ đi sang món đó bông bông là mình ăn lẹ ấy à nhưng phèm ăn món này chẳng cũng chẳng không mất anh chẳng phép ăn món phép ăn món phép ăn món đấy ao bong sầm lan nhau nhầm lại tu sắp đập môi tu sắp bong sầm lan hai nhầm lại thừa đi bong nã tao không mất ông bong bàn ai bong nấy tao không mất ông bong ai bong sầm lan phải tu rúa sầm nua tẹt to lòng rồi pha phèn xây sâu bong on chặt sùa bàn tay bà đưa scrap bà lấy scrap bà lấy bong on chặt sùa miền nào cái to ấy của miền nào cái hệ เรื่องสครับสกอปอะไรบ้างโอ้ยมาชาสู้บุกเลยไงบุกเลยมาดังไงนะบุกเลยดังไงยิ่งใหญ่แม่นแผลถวงไงโอ้สครับที่มีโอ้สครับสกอปอะไรสครับสครับปะฮอกสครับไม่ใช่ถึงอ่ะสครับฮอกเองสครับมันเรื่องสครับกาแฟสครับสกอปอะไรสครับเสียซอสสครับไม่ใช่ถึงอ่ะนับจ้ะเนื้อสครับปะฮอกมวยดีเลยสครับมันมาต่อมาสครับมันวิตามินเอมาให้ครอสนับจ้ะสมสมโอเคคำมันจำได้ไงสลายโอนอ่ะเมื่อบอกคำมันสลายเสียโอนเสียโอนแผลต่างอ่ะเสียโอนแผลระเบียบดุต่างอ่ะอัดลบเอ้โอสิงก่อนลบเตปังบุกจีพอร์มิ้นอะไรคำมันสลายเสียโอนมาเสียโอนแผลต่างอ่ะเนี่ยระเบียบยมอาบอมโอนประกาศพวกระบอบอมโอนปางมองบ้องสลายสีมูดายก้มสลายสีมูบ้องสลายสีอมบ้าสลายสีมูยังแผลไงไงวิตามินเอยังนำไปกรอบบ้องอะไรทำบ้องสลายสีอมบ้าสีอมแผลเป็นอ่ะเขื่อนเขื่อนติงกับไหลน้าเพื่อไอ้กับไหลน้าเพื่อไอ้กับไหลน้าดับใบเพื่อดับใบบังการจิตสครับสกอปเป็นไรลูกบ้านอุ้ยสลายจะสตาร์ทได้สักการลูกนะหายลูกใส่หายลูกสลายหายหัวลอยตะนามันอ้าหายตะตะดาวหมดบอลลูกลูกสครับหายลูกตะเลยูลินน่ะมาค่ะเนาะสลายสลายสครับมัมนั่งไอ้สครับมัมไปดังกอลิงเอาอีกอดดังดินะสครับมัมไปดังกอลิงเนี่ยโอ้สลายเนี่ยโอ้หลานเนี่ยเสียโอนเอเสียแผลดอโอนเอไล่ใครโอนพ่อเฮ้ยบ้องโอนสู้บุญโอนไล่ใครยังไงเสียโอนเอไล่ใครโอนเอจังเนื้อเป้ยงงลีดูของมนชูบ้องโอนอ่ะไปเจ้าชูนะเนื้อเป้ยได้ยงงลีดูของมนครบย่างชูบ้องโอนหนึ่งอ่ะหายยงงหนึ่งปรับหนึ่งอ่ะเพื่อไม่ติงดอกนะติงดอกนะดักไม่ดักไม่ยิ่งปรับหนึ่งอ่ะนะแต่บอกแกประดังมองประดังยองบองช่วยยองพ่อไว้ยองเรียนประเรียนบองโอ้ละมองแกประดังยองไหมจะช่วยบองนะบอกแกประดังยองบองโอ้ช่วยยองพ่อ
hey, chưa gì vậy? Chưa nhà đặt tờ ca xin chạp à? Anh đang ai hò? À lấy em xua bông bông mùi. Bà kê bà đăng nhé bông bông chua như mọt. Chua cam chưa đó. Wi-Fi này đã on. Đã Wi-Fi xem mở. Xe internet pi bông bơ đi các bạn. Chị tu sạp còn mùi mắt. À đây chú ý xe internet ai xì gá mùi xì gá là cho anh nhỉ. Chú ý rồi phía rồi. Ôi chẳng nuôn đó con chẳng nuôn đó. Chú ý rồi phía rồi. Chăm tích ông ôn. Chăm tích. Liên lên chắc nhóm prap lúc muốn xa thamay kia chăm tích ná. Nâng trong bao nhóm prap lúc muốn xa thamay thằng ớt. Nhóm prap vì thi thư vớ cả là anh tinh. Cái này để bóng bóng ăn được vô tư đập bay bằng cao mong là bóng thua Scar cà phê. Á thua Scar cà lây. Bê là hôn bó. Chùi ủ chùi mà tầm hừng. Ô chùi xe rồi chùi tự thoa ôi. Chùi. Ok chân hai lời anh. Ôi cầm tạm có thể mang. Câu sa ô chuối. Ôi bông bông nhóm chuối nhóm nè. Ok, ní cứ mình chơi chơi bông bông nè, bông bông ai thay tầng tình cảm bàn này. Ô chuối. Bông bông ai phải thay tầng mông cảm bàn. Rất là thay vitamin E ở trên trên đó là bài riêu của bạn này. Né. Tôi không prap có sản lãnh đài. Xảy niết. Tôi không prap có sản lãnh đài. Nì. Rui rôn hào. Dê. Đầm nang chai chai na kriêm vô. Tại trong bàn sao mà. Yeah. Rui rôn hào, rui rôn hào. Ôi. So bánh chạc mùi tiết. Miên phi của phê ná. So sạp bóng bóng ná, sạp bạch toàn ná. Sạp bạch toàn. Rút bóng môn, scrap, score bóng lấy. Xâm rạp múc. Cháy chân chỉ phi tiết. Bóng bóng sạp bạch toàn ná. Bóng bóng sạp bạch toàn. Anh đang nhớ ba bệnh bóng bóng đấy ná. Chẳng vẽ cao. Xì. Cái ốc là à. À lấy chóng đất rồi muốn mua tiền ạ. Scrap score là miết. Dạ. Rút của môn ní ai cái tên phía xa không ca bóng mắt Snam. Nông. Snam phủ cai lấy mùi chóng đăng ạ. Chóng đăng rút của môn scrap bóng mắt Snam ạ. Snam. Snam múc Snam khuôn Snam ấy cái đó ạ. Snam cứ phủ cai. Chóng đăng ạ. Và chóng đăng khám mắt sẽ lành ôn ạ. Lành. Ở đây comment ok mặt á. Ok. Và comment ok nhưng prap à hay. Nghe dù ok. Quay rút một món nó nghe nha. Nhưng chưa like time tiết á. Ở bên like không không. Nhưng xong xong rạng. Nhưng like từng ngày đang sai. Nhưng xong xong rạng. Holy day một ngày bình. Cơn xỉn nết. Chọn. Lửa nằm ô nhầm. Nhưng prap à hay. Khi mặt like ở tiết tê. Nhưng xong xong mẹ hay. Sai xong holy day. Cọ sọ. Sọ đây cả là khai con cãi nè. Bóp ơn nha, nhóm prap bác sợ nhóm cả là khai cầm đâu mà khai nhóm cậu sợ từ bi đơn nha, nhóm prap lãn mình cả hỏi. Ta, ok. Rút của môn scrap score là miệng. Ai cái tên phía xác. Cứ xâm rắp bóng bắt Snam. Snam ấy cả đâu. Bóp ơn vô từ nhóm prap á. Ơi, Snam mình cầm đạn được à hai thôi, qua đại hai nó. Lệ chân món á. Click, nhóm click tính rút của môn nâng mà thôi ai bóp ơn này hai ấy. Ta. Bóng ơn con á. Con. Vị thi liên đi khía. Vị thi liên đi khía. Bắn tay. Ủa tiên hoa bóng ơn miền môn. Rứt một đánh một chương.
มันแม่ปราเปดมันตบาวเอ้ห้ามเปดอะระบบบ้องๆชีในสนามบ้องๆอย่าสกะนั่งมาเลียบนะเลียบกะละเมาមួយថ្ងៃ2ដងលៀបកន្លះម៉ោងទៅ1ម៉ោងមួយថ្ងៃ2ដងមួយថ្ងៃធ្វើម៉ែប្រើម៉ែបាន2ដងមួយថ្ងៃប្រើម៉ែបាន2ដងកន្លះខែស្នាមបាត់បណ្ដាបណ្ដាឯងពូកែណាអូខេកត់ណាទី1ដូចគ្នាខំតែមួយឯងដកដកបល័យចេញហ្មងណាអត់ប្រើបល័យទេណាអត់ប្រើបល័យទេតែប្រើល្មៀតវិញម៉ាសៅល្មៀតស្ងួតសក់តតបងប្អូនតរូបមន្តសម្រាប់បំបត្តិស្នាមពូកាយលេខ1ឲ្យតែស្នាមថ្មីថ្មីប្រាប់តអត់មានស្នាមទេទី1ម៉ាសៅលមៀនសុទ្ធអូខេបងប្អូនតនេះណាម៉ាសៅលមៀនក្បាលលមៀនណាមិនមែនលមៀនទេក្បាលលមៀនសុទ្ធម៉ាសៅក្បាលលមៀនសុទ្ធនិយាយអាគេលក់នៅអូសៃណែគេលក់ក្បាលលមៀតណែមានតែតាមតែតាមក្បាលអូសៃក្បាលអាម្សៅក្បាលលមៀតបងប្អូនណាអត់យកលមៀតទេយកក្បាលលមៀតអូខេតន់នៅបើបងខំមិនអូខេផងខ្ញុំទៅមុខទៀតទី1ម្សៅក្បាលលមៀតសក់ទី1ម្សៅក្បាលលមៀតសក់ទី2វីតាមីនអឺពីចូលមានកបាលបាលមៀតបាសៅកបាលមៀតទី3សសសមានពណ៌ទី4ទឹកខ្មុំទី5ប៉ាតុំចាក់តិចទៀតចាក់ខររើបើអូខេតួនេះណារូបមន្តនេះឯកទេសបំបត្តិស្នាមពូកាលេខ1ស្នាមបកាយណាមុខខ្ញុំនេះអូឆ្កែខំអស្វាខំចាស្វាខំចាំមកជារីស្វាខំឯងទៅណាស្វាខំតារាបោយើងមានតារាបោវិញជុំជុំជុំស្វាទាំងទូចកំពូលជំនីហើយស្វានឹងកំពៀលើឈាមស្រាប់បាត់ហើយអូយកំអផស្រ័យគូស៊ីបងសោកអឺមែនតើណែបងនិយាយត្រង់ញ៉ាំកាហាយនិយាយលេងសើចអីបងអូនសើចតែការពិតអត់ដឹងទេមុខខ្ញុំមកជានេះស្វាខំណានេះមុខខ្ញុំមកជានេះស្វាខំណាតាក់មានស្នាមទេអត់មានស្នាមមកអែកទេឆ្លោះគ្នាមួយស្វាតារាបោខ្ញុំខ្ញុំតារាវិញតែចុងក្រោយស្វាហ្នឹងកម្មពៀស្វាហ្នឹងកម្មពៀលុះឈានស្រាប់បាត់ទៅនេះខ្ញុំបងប្អូនសោកខ្ញុំនិយាយលេងខ្ញុំអត់និយាយលេងទេនិយាយមែនកុំសោកខ្ញុំនិយាយមែនជឿនោះខ្លួនប៉ែនោះដឹងអ่ะមិនចេះសោកថាខ្ញុំនិយាយលេងហាម្ដងទៀតបងប្អូនប្រហែលអ្នកកាត់អត់តាន់បងប្អូនប្រហែលអ្នកកាត់អត់តាន់ scrap score លមៀត scrap score លមៀត scrap score លមៀតឯកទេសបាត់ស្នាបងប្អូនប្រហែលអ្នកកាត់អត់តាន់សៀអូនប្រាប់ដល់ម្ដងទៀតសុំអូម្ដងទៀតហើយអូខេសៀអូន5ដងសិនសៀ5ដងឡៃភីអូនអូនសុំបញ្ជាក់ជូនអូនអូនអូយអូនមកនឹងចាស់ Yes honey rod good ប៉ាមៀជួយខមមិនតទៅជួយខមមិនប្រាប់បងប្អូនរូបមន្តឲ្យហើយដើម្បីបងប្អូនក៏អត់តងក៏ឃើញរូបមន្តស្រាប់អរគុណ honey rod សម្រាប់ចិត្តអូយម៉ាក់គីមសានអរគុណបងសំឡាញ់អរគុណបងអូខេអីសោខ្ញុំនិយាយម៉ែណាហើសោអូនសោអូនឥឡូវខ្ញុំសូមប្រាប់វិធីប្រើសិនណាខ្ញុំខ្លាចបងប្អូនប្រើខុសណាហាមប្រើក្រោះអីក្រោះតើនិយាយក្រោះល្អនិយាយខុសល្អអីសេនីតអត់ធ្វើបាបខ្ញុំមែនណាអូខេបងប្អូនកាត់តោះវីតាមីនអឺសម្រាប់ចាត់អត់ទេទិញនៅគ្រឿងកោបណានៅកន្លែងគ្រឿងកោបអូខេ
สบายตนนะบองสกอสสบายตนนะสนับจัดสกัดมีดปราบานในเป้ได้รู้ว่าบองโอนจีอุติห่อบองโอนหมดใดหรือก็อาเลียมปงสิมังนะหมดใดเลียมปงหมดใดเลียมปงสิมังบองโอนไอปราบานในเป้ได้มุกรู้ว่าบองโอนจีส่งเช็ดที่นั่งติดยิ้มใส่ใบปงกอนยิ้มเลยใส่ใบปงกอนแล้วก็ชิกอนใครส่งจำติดบองโอนส่งเช็ดที่นั่งติดใบปงกอนโอนแล้วเลยแต่ตาย้ำส่งแผลเบียบปลานะโอ้ยส่งตัวบองโอนสิตาโอเคบองโอนนะส่งมาบัตรสนามเตียนโอเคจำติดยิ้มแผลเบียบโอเคតែខ្ញុំសូមប្រាប់ៀបប្រើសិនព្រោះអីអាហ្នឹងប្រើខុសបាននេះណាសម្រាប់អ្នកដែលកើតមុនហាមប្រើគ្រប់ scrap ទាំងអស់ដែលបងប្អូនប្រើនៅលើមុខសម្រាប់អ្នកកើតមុនហាមប្រើសោះអីសេនាងចាក់ទៅហើយលើឈាមមែនសេនាងចាក់អត់ខុសយីមែនអញ្ចឹង scrap ល្មៀត scrap ស្គរល្មៀតប្រើបាននៅពេលដែលមុខរបស់បងប្អូនជាហាមប្រើនៅពេលដែលមុខរបស់បងប្អូនឈឺអត់តន់ជាមិនតន់ក្រៀមហាមប្រើដាច់ខាតចា Yes យ៉ារីសំណាងខោតាល្មៃខោល្មៃខោតាល្មៃឲ្យបល័យឯងល្មៃបលៀតខោតាល្មៃបល័យទៅប៉ុណ្ណឹងឯងសម្រាប់បំបត្តិស្នាមពូកាយបំផុតគឺក្បាលល្មៃក្បាលល្មៃបំបត្តិស្នាមពូកាយលេខ1ណាអញ្ចឹងរូបមន្ត scrap ស្គរល្មៀតគឺឯកទេសម្បត្តិស្នាមប្រើបាននៅពេលដែលមុខរបស់បងប្អូនជាប្រើមួយថ្ងៃពីរដងជារៀងរាល់ថ្ងៃកន្លែងស្នាមប្រើបានកន្លែងស្នាមប្រើជារៀងរាល់ថ្ងៃមួយថ្ងៃពីរដងណាគ្រឿងផ្សំមានដូចជាម្សៅមើលល្មៀតជួយសៀងបងជួយសៀងប្រាប់ដល់បងជួយសៀងសំណាប់ចិត្តជួយសៀផងសំណាប់ចិត្តកាត់ហើយបងណាកាត់អូខេកាត់ទី1ម្សៅមើលល្មៀតម្សៅមើលល្មៀតដាក់មកសំមងម្សៅមើលល្មៀតមើលល្មៀតក្បាលល្មៀតម្សៅក្បាលល្មៀតអាហ្នឹងក្បាលហ៎មែនមើលជាដើមក្បាលល្មៀតបងបងប្អូនស្គាល់ណាគេច្រើនគេលក់ក្បាលទេណាចាគេលក់ក៏ចាក្បាលគេលក់អាមើលវិញគេលក់ក្បាលដែរអត់ទេលក់បាសមានតែអាមើលគេលក់ណែមើលក៏មានបាសតែក្បាលលក់ថងតែប៉ុណ្្នឹងក្បាលបងណាក្បាលក្បាលល្មៀតខ្ញុំខ្លាចបងអូនទិញខុសកុំអត់យកអាមើលមិនណាអត់យកមើលទេបងក្បាលល្មៀតបងសម្លាញ់ណាក្បាលល្មៀតអូខេតន់បងណាโอเคตอนบ่นะตอนนี้นะแน่ขมุอทมอยโอเคมาซายกบาละเมียที่1ที่2ตะขมุมสดส่งตะขมุมสดบ้านปากายบ่นะกบาละเมียจ้าอ๋อมาซายสครับสกอร์บลายบ่บ่ซายบ่ยอมขัดคลูนะบ่ตุกกะละม้าวหม่องกะละม้าว40นาทีละอ๋อบ่สนัยกันอยู่กันละอ๋อกบาละเมียជាមួយตะขมุมสดឯកទេសម្បត្តិស្នាមពូកាលី1ណាទី1មាសៅមើមមាសៅកបាលាមៀតទី2តាឃុំសតទី3ស្កសទី4ហ្វាល់តុំទី5វីតាមីនអឺអូខេគ្រប់បងប្អូនណាតនេះណាតនេះណាអូខេតនណាបងណាតនេះណាបើតនអូខេស្ក្រាប់ស្កលមៀតប្រើបានតែអ្នកអត់មានមុនទេអ្នកមានមុនប្រើទៅឡើងមុនលើដើមអ្នកមានមុនប្រើដើមប៉ុន្តែបើសិនជាមានមុនជាស្នាមយកទៅបតក់បានយករូបមុនហ្នឹងទៅបតក់កន្លែងដែលមានស្នាមហ្នឹងណាបតក់កន្លែងដែលមានស្នាមហ្នឹងណាទុកចោលទៅមួយម៉ោងពីរម៉ោងចំនឹងចាញ់មួយថ្ងៃលាបពីរដងទៅស្នាមបកាយណាអូខេតោះនេះណាបងប្អូនស្ដាប់វិធីប្រើច្បាស់ប្រយ័ត្នប្រើខុសហ៎បងប្អូនណាបងប្អូនអត់កាត់តន់ជួយកាត់បន្ថែមទៀតដើម្បីបងប្អូនគាត់កាត់តោះអ្នកអត់តន់គាត់ឃើញអូខេបងប្អូនតន់នេះណាវិធីប្រើបងប្អូនតន់នៅយ៉ាងហ្នឹងឯងមុខ
ខ្ញុំនេះខ្ញុំលាងក្បាលល្មៀតជាមួយទឹកឃ្មុំណាក្បាលល្មៀតទឹកឃ្មុំក្បាលល្មៀតស្រស់ទឹកឃ្មុំហ្នឹងអត់មានស្នាមឆ្កែស្វាខាំអត់មានទេសង្វាស្កាប់បល័យសំណាក់ចាក់សង្វាស្កាប់ផ្សេងមកមកឈ្នះអីគេអូខេតោះនេះណាសៀបងសៀជួយសៀ5ដងបងប្អូនណាជួយសៀ5ដងជួយសៀ5ដងផងសំណាក់ចាក់ខ្ញុំសៀដែរសិនអូខេបងប្អូនតោះនេះណាតោះហ្នឹងអញ្ចឹងខ្ញុំដោណាខ្ញុំដោវាក់ស្ក្រាប់ខ្លួនវិញណាអូខេបងតួនេះណាអោប្រាំមុខដូចគ្នាបងប៉ុន្តែដកដោបល័យដាក់លមៀតដាក់ក្បាលលមៀតវិញបងណាដាក់ក្បាលលមៀតវិញតួនបងណាតួនេះណាអូខេខ្ញុំដោណាអូខេខ្ញុំដោណាបងប្អូនអ្នកដែលកាត់តួនជួយកាត់បន្ថែមទៀតបងប្អូនណាជួយកាត់បន្ថែមទៀតដើម្បីបងប្អូនគ្រប់គ្នាបានតទៀតអូខេខ្ញុំដោណាអត់ជាប់មែនបាត់ហីមកមកសជាតិកូលីនជាប់មែនបាត់ទេជាប់បាត់ទេជាប់បាត់ទេចាស្នាមអូនស្នាមអីក៏ដោយស្នាមអត់ស្វាយស្នាមអីស្នាមថ្មីថ្មីបកាយណាស្កាត់រមៀតមាញ់ហ្នឹងណាស្នាមអត់ស្វាយស្នាមមុនស្នាមម្លិះអំពងស៊ីម៉ាំងស្នាមអីក៏ដោយឲ្យតែស្នាមពូកាយណាថ្មីថ្មីប្រើទៅអត់រើសហីឲ្យតែស្នាមប៉ុន្តែបើយូរឆ្នាំហើយវាបាត់ទេអូខេតន់ហើយណាអានេះស្កាត់ស្កោបល័យសម្រាប់មុខនេះស្កាត់ស្កោបល័យសម្រាប់ស្បែកមុខបងប្អូនណាស្កាត់ស្កោបល័យសម្រាប់ស្បែកមុខអូឈ្ងុយអ្ហ៎ស្កាត់ស្កោបល័យសម្រាប់ស្បែកមុខបងប្អូនណាសម្រាប់ស្បែកមុខបងប្អូនប្រមាណអ្នកដែលកោតន់ខ្ញុំសូមបញ្ជាក់ម្ដងទៀតខ្ញុំនឹងបង្ហាញស្កាប់ស្កោបល័យសម្រាប់ដងខ្លួនស្នាមកន្លែងណាក៏បាត់ដែរសម្រាប់ចិត្តឲ្យតែស្នាមស្នាមខ្លួនស្នាមគូស្នាមអីក៏បាត់ដែរឲ្យតែស្នាមហីបង្កាយណាអត់កំណត់ទេបងប្អូនណាអត់មានកំណត់ស្នាមមុខស្នាមណាទេស្នាមខ្លួនស្នាមឲ្យតែស្នាមលើស្បែកដងស្បែកបងប្អូនគឺបាត់ទាំងអស់ណាបញ្ជាក់ណាអានោះគឺបញ្ជាក់មុខមែនតើបញ្ជាក់មកបងប្អូនណាអូខេអូខេរួយណាអញ្ចឹងខ្ញុំដល់វគ្គស្កាប់ខ្លួនណាណាអូខេអត់ជួយសៀ5ដងផងបងប្អូនជួយសៀ5ដងផងអូខេចង់មកខ្ញុំបង្ហាញទាំងអស់ថាទៅទិញកឡោឡៃណាដើម្បីដាក់ជ្រក់លក់ស្ងាត់ញ៉ាំស្ងាត់តោះអូខេមុខស្អាតមុខខ្មៅនឹងប្រើតែបងល្អសម្រាប់មុខបងប្អូនស្កាប់10នាទីបញ្ជាក់ណាសម្រាប់មុខបងប្អូនស្ក្រាប់10នាទីស្អីគំមកវិញអូខេបងប្អូនណាសម្រាប់មុខបងប្អូនស្ក្រាប់10នាទីសម្រាប់ខ្លួនបងប្អូនស្ក្រាប់30ទៅ40នាទីអូខេសម្រាប់ខ្លួនបងប្អូនស្ក្រាប់30ទៅ40នាទីអូខេអត់អូខេហើយបន្តទៀតទេណាអរគុណស្រីម៉ងអូខេបន្តទៀតទេណាបងប្អូនណាអូខេបន្តទៀតហើយតោះដាក់វាក់ខ្លួនដាក់មកតំហឹងហ្មងអំប៉ាតុំសម្រាប់ស្កាប់លើមុខទុករយៈពេល10នាទីសម្រាប់ស្កាប់ខ្លួនទុករយៈពេល30ទៅ40នាទីប៉ុន្តែហាមប្រើសម្រាប់អ្នកកើតមុនណូណូស្ដាប់ឲ្យតាន់បងប្អូនណាស្ដាប់ឲ្យតាន់ស្កាប់គ្រប់មុខទាំងអស់ណាហាមប្រើលើមុខអ្នកកើតមុនអ្នកកើតមុនណាព្រោះស្ក្រាប់នឹងហើយឡើងមុនលដើមបញ្ជាក់ណាហាមប្រើអ្នកកើតមុនបញ្ជាក់ជូនតោះអានេះបើតុំស្ក្រាប់ខ្លួនតោះស្ក្រាប់ខ្លួនស្ក្រាប់ខ្លួនដល់ស្ក្រាប់ខ្លួនឯងបងតោះអូខេតនេះណាអូខេអូខេអូខេបងប្អូនជួយសៀ5ដងផងជួយសៀ Like Pay សៀ Like Pay ផងបងណាជួយសៀ5ដង Like Pay ផងសៀ5ដង Like Pay សៀ5ដង Like Pay ដល់វាស្ក្រាប់ស្កោបល័យសម្រាប់ខ្លួនស្ក្រាប់ស្កោបល័យសម្រាប់ខ្លួនតោះអំប៉ាតុំទី1អំប៉ាតុំទី1អំប៉ាតុំ
ែងខុសគ្នាបងណានេះអំបើស្វាយដាក់ចូលណាទី2ដាក់មកសងល្មមស្កសទី3ស្កសខាងមកលបល័យគេណាបាទណាតាន់សងដាក់នេះសិនសូមជម្រាបថ្មីបែបទី1អំបាល់ទុំទី1អំបាល់ទុំទី2អំបាល់ស្ប៉ាទី2អំបាល់ស្ប៉ាគឺសៀផងបងសៀ5ដងសម្រាប់ជាក់សៀ5ដងឡៃខេសៀ5ដងឡៃខេសៀ5ដងឡៃខេទី1អំបាល់ទុំទី2អំបាល់ស្ប៉ាទី2អំបាល់ស្ប៉ាទី3ម្សៅបន្លៃម្សៅបន្លៃណា2ព្រាបរិជិតមុំទី3ម្សៅបន្លៃទី3ម្សៅបន្លៃទី4ស្ករសទី4ស្ករស2ខ្ញុំដាក់5ព្រា3 4 5ទី4ស្ករសសំណាក់ចិត្តតនៅទី4ស្ករសសំណាក់ចិត្តណែម៉ានមួយនេះមាន5មុខអត់ទេ4តែ4តុង4ឯងបល័យ4តុងម្សៅបល័យស្ករសអំបិលស្ប៉ាអូខេ4ទី5ប្រេងអូលីវទី5ប្រេងអូលីវសម្រាប់បងប្អូនដែលមានអំបិលស្ប៉ាមានតែខ្មុំសក់មានប្រេងអូលីវមានអីអាចលក់ក្នុងនេះបានបងណាអាចលក់នៅក្នុង live បានបញ្ជាក់ជូនណាឬប្រមូលឲ្យខ្ញុំប្រាប់នេះបើសិនជាបងប្អូនមានលក់សូមលក់នៅក្នុងនេះបានអាចលក់នៅក្នុងនេះបានណាសម្រាប់កែណាអាចលក់បានជួយ share 5ដងផងបងសម្លាញ់ share 5ដង share 5ដង share 5ដងសម្រាប់កែណាអូខេទីម៉ាណាបងទី5ទី5ប្រេងប្រេងអូលីវហាមប្រើប្រេងដូងសម្រាប់កែហាមប្រើប្រេងដូងសំណប់ចិត្តណាហាមប្រើប្រេងដូងសំណប់ចិត្តណាអូខេប្រេងអូលីវដាក់ចូលណាខ្ញុំដាក់កន្លះដកតិចទៀតខ្ញុំសូមនិយាយពីរឿងអ្នកតងន់តិចណាខ្ញុំសូមណែនាំសម្រាប់អ្នកតងន់ខ្ញុំដាក់ច្រើនសម្រាប់អ្នកតងន់ល្អណាទី6ទឹកខ្មុំជាជាប្រៀបឡៃមែនទី6ទឹកខ្មុំសក់ទី6ទឹកខ្មុំសក់ដាក់ពីជាប្រៀដាក់ពីជាប្រៀទី6ទឹកខ្មុំសក់ទី7វីតាមីនអឺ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 បងសុវណ្ណភីតាចាំទីស្នប់ចិត្តបងប្អូនមានលក់អូលីវមានលក់អីប្រេងអូលីវអីអាចលក់ក្នុងនឹងបានជាពិសេសអំបិលស្ប៉ាបងប្អូនមានលក់អំបិលស្ប៉ាលក់ក្នុងនេះបានពេលអំបិលស្ប៉ាបាក់រោណាអំបិលស្ប៉ាបាក់រោណាបងប្អូនណាសៀបងសៀជួយសៀ5ដងបងស្នប់ចិត្តសៀ5ដង5នាទីតតណាព្រោះអីនៅចុងម៉ោងនឹងខ្ញុំនឹងប្រាប់បងប្អូនទាំងអស់សម្រាប់បងប្អូនដែលចង់លក់ណាសម្រាប់បងប្អូនដែលចង់លក់នៅក្នុងចុងម៉ោងគឺខ្ញុំប្រាប់ទាំងអស់តើតេញណាតេញណាដាក់កឡោអីណាខ្ញុំប្រាប់ទាំងអស់ណាបញ្ជាក់ណាតោះនេះវីតាមីនអបងអូដាក់20គ្រាប់30គ្រាប់ត្រូវតែបងអូនចង់ដាក់អូខេ7មុខគ្រប់មុខឯណាកោកោបងកោលុយថតមួយសិនមួយសិន
ิกกาปีสังวาทั่วมิกจังกาปีสังวาทั่วมิกต้องยิ่งแบบโอเคร่วยสครับสกอร์ปนเลยสำหรับฟราหนึ่งดองพลวนสำเร็จสำหรับเนตงนตาคู่ทั่วอย่างมิกได้ละอ๋อจำติบองจำติโอเคต่างนี่บาสันจีบองออนตุ่มงนส่งตาไปตอนบ้างนะส่งบองเยอะไปทีนี้แต่นายน้อมเนื้อเป็ดบองออนลวกนะเนื้อเป็ดบองออนลวกกับบองออนอายปรับเนี่ยตุ่มงนด้วยขี้ตุ่มงนคายตีมวยคายตีมวยคือจะมาตกปลาแต่มาดองคายตีมวยจับดาวปลาจีเรียงรัวทั้งไงดังไปเอาไว้กาปีกับไม้ล้างสังวาเปตงนกาปีกับไม้ล้างสังวาเปตงนกาปีกับไม้มีกายก้อกายขมายกายเคลียขมายขมายนะเปตงนสำหรับเนตงนส้มเชียร์เยี่ยมดั่งวิตามินเอไอบางชราอันผมพอดตามตาจะด้วยนะสำหรับเนตงนส้มดั่งวิตามินเอไอชราอันผมพอดตามตาจะด้วยบ่นะกาเปียสังวาบ้านละอลิมวยกาเปียสังวาปูกายลิมวยสำหรับจะนะกาเปียสังวาปูกายลิมวยจ้ะปลาชีเรียงรอทั้งไงมังไงดับปลาเมตีดับปลาเมตีนะเพิ่มไหมมุ้ยจักรไฮเปยุกนะย่อสครับน้องมาขัดนังกอมาขัดไกลปู้มาขัดไกลนาไกลนาได้บอกว่ามันจ้างอะไรสังวาดับปลาเมตีชีเรียงรอทั้งไงดับด้วยกับดับปลาเมตีชีเรียงรอทั้งไงสบายบ้องโอนสะอาดนะเป้ได้ตังงนคือสะอาดเขาคลายไปทอมาดาสะอาดจริงเกมเซ็งๆติดนะบ้านดับพรำตีกับบ้านดับตีได้บ้องนะเป้เนี่ยมุ้ยตะข้าวจีเรียงรอทั้งไงจีเรียงรอหยกเยอะสกัดนั่นมาคัดกลายก้อกลายเคลียกลายหน้าได้บ้องโอนจอดสะอาดดับเนี่ยตีจีเรียงรอทั้งไงดับเนี่ยตีจีเรียงรอทั้งไงช่วยสบายบ้องโอนสะอาดนะจังบ้องโอนส้มโยเปียนี่ตะนายน้อมสำหรับเตยจนมาเยือนนะไว้บ้องอ้อนอายุรุ่งมนต์นี่แต่ลูกบ้านติดยึดยมพระถึงอ่ะติงกับป้องติงคลอไอ้เนี่ยนะนะนายนอนถึงอ่ะเธอเพื่อพระเธอไอ้เนี่ยนะแต่ใบบ้องอ้อนบ้านรุ่งมนต์ทำไมเธอจีมกระบอกเราสี่นะเธอจีมกระบอกเราสี่สนับจัดนะยังไอ้ลูกโดบ้านคนไอ้บัดเผลอดามต้นเฉินเต้มันบัดปลาดามต้นช้างเงี้ยงี้จะนั่งทำพิการบ้านติดนะโอเคจ้างนี้สำหรับดองพลุนนะสำหรับดองพลุนสนับจัดนะคาดสำหรับน้องขลุ่นจ้ะรูปของมนนี่สำหรับบองปอนได้ไต่ได้ล้างอัจฉริยะในใดนะว่าซาล้างอัจฉริยะในใดปอบใดเนี่ยปอบใดเนี่ยซาล้างอัจฉริยะนะจ้ะซาล้างอัจฉริยะนั้นก็อายุนั้นจะขัดมาขัดจังเต๋อจ้ะคือวิอากัดมันทอยอัจฉริยะกัดมันทอยสนามบานนะบาสันจีบองโอนมาทายเวลาโคชาที่เราตลอดวิธีปลาบองโอนนะวิธีปลาวิธีปลาสังวาโคใช้ปุกายมวยสังวาทำไมปุกายนะรูปมนั่งตายส่งปลาวิธีปลาบองโอนทายเวลาโคชาเราตลอดนะอันนี้บองโอนเยอะตั้งเจ้าดังกับป้องลูกโอเคตะบานตายเด็กเป็ดเด็กปลาsau bóng ôn nai nó ở phía đặt tổ đá cô chai thay đặt tổ đá cô chai thay ba là o nè ai có thay tốt vua thôi vậy nó chật tốt vua thôi chứ nè tốt vua thôi tê mà che chôn tốt vua thôi tê nè bóng ôn thừa riêu chứ năng cả ba này nè bóng ôn thừa riêu chứ năng cả chân anh này mà che nó thừa riêu chứ năng lụa chân anhปันใต้เนี่ยเป๊ะปราส้มไอ้กวาดไทยแต่ดาวโกชาอันติ๊กเราตลอดไทยแต่ดาวโกชาไทยขุดชมาติ๊กกับบ้านได้ท่านอย่าอ้วนติ๊กกับบ้านได้ไทยอย่าอ้วนติ๊กมากเราตลอดนะซอเลื่อนนะซอเลื่อนในคลองตู้มีอย่าอ้วนส้มอย่าอ้วนติ๊กมากต่ออะไรคือปราเปลี่ยนที่ปราส้มจามมือมาอ่อนมูส้มอุ้ยส้มดวงอมสีส้มจ่าใบจ่าดิต่อแล้วยิ่งส้มมาให้ที่เปล่าต่อ
សូមបង្ហាញទី5ចាំតិចបងណាចាំតិចអញ្ចឹងបងប្អូនប្រហែលអ្នកតន់ស្រាប់ស្គាល់ល្មៀតចាដាក់ទឹកច្បាញ់7អូនស្នាប់ចាដាក់ទឹកច្បាញ់7ទឹកក្តៅមកអូនណាមុនហ្នឹងបងចាមុនហ្នឹងខ្ញុំបានប្រាប់វិធីទាំងអស់ចាំតិចទៀតណាចុងម៉ោងតិចទៀតចុងម៉ោងតិចទៀតខ្ញុំប្រាប់វិធីធ្វើស្គាល់ឲ្យចំណេញខ្លាំងតិចទៀតខ្ញុំប្រាប់ពីវិធីធ្វើស្គាល់ឲ្យចំណេញខ្លាំងបងប្អូនណាចាំតិចខ្ញុំលាយវិធីប្រាប់បងប្អូនមើលសិនអូហូយនេះថតចាស់នេះមើលអូម៉ែខ្ញុំធ្វើតាមបងលក់ដាច់ណាស់អរគុណបងដែលឲ្យខ្ញុំបង្កើតមុខរបរថ្មីមួយទៀតអូហូយឆ្លាតម្លេះគេដៃមួយមើលគេដៃមួយអូកូនគេឆ្លាតម្លេះមានបងប្អូនច្រើនអ្នកហើយថតអាចារ្យតិចខ្មូរអស់ដៃទៅលើមុននេះអស់ទៅលើ3មកមកកាទេអត់ចឹងអូបានមកទៀតមើលអាយជាថតបានអឺស្រីឡាសាឡុនខ្ញុំធ្វើតាមបងលក់ដាច់ណាស់អរគុណបងដែលឲ្យខ្ញុំអាចបង្កើតមុខរបរថ្មីមួយទៀតអូហូយមានបងប្អូនជាច្រើនមិនតែខាងមិនគាត់និយាយដែរក៏ធ្វើយកទៅលក់បានលុយថែមទៀតល្អមែនតើណាឆ្លាតឆ្លាតងាយងាយអត់មានប្រើដើមទុនច្រើនក៏អត់ចាញ់នឹងដែរតិចអត់មានប្រើដើមទុនច្រើនទេដើមទុនតិចមួយបើដើមទុនបន្តិចយើងសំណងចិត្តប៉ុន្តែយើងទទួលបានមុខរបរថ្មីងាយងាយយកមុខរបរដែលថ្លៃថ្នូរអញ្ចឹងណាអីមុខរបរនេះថ្លៃថ្នូរណាស់ព្រោះអីយើងលក់ផលិតផលសុចរិតហេតាសូមចាំអូខេចាំអីក្រាក់អូខេតោះខ្ញុំលេបងអស់តើតោះបញ្ជាក់ណាសម្រាប់បងប្អូនដែលប្រើអូលីវស្រេងអូលីវច្រើនហើយនឹងវីតាមីនអច្រើនគឺសម្រាប់តែអ្នកទម្ងន់បើបងអត់មានទម្ងន់ទេបងប្រើបន្តិចបានហើយបញ្ជាក់ជូនណាអីបងអានឹងប្រើស្បែកសបងខ្ញុំនឹងធ្វើលក់ដែរបងធ្វើលក់សម្រាប់ចាត់តោះកាន់នេះអូវិធីប្រើប្រាប់ម្ដងទៀតណាបើសិនជាបងអត់មានទម្ងន់ទេមិនបាច់កុំប្រើប្រេងអូលីវច្រើនពេកដាក់វីតាមីនអច្រើនតែបើសិនជាបងតម្ងន់បងប្រើប្រេងអូលីវនិងវីតាមីនឲ្យច្រើនស្មើគ្នាណាល្អការពារសម្បត្តិអូខេតោះវិធីប្រើដាក់មុខទីមកដាក់មុខនេះឲ្យឃើញអញ្ចឹងឥឡូវនេះគឺយើងយកលខាត់ហ្នឹងណាយើងចង់ដាក់ម៉ាកយើងគិតថាមកទួខ្លួនយើងយើងដាក់ម៉ាកជាភីណាយើងគិតថាយើងដាក់3ជាភីចោះគឺ4ជាណាយើងគិតថាយើងដាក់4ជាមកសំល្មមគិតថាខាត់ប្រមាណប៉ុណ្ណម្ដងខ្លួនយើងអូខេយើងនឹងដាក់4ជាចោះមានកុឆ្មាអត់សូគេមានកុឆ្មាបងប៉ាមានកុឆ្មាអីកុឆ្មាមានណាវិធីប្រើបងប្អូនអាចប្រើកុឆ្មាទឹកដោះគោឆៅហើយនឹងអូយូយូគឺយ៉ាអួបានណា3មុខនឹងបងបន្ថែម3មុខនឹងបានចាំតិចខ្ញុំប្រែរូបមន្តម្ដងទៀតណាចាំតិចខ្ញុំប្រែរូបមន្តម្ដងទៀតសៀមបងសៀមសៃមូទៅណាសៃមូអរ៉ាលីនសៃមូទៅណាអោយអាគនីវ៉ាន់ម្ដងទៀតអូនតោះអូខេចាំតិចណាវិធីប្រើបងស្រ័យបងល្អមែនខ្ញុំប្រើស្បែកខ្ញុំចាំស្រ័យហើយបាត់ដុំគីទៀតអរគុណ my love ពូស៊ីណាមអរគុណ my love សំណាប់ចាត់អរគុណ my love សំណាប់ចាត់ហ៎ my love វាទំតិញឯមុនហ៎ចាំទីមកណាអូខេមានអីគឺឆ្មាមកសល់មិនឃើញពេញលើតុកនេះអត់មានអ្នកណាគេទុកឯចុះពេញមកគ្រូឆ្មាសល់មកកណោហ្នឹងអូខេតោះឥឡូវខ្ញុំប្រាប់បងប្អូនណាឥឡូវអត់មានកុឆ្មាក៏បានដែរនេះបងប្អូនដួសដាក់ក្នុងចានមក3ជាភា4 3ជាភា4ជាភាបងចង់ដាក់ប៉ុណ្ណាក៏ប៉ុណ្ណឹងទៅអស់កូនអូនអ្នកមេអាប់បន្ទាប់មកបងអាចបន្ថែមក្រូចឆ្មាយ៉ាអូទៅដាក់កូនឆៅអញតិចគោមិញបាទយ៉ាអញ្ចឹងយើងច្បាច់ក្រូចឆ្មាចូលណាច្បាច់ក្រូចឆ្មាចូល
ខូចឆ្មាបងដាក់មកផ្លែទៅកន្លះផ្លែក៏បានផ្លែក៏បានស្រេចបងដាក់អូខេខ្ញុំដាក់ពីរចំណិតណាបំបត្តិស្នាមបងបំបត្តិស្នាមបំបត្តិស្នាមអាចរុយបំបត្តិស្នាមអាចរុយណាបងដាក់ខូចឆ្មាបន្ទាប់យ៉ាអ៊ូយ៉ាអ៊ូស្នាប់ចិត្តយ៉ាអ៊ូណាខ្ញុំសូមនិយាយពីអត្ថប្រយោជន៍យ៉ាអ៊ូសិនសម្រាប់បងប្អូនដែលមានកូនតូចអានេះទៅក្ដៅអាលីអីក្ដៅឆេះអីក្ដៅនេះអីក្ដៅនៅពេលដែលបងប្អូនណានៅពេលដែលមុខរបស់ក្មេងជាឲ្យគាត់ញ៉ាំយ៉ាអ៊ូរាល់ថ្ងៃឲ្យគាត់ញ៉ាំយ៉ាអ៊ូរាល់ថ្ងៃដើម្បីបដោះសាច់ឡើងវិញណាញ៉ាំយ៉ាអ៊ូរាល់ថ្ងៃដើម្បីបដោះសាច់ឡើងវិញអាហ្នឹងរូបមន្តរបស់ប៉ែតគន្ធអបផាដែលគេអនុវត្តរូបមន្តប៉ែតគន្ធអបផាដែលគេអនុវត្តតោះយើងដាក់យ៉ាអ៊ូអាឡៃដាក់យ៉ាអ៊ូមកជម្រាបបានហើយដើម្បីទុកថតវីដេអូក្រោយយោឆ្ងាញ់មកគេមែនអូខេបងប្អូនអាចដាក់ទឹកដោះគោឆៅតិចបានបងប្រាស់ឲ្យស្រ័យអូនអូនណាអរគុណបងសំឡាញ់បងប្អូនអាចទៅដាក់អាចដាក់ទឹកដោះគោឆៅចូលបន្តិចបានបងណាគូស៊ីពេលកូនខ្ចីញ៉ាំល្អណាតាកោសាប់ដល់វាខាត់តែនកោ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 អូហូស្បែកស្អាតធម្មជាតិណាស់សម្រាប់ចាត់ឲ្យអ្នកសាធ្វើឲ្យតែបងប្អូនអ្នកសាធ្វើស្បែកស្អាតអត់មានស្ដាអត់មានស្នាមមាត់រលោងអត់មានសង្វាសាច់ចាំវិញជាងវិញស្បែកសអត់ងាយចាស់ទេនេះកោសាប់អូខេកោសាប់ដល់វគ្គខាត់ណាអញទៅវិញណាហើយមកទៅអីខ្លួននេះមកលេងយោគាត់យល់ហ្មងខាត់បងប្អូនណាដល់វគ្គខាត់ហើយមកទៅអីខ្លួនប៉ុណ្ណឹងចូលទៅលេងមកពីណាមកចូលអាចចូលតែមិនចូលនេះសិនបើតែតែមិនអូខេរវេខាត់មកណាឥឡូវបញ្ជាក់ជូនទៀតបងប្អូនថែទៅដោះកូនឆៅល្អយើងមានដោះកូនឆៅមកថែទៅដោះកូនឆៅល្អបងសំឡាញ់ដោះកូនកណ្ដុងក៏បានដោះកូនស្រស់ហ្នឹងអូយបាយថែទៅដោះកូនឆៅរត់តែល្អសម្រាប់ចិត្តណាខាត់អញ្ចឹងមកបងខាត់អញ្ចឹងបងឲ្យទៅបងអាសាខាត់ជារៀងរាល់ពីចាំថា2ឬ3ថ្ងៃខាងម្ដង2ទៅ3ថ្ងៃខាងម្ដង2ឬ3ថ្ងៃខាងម្ដងខ្ញុំមានធានាស្បែកមកស្អាតណាស់ខ្លាចតែបងប្អូនខ្ជិលខ្ញុំហីណាចិនដាអរគុណចិនដាប្រើថាបងអ៊ីនធឺណិត slow បងអង្គតែមើលគូស៊ីនេះមើលឃើញអត់ខ្ញុំខ្លាចតែបងប្អូនខ្ជិលខ្ញុំហីតែបងអាសាជាងខ្ញុំដល់បងស្អាតហើយដូចខ្ញុំនិយាយចឹងណាខ្ញុំខ្លាចតែបងខ្ជិលខ្ញុំហីបាទបងអាសាជិះខ្ញុំស្បាយបងសាហើយនេះខែទៅដោះកោឆៅទៀតរឹកតែល្អខប់ខប់ហ្មងណាធ្វើទៅបងស្បាយស្អាតមាត់រលោមានស្នាមមានក្រិនបាត់សង្វាសាច់ចាំក្មេងជីវិតងាយចាស់ខែពងមួនរត់តែអែមតាមមកដោះកោឆៅអានេះគឺប្រមូលបាក់គេវាគ្រប់ប៉ុណ្ណឹងតែណាយើងខ្ជិលអាមកថែមពងមួនទៀតរត់តែអែមសុំទឹកអាចារ្យដៃនេះដៃមកបច្ចាបងណាថែមពងមួនរត់តែអែមអូនខ្ញុំអត់ខ្ជិលម៉ែសុភីឃ្វីនខ្ញុំអត់ខ្ជិលរឿងរ៉ូស៊ីម៉ែប៉ុន្តែរឿងខាត់ស្បែកនឹងខ្ជិលណាស់អត់ដូចពីមុនខ្ញុំញ៉េការខ្ញុំក្រុមការអាយុ6 7 10ញ៉ាំអាសាម៉ែអូគ្មានបណ្ណាខាត់គ្នាខ្ញុំទេនៅក្រៅផ្ទះខ្ញុំដោះសា7ទុំដោះសាដើម7ជឿសុំម៉ែខ្ញុំមកស្បោះងាប់ខ្ញុំអត់កោះអីញ៉េមែននៅក្រោយផ្ទះខ្ញុំដោះសិរះដើម7និយាយខ្ញុំខាត់ហើយខ្ញុំខាត់រងាយខ្ញុំខាត់រងាយដាក់ខ្ញុំដាក់ពងមួនទៀតអត់លុបទេប៉ោះលុបទេអីផលាលុបទេដាក់ពងមួនរត់តែអែមចាំតិចចាំតិចបងប្អូនណាចាំតិចខ្ញុំប្រាប់រូបមួនម្ដងទៀតបងប្អូនត្រៀមណាមួនខ្នងជួយបានចិនណាមួនខ្នងឯថែមថែមមើលម្សៅមើលម្សៅក្បាលរមៀតណាថែមម្សៅក្បាលរមៀតចូលទៀតយកទៅខាត់ខ្នងហើយបាត់ស្នាមទៀតស្នាម
លមៀតស្រស់បល័យស្រស់បានប៉ុនសាកបានយូរឯងទុកបានយូរឯងសំណកចិត្តណានេះចាំតិចខ្ញុំប្រាប់រូបមន្តម្ដងទៀតធៀបបេកណាបងធៀបបេកណាបងសំាញ់ពីណាគេលៀងដៃមកខាត់បាននេះពីណាគេលៀងដៃសាប៊ូមកខាត់ហើយនេះអត់ទេមកពីណាលៀងដៃឯងខាត់ដកចេញអូទុកនឹងសីកាតោះមិនខាត់សិនបងយកបជាអញ្ចឹងណាថែមឬប្រមន្តបន្ថែមពងមន់ទៅដល់កោឆៅក្រូចឆ្មាយ៉ាអួម៉ែឡយម៉ែម៉ាអែមពងមន់យកទាំងសយកទាំងកំហោបងប្អូននេះគេណាពងមន់យកទាំងសយកទាំងកំហោសំណប់ចិត្តគោះខ្វាច់ដាក់ចូលអោឬប្រមន្តមុខផ្សេងនេះសំណប់ចិត្តស្នាប់ឲ្យស្វាយ៉ាងតិចខ្ញុំប្រាប់ណាសូមបញ្ជាក់ជូនបងប្អូននៅពេលនេះខ្ញុំបរិញ្ញាបត្របងប្អូន3រូបមន្តចុច cancel មួយ cancel នៅពេលនេះខ្ញុំបរិញ្ញាបត្របងប្អូន3រូបមន្ត scrap score បល័យសម្រាប់មុខទៅលៀងដៃសិនចាំលៀងហ៎ scrap score បល័យសម្រាប់មុខ scrap score បល័យសម្រាប់ខ្លួន scrap score លម្អសម្រាប់បាត់ស្នាម scrap score លម្អសម្រាប់បាត់ស្នាមអូហូយសៃណូខាត់តើអូនល្អណាស់ដាក់ក្បាលដាក់មកសៅក្បាលវាបន្ថែមទៀតខាត់តើអូនបាត់ស្នាមហ្មងល្អណាស់អាថ្មីថ្មីហ្នឹងអុចស្វាយស្នាមមុនស្នាមដួលម៉ូតូស្នាមអីក៏ដោយបាត់លឿនណាលមៀនសម្រាប់រូបមន្តផ្សេងបល័យសម្រាប់រូបមន្តផ្សេងខុសគ្នាបងណាខុសគ្នាដូចគ្នាខុសគ្នាដូចគ្នាណាចាខុសគ្នាដូចគ្នាទេសំណប់ចិត្តចាខាត់អញ្ចឹងមកដាក់ពងមន់បានដាក់ពងមន់ឬតឡយអត់មានពងមន់ដែរពីណាទៅទិញពងមន់មានពីណាលោកពងមន់ឯងទៅទិញពងមន់នេះមើលទិញពងមន់ទៅដោះកោឆៅណាទៅដោះកោឆៅ2ពងមន់2ក្រូចឆ្មា2មកពីណាទៅទិញនេះមកយកអួ2មកណាប៉ែប៉ែអាកកកចាញ់យកអួ2ពងមន់2ក្រូចឆ្មា2ទៅដោះកោឆៅ2ទៅកាត់កណ្ដាលគាត់យកគាត់ទិញខុសខ្ញុំជាមនុស្សខ្ជិលខាងធ្វើខ្លួនតាំងពីស្គាល់មេមកខ្ញុំផ្លាស់ប្ដូរអរគុណកូនខ្ជិលអ្នកតំនឹងប្រើល្អផុតអូខេបងប្អូនត្រៀមបិទកណ្ដាស់ខ្ញុំប្រាប់លោកប្រមន្តធ្វើ scrap score លម្អៀតសម្រាប់បាត់ស្នាមតោះចំណោះបាក់ម្សៅល្មមបងខ្ញុំអត់មានកំណត់ចំណោះឲ្យបងដាក់ម្សៅល្មមតោះឥឡូវបងប្អូនចង់បានសៃលៀនណាសាលៀនលៀងអងកំត្រាក់លេខបើអត់មានម៉ោងទេអត់មានម៉ោងលក់ដូរបើមានណាម៉ោងនេះអ្នកលក់បានគឺអ្នកលក់គ្រឿងធ្វើស្កាប់គេលក់បានតែម៉ោងសម្រាប់ធម្មជាតិលក់អីតោះអូខេសម្រាប់បងប្អូនដែលមាននេះនេះអំបាស្ប៉ាបងប្អូនឲ្យមានអំបាស្ប៉ាចង់លក់នៅក្នុងនេះបានលក់បានមកឆ្លាញ់ណាអានេះរូបមន្តធ្វើស្កាប់ស្កោប្រឡេសម្រាប់ខ្លួនអំបាស្ប៉ាអូខេបងប្អូនអាចលក់បាននៅក្នុងនេះលក់នៅក្នុងឡាយនេះបានទឹកខ្មុំសុទ្ធបងប្អូនអាចលក់ក្នុងនេះបានណាខាត់40នាទីសម្រាប់ចិត្តខាត់40នាទីសម្រាប់ចិត្តអូខេបងប្អូនត្រៀមណាខ្លួនមុនណាយកខ្លួនណាអូខេតោះបងប្អូនត្រៀមបិកណាបងប្អូនត្រៀមបិកណាខ្ញុំប្រាប់រូបមន្តធ្វើស្កាប់ស្កោប្រឡេសម្រាប់ខ្លួនមុនគេមាន7មុខខាត់ទុក30ទៅ40នាទីទៅស្នាមដួលម៉ូតូបាត់បងសម័យឲ្យថ្មីថ្មីបងសេម៉ងស្នាមដួលម៉ូតូថ្មីថ្មីចាំតិចខ្ញុំប្រាប់បាត់ប៉ាកែបងតោះសង្វាកងជ័យសង្វាថ្មីថ្មីបាត់លឿនណាស់ប៉ាកែណាស់តោះស្ក្រាក់ខ្លួនស្ក្រាក់ស្កបល័យសម្រាប់ខ្លួនមាន7មុខទី1ម៉ាសៅបល័យម៉ាសៅបល័យស្ងួតណាលើកសិកាលើកម៉ាសៅបល័យស្ងួតសាលីនលៀងកុំតម្លាក់លេខទូរស័ព្ទណាម៉ៅនោះអត់ម៉ៅលក់ដូរទេសាលីនលៀងម្សិលមិញក៏តម្លាក់លេខលក់ដែរសាលីនលៀងសមាជិកសហគមន៍ធម្មជាតិកុំតម្លាក់លេខទូរស័ព្ទលក់ផលិតផលអីម៉ៅនេះមិនមែនម៉ៅលក់ដូរម៉ៅលក់ដូរអត់ទាន់ដល់ម៉ៅលក់ដូរតិចទៀតមិនដល់ម៉ៅនេះម៉ៅលក់ដូរទេម៉ៅនេះម៉ៅប្រៀនធ្វើស្កាប់ម៉ៅនេះម៉ៅប្រៀន
ធ្វើ scrap មកបរៀនមកបរៀនណាមកបរៀនអូខេតាទីទី1ម្សៅបល័យស្ងួតសតណាអ្នកតងន់អ្នកកងខ្ចីប្រើឡើយ1ទី1ម្សៅបល័យស្ងួតសតម្សៅបល័យស្ងួតសតទី2ស្ករសលើកទីយ៉ាងទី2ស្ករសទី2ស្ករសទី3អំបិលទុំ20ទីក៏បានដែរបងឲ្យតែបានទី3អំបិលទុំអីណាបួរចេញមែនញុំមែនចង់ពុកនេះណាកើតអីចាញ់មែនទី3អំបិលទុំតើអីណាបងប្អូនតើអីណាអានេះខ្លួនណាអត់ខ្លួនអត់ខ្លួនទី4ព្រៃអូលីវទី4ព្រៃអូលីវទី4ព្រៃអូលីវទី5វីតាមីន E ដកខាងដកដកប្រមូលជិញទី5វីតាមីន E អូទុកបានយូរបងទុកបានរាប់ខែទី5វីតាមីន E ទុកបានរាប់ខែបងទុកបានរាប់ខែដាក់មកទីមកអត់ឃើញទី5វីតាមីន E ទី6អំបិលស្វាយទុកបានរាប់ខែបងដាក់ទុកមកទីមកទី6អំបិលស្វាយទី6អំបិលស្វាយខិតខាងនេះទី6អំបិលស្វាយទី7ទឹកឃ្មុំសតជួយแชร์ផងបងជួយแชร์ផងសម្រាប់ចិត្តទី7ទឹកឃ្មុំសតជួយแชร์បងแชร์5ដងแชร์5ដងแชร์5ដងសម្រាប់ចិត្តแชร์5ដងแชร์5ដងសម្រាប់ចិត្តแชร์5ដងទី7ខាត់រាល់ថ្ងៃបានមកស្បាយបងក្រាក់ស្បាយនេះខាត់រាល់ថ្ងៃបានអត់អីស្បាយនេះខ្ញុំខាត់ប្រាំថ្ងៃរាល់ថ្ងៃបានអត់អីសំណក់ចិត្តមកស្រឡាញ់ First try ស្បាយបងប្អូនខ្លះស្ដាយអញ្ចឹងណាអញ្ចឹងទី7ទឹកឃ្មុំសតអូខេតន់ហើយណាអូខេទីកាចុះអូខេតន់ហើយណារូបមន្តនេះរូបមន្តនេះបងប្អូនអាចធ្វើទុកបានរាល់ខែជួយแชร์5ដងបង Like Pay ផងមកណាជួយแชร์5ដង Like Pay សំណក់ចិត្តរូបមន្តនេះធ្វើទុកបានរាល់ខែរូបមន្តនេះបងប្អូនធ្វើទុកបានរាល់ខែតែសៀងរូបមន្តនេះធ្វើទុកបានរាល់ខែសម្រាប់អ្នកតងន់បងប្អូនប្រើប្រេងអូលីវលើកតិចស្បែកស្ងួតប្រើល្អបងប្រេងអូលីវហើយវីតាមីន E នេះដកខ្លាំងជិះដកមកជិះនេះសម្រាប់អ្នកតងន់បងប្អូនស្ដាប់ខ្ញុំតិចណាព្រោះអីទីទៀតបងប្អូនធ្វើលក់ហ៎បងប្អូនត្រូវមានវិធីពន្យល់ប្រាប់ភ្ញៀវបើសិនជាបងប្អូនសម្រាប់អ្នកតងន់គឺត្រូវប្រើត្រូវដាក់វីតាមីន E និងប្រេងអូលីវច្រើនណាសម្រាប់អ្នកតងន់ប្រេងអូលីវនិងវីតាមីន E ត្រូវដាក់ឲ្យច្រើនដើម្បីការពារសង្វាក់បើសិនជាគាត់មានតងន់ទេគាត់ប្រើមកសំល្មមគាត់ប្រើមកសំល្មមបងប្អូនណាប្រើមកសំល្មមបានមិនដាក់ច្រើននេះអូខេចារូបមន្តនេះຕົកបានរាប់ខែណារូបមន្តនេះຕົកបានរាប់ខែអូខេអញ្ចឹងខ្ញុំប្រាប់ឲ្យទាំងអស់3រូបមន្តណា3រូបមន្តខ្ញុំប្រាប់បងប្អូនទាំងអស់ហើយខ្ញុំសូមប្រាប់ពីកន្លែងដែលបងប្អូនត្រូវទៅទិញកំប៉ុងដាក់លក់ចាប្រាប់ទាំងអស់ទៅមកចង់ដឹងណាចង់ដឹងបងប្អូនចង់ដឹងកន្លែងលក់អីកន្លែងគេទិញអាគ្រឿងកំប៉ុងគេឲ្យទុកលក់អាអេបងប្អូនអានេះរូបមន្តនេះសម្រាប់ខ្លួនណារូបមន្តមុខផ្សេងគ្នាណាបងប្អូនណាអន់ទៅហ៎សាយមករៀនអត់អូខេហើយឲ្យកូនមករៀននេះអូកូនរៀនយូថ្ងៃណាកូនមករៀនអាទិត្យអាទិត្យដល់រៀនហ្នឹងហើយឲ្យកូនមករៀនផងគាត់ឆាប់ចេះគាត់ចេះជាងយើងយ៉ាចេះបបាយអូខេបងតោដោវៈខ្ញុំធ្វើតាមបងស្រីលោកដាច់ណាស់អរគុណស្រីអរគុណបងស្រីថតនេះមួយទៀតបាយបងបាយបាយសាយជុំនេះតែសាយអត់មកទេសាយសុំសម្រាប់
ê bộ cái lực xa không một ngày mà sờ lạnh à ấy nè nè đâu chỉ cố xa kia chưa nàng ấy là lấy mà lia bông on tinh sắc nè mà lia bông on mùi ghé thằng nhung lụ ai chung tinh nhung không hay sao ai nhọt ạt nỡ mà sờ lạnh bộ cái lực này đi chăm xa không ngày là hồ nè kẻ bông on á nhóm lụi chú quang thở nhóm phong xong bóng ôn tặng ốc nghe bà chùi quang trôi ngon bà thầy ốc con nát đó là bóng ôn tặng ốc nghe chân kịp mai bà chơi xe lãnh nghe nè bà bàn chùi nhông thầy bàn chùi nhông chỉnh đo phiêu đi nhóm trời trong đặt liệt ba với nhạc ba với thầy nhóm xe lãnh chất nát nhóm riêng về ban là o nhóm nâng riêng về là o lo chứ nâng tiện nâng ai của vợ về toàn đã li phong tìm dây mục dây cao dân trong dây ấy còn dây một ca đỏ pin chân với tăng trung chân nhóm nâng riêng trong luôn là hai nhóm nâng riêng về là o đâm bay phải không đó bọn con đó à tê chôn đại chùi con trô nè ngài ọc con ọc ôn trây hay nâng nẹ tăng ngọc nghe đại ban hẳn đất sở lãng đó rụt nhóm nâng đẹp ở dưới nhóm nhưng ọc con nà nâng dễ bà chân nông xông ọc con nâng xông chùm liếp đưa cục mai bọn con đó cắt tóc cắt tóc lại hay vậy lưu đạo bây giờ ngày nay về lưu nè ngày nay cắt tóc lại hay vậy lưu không vậy lưu ba trở đi chụp con mau mà ngay từ tôi bay tắc bong rủ bố tay từ bay tắc tay còn từ bay tắc phẩm nè rủ bố tay từ tôi mà vẫn nè giang hả nè rồi lạnh nên đôi con bồn nhà mình tới từ chất nâng ngày nâng còn là tiền này mình có một tay chất nó phim nó mở tên nó mở tên nâng ngày còn là chai là tiền có một tay chất cứ ọt chai đôi tiền không tì nâng ngày có hả lời con bó của nó này chà sai chứ mình cho tha nhưng mà tay mặc trong hôn đi bông tay tôi mở chui ngay mà nhưng mặc trong hôn chân bông ai tha ở này mau bông mau mới tới cũng chọc với bông nhưng mau là sao mà chua bằng ai nhỉ bông ai ấp ní nhưng bọn mau đây nè chắc nhưng bọn mau còn ai thường mau này mai thường mau đi lại ban một khai đi lại ban một khai sốt chấm nén mỏ bông thế gì bông thế gì mau như vậy thì mới mẹ rắm mày đai lụa mà ngay nên mẹ rắm mày ai tiếng khoan đi vậy tiếng sốt đi nè ngay nè mà ngay nè ý riêng cần ba đại tá bạn bao vốn chui là ngày bạn bao vốn nông cồng chui là ngày chờ ai tê thì tiết cứ thì tiết tùm lọp bảy tiết tùm lọp lấy ai vậy vậy anh em con bao vốn sắm này vẻ điện to một mối giờ đi chả tại con khoai chiên nắng chai chai pin sợi bao sản phẩm chiên bông ôn á không phải chưa quan pro quật phong chẳng còn anh em còn vẻ tha và má ngay nó chỉ còn mò riên là hồ đầm bể chỉ toàn chỉ miền đông ca lụt là phao chun bông ôn cũng ở không chẳng cái ok bông ôn bao chỉ miền bali hay chun phơ bông ôn không ai chứ chẳng xong xong chỉ miền bali thôi kẻ phong xong chun phơ là bông mà bông ôn ra chun đây sau đây chúng ta này tu tiền ba nó tông những tông hai tất nhiên với nhau tôi sẽ cài không tao tao mình được cặp bóng đi đấy nó bóng bóng mà sao mang chi tao phải tao được cặp bóng mà thăng thông đi đấy hai đội tầm mùi sao nên tao nghĩ tao mai là bàn nam này đào tôi lại tôi chưa mới chỉ đào từ vui thông về rồi năng ngày đọc về vua năng tới chi mà tôi ố ăn thông chưa mà tôi đào là cái từ mới mà sao mình tới tám phơi chuyện đó ban cả phong lòng mà thăng thông tiền ôi đào co món á chả lấy cho bài được hay cho bài được công từ đá một bao kì lấy dân khai chỉ nhận lô khu si vậy
ចឹងឈប់រើសទៀតទុកឲ្យបងប្អូនអ្នកអេតចាយក៏រើសទៅទុកឲ្យគាត់អញ្ចឹងណាអូខេអញ្ចឹងឲ្យនិយាយមកឲ្យគាត់បានផ្ទះព្រោះឲ្យកុំឲ្យយប់ពេកចាអរច្រើនបាទបាយបាយស្អែកខាងស្អែកខាងស្អែកមួយយ៉ាងជួបគ្នាស្អែកសុំមិនអីទៅកោសក់ទៅកោសក់តើបងតើបាយបងឃើញមែនណាបងចាមិនមែនមកឃើញណាហ្វាយទៅណាដល់ណាដល់ណាបងអូនមិញបរិញ្ញាដល់ណាមិញទៅហូលីដេដែរមិញបរិញ្ញាដល់ណាដល់ណាខ្ញុំសៃមុំបងកាលណាបងឯងដាក់ឆ្នាំគូស៊ីឲ្យខ្ញុំអត់សៃមុំឆាប់ចុះផេសំណប់ចិត្តខ្ញុំមិនដឹងទេរឿងលក់រឿងដូចមិនដឹងទេបុគ្គលិកអ្នកកាន់អញ្ចឹងណាបុគ្គលិកអ្នកកាន់លក់តោះខ្ញុំបរិញ្ញាដល់ណាដល់ណាបងអូនលៀងទឹកមកខ្ញុំលៀងតែជាងស្អិតហ្នឹងបាទតោះលៀងចេញបងអូនសុំលៀងចេញមិនស្អិតជួបបុគ្គលិកគ្នានេះទេបងចាំអញ្ចឹងកុំហើយស្អែកនេះបុគ្គលិកមើលថែម្ងៃល្អបងបុគ្គលិកខ្ញុំមើលថែម្ងៃល្អបានប្រាប់ខ្ញុំខ្ញុំដាក់ស្អែកភ័យអីខ្ញុំបាញ់ super អ្នកតិចអ្នកតិចទៅបានថាមកជួបខ្ញុំមួយចាយក៏ភ័យប្រេងអូលីបងទិញកន្លែងគ្រឿងក្អោបងកន្លែងគ្រឿងក្អោបងណាចាសុំម្ដងទៀតមកតោះអូខេយ៉ាងតិចទៀតស្រាប់មុខអូខេដល់ស្រាប់មុខហើយសម្រាប់ប្រហែលមកលេងស្អែកទៅបងស្អែកទៅបានវិញស្មោះណាពីយ៉ាងមានការអាចប្រហែលមកលេងអីចាំតែមកលេងបងខ្ញុំយ៉ាងស៊ីមកលេងថារកគាត់ទៅអីទីអូប្រាំទីមកទៅគាត់កាន់នឹងទៅរកទិញហើយមិនបាច់ម៉ាក់នឹងក៏បានដែរថាធ្វើម៉េចឲ្យតែមានស្ប៉ាចឹងមានស្ប៉ាអញ្ចឹងណាអំបើស្ប៉ាចេញជាងនឹងមកខាត់ហើយបងណាសាច់បងបងឡើងទុនហ្មងអ្នកខាត់ដឹងហើយសាច់ឡើងទុនឡើងម៉ត់ហ្មងបងអូនណាខាត់ហើយបងណាសាច់បងអូនឡើងទុនហ្មងឡើងទុនហើយឡើងម៉ត់ខាត់ទៅដឹងហើយពីណាគេខាត់តិចទៀតដឹងហើយលៀងចេញដឹងហើយសាច់បងអូនឡើងទុនម៉ត់អញ្ចឹងណាឡើងទុនណាស់ស្រឡាញ់ស្មៃខ្លួនឯងហ្មងស្កសបងអូនណាស្បៃបងអូនទុនណាបងអូនខាត់ស្កសស្បៃទុនហ្មងទុនណាទុនមែនតើទុនហ្មងទុនខ្លាំងហ្មងណាទុនឡើងស្រឡាញ់ស្បែកខ្លួនឯងឡើងទុនហ្មងណានិយាយមែនខុសពីស្បែកនេះអានេះឡើងគ្រៀតឡើងក្រើមនិយាយមែនអានេះឡើងគ្រៀតឡើងក្រើមណាស្បែកខាងនេះឡើងទុនខុសគ្នាហ្មងទុននៃកូនក្មេងអញ្ចឹងឡើងទុននៃកូនក្មេងនិយាយមែនយកតែបងប្អូនខាងឯងធ្វើដឹងហើយខាងឯងដឹងហើយអេស្កាប់ខ្លួនហើយបងប្អូនណាស្កាប់ខ្លួនហើយណាមិញខ្ញុំប្រៀនស្កាប់ខ្លួនហើយដល់ស្កាប់មុខហើយបងប្អូនតោះឥឡូវដល់ស្កាប់មុខបងប្អូនណាដល់ស្កាប់មុខណាអូខេដល់ស្កាប់មុខកាន់ដល់នេះទីស៊ីកាដាក់ខោទីមកខោអូខេដល់ស្កាប់មុខបងប្អូនណាដល់ស្កាប់មុខតោះញ៉ាំអីគេញ៉ាំអឺកំងប្រហោះគេនោះទីពិសេសអូទីមែនឲ្យយកហើយអ្នកខែមកអីមកមកអត់ទាន់ហើយផងកុំមកអីគេអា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 ក្តាមអីគេអាជ្រក់នោះអឺអាចាយតែថាខាងឃ្លៀននេះនេះលេខវាយតែមានអីទៅចាញ់មានអីទៅចាញ់កុំមកវិញឃ្លៀ3សាឃ្លៀ3សាតោះអូខេតោះបងប្អូនដល់ស្កាប់មុខបងប្អូនណាតែខ្ញុំនិយាយស្កាប់ហើយនេះអូហូហូអុយស្កាប់នេះឡើងទុនហ្មងណាស៊ីធីស៊ីធីកាហ្នឹងឯងទុនហ្មងអូនទុនតនីជូនឥឡូវមិនជឿខាត់របស់គ្នាឡើងទុនហ្មងស៊ីកាខាត់ទៅចឹងបងស៊ីកាខ្ញុំដែរខាត់ទៅតយើងអានេះស្កាប់មុខហ្នឹងនេះស្កាប់ខ្លួននេះនេះតែបើថាចង់យកអាទៅគេហ្មងចាជឿយកចោតអីទេនេះខ្ញុំមកគ្រប់គ្នាតែហុកគ្នាកុំថាខ្ញុំជឿតែនិយាយថាទុំនៃកូនក្មេងតោះឥឡូវដល់ស្រាប់មុខខាត់ខ្លួនទុក40នាទីខាត់ខ្លួនទុក30ទៅ40នាទីអំបាស្ប៉ាខាត់មុខទុក10នាទីខាត់មុខទុក10នាទីសម្រាប់ចិត្តជួយសែបងជួយសែតោះ
សេរីមកអូហូយលយម្លេះឥឡូវមកមើលធ្វើស្កាត់មុខលោកដាច់ជាងទេសៃឡាសោះកូនឆ្លាតហ่ะតោះស្ក្រាប់មុខទី1ស្ក្រាប់មុខទី1សម្រាប់ឲ្យមុខសឲ្យមុខសឲ្យស្បែកមុខតុនដូចកងង៉ែតហើយមួយទៀតគឺស្ក្រាប់មុខសម្រាប់បំបាត់ស្នាមឲ្យមុខសដូចគ្នាទី1ម្សៅបល័យបានថាខ្លួនឯងណាបងអូនលើនៅលើយកទៅកងមកខ្ញុំចូលចិត្តហើយតែបត់តបវិញខ្ញុំចូលហើយតែអត់តបវិញសេមុំសម្រាប់ចិត្តខាតដល់ទេអូស្អាតគេតណាសំណុំសេមុំចាំតិចខ្ញុំថតណាចាំសេមុំឆាតណាចាំខ្ញុំឲ្យបុកលតណាសេមុំអូខេតោះទី1កងបងខាត់ហើយស្បែកតន់ដូចគូកូនខ្មែរយ៉ាររូបមុននឹងខាត់ទៅស្បែកមុខបងឡើងតន់ដូចកូនខ្មែរហ្មងអូខេតាទី1ម្សៅបល័យអានេះស្ក្រាប់មុខរូបមុនទី1ណារូបមុនទី2គឺស្ក្រាប់ទាំងមុខស្ក្រាប់ទាំងខ្លួនបំបាត់ស្នាមឥឡូវនេះសូមកាត់រូបមុនទី1សិនទី1ម្សៅបល័យស្ងួតសតហ្មងណាសតហ្មងណាម្សៅបល័យសតហ្មងណាទី1ទី2វីតាមីនអឺទី2វីតាមីនអឺហើយសិមុំតិចទី2វីតាមីនអឺហើយណាហើយបងណាទី3ស្ករសទី3ស្ករសបាទបាទបាទមកបាទទី4ប៉ាល់តុងទី4ប៉ាល់តុងទី5តាខ្មុំអ្នកមានមុនប្រើបានទេបងអូនសំឡាញ់អ្នកមានមុនហាមប្រើទី5តាខ្មុំទី5តាខ្មុំអូខេកាប់តនេះណាស្រាប់មុខណាស្រាប់មុខចៃចេញទី2ណាទី1ប្រើបានតែមុខសិតទី2ប្រើបានតែមុខទាំងខ្លួនសុំអឺសៃមូយកសុំផៅបេះដាក់បោកមកទូសាសនេះកាត់តណាបងសុំអាយហ្វូនមកផៅបេះផៅបងតើនៅបងតើនៅអូហូស្បែកតន់នៃកូនខ្មែរអញ្ចឹងណាស្បែកតន់ឡើងដល់កូនខ្មែរហ្មងល្អមែនតើអូខេបងតើនៅសម្រាប់បងប្អូនដែលមានអំបោស្ប៉ាអំបោស្ប៉ាអាចលក់ក្នុងនេះបានអូខេតោះនេះណារូបមន្តទី1តោះនេះណានៅរូបមន្តទី2ទៀតណាក៏មួយប៉ែមួយប៉ែទេសុំសុំតាមមួយចេះសុំណាហ្នឹងឯងគុំទៅបន្ទប់តាក់ស៊ីឈ្មោះចូលសុំ5 6ចាក់បងប្អូននៅរូបមន្តទី2ទៀតធៀបកាត់តោះធៀបមិនកណាអូខេរូបមន្តទី2នេះគឺប្រើសម្រាប់មុខនឹងខ្លួនដើម្បីបំបាត់ស្នាមស្នាមពូកាលេខ1ត្រៀមទី1ម្សៅក្បាលរមៀតទី1ម្សៅក្បាលរមៀតអូស្នាមពូកាណាសុភាពធៀបកាត់សុភាពសុភាពធៀបកាត់វិជ្ជាអូខេតោះតទៀតតទៀតទី1ម្សៅក្បាលរមៀតម្សៅក្បាលរមៀតបងប្អូនណាកាត់ឲ្យច្បាស់មើលរមៀតផ្សេងក្បាលរមៀតផ្សេងសំណាប់ចិត្តណាមើលរមៀតផ្សេងក្បាលរមៀតផ្សេងសូមកាត់ឲ្យច្បាស់ប្រយ័ត្នខុសទី1ម្សៅក្បាលរមៀត
ំសតអូខេខ្ញុំប្រាប់ហើយខ្ញុំសូមទៅបន្ទប់ទឹកមកវិញខ្ញុំនឹងប្រាប់បងប្អូនទាំងអស់កន្លែងទិញខ្លោកន្លែងទិញកំប៉ុងដើម្បីជ្រក់ដើម្បីអាឡូរៀបសួរចាលើអូនលើលើបងកំងមហូបអូនកំងកំងមហូបអូនកំងមហូបអឺគ្នា3សាពីរចានអូនកំហើពេកណាហើតិចបានទេណាអត់ហើមួយទៅឥឡូវពីយក3ចានណាអូន3ចានណាអា2យកបីចានអាមួយចានហ្នឹងអត់ហើសោះអា2ចានទៀតហើតិចតិចយ៉ាជក់លៀងមានអត់អូនអឺហាអូនអើយជក់លៀងយកមួយចានមួយខាងនោះផ្សេងណាអូនកំងនេះអូមិនអីអស់ហើយពីណាញ៉ាំប្រឡាំងកាសអត់ប្រឡាំងកាសមួយអូនអូមួយទៀតអូនហើយពីរទៀតឆាក្តាមសេះផ្អែមប្រៃឆាក្តាមសេះផ្អែមប្រៃអឺយក3ចានចាឆាផ្អែមប្រៃដាក់អាដាក់ខ្ទឹមបារាំងហ៎ដាក់ខ្ទឹមបារាំងច្រើនណាអូនប្រាប់គេឲ្យគេដាក់ខ្ទឹមបារាំងច្រើន3ចានអូខេអូខេអូនប៉ណ្ណឹងហើយអាស័យឋានផ្លូវ271ផ្ទះលេខ222ក្រុមហ៊ុនសម្រាប់ធម្មជាតិអូនអូខេអូខេអូនប៉ណ្ណឹងអូនអូខេចាអរគុណអូនបាយអូនបាយបាយអូនអអំបើស្វា16000ណោះគាត់ប្រាប់ហ่ะគាត់ប្រាប់អំបើស្វា16000តោះខ្ញុំកំងបន្ថែមទៀតកំងបាយតោះនេះបងអូនណាថ្ងៃបងអូនដល់ណាមិនដល់ណាអីឥឡូវកំងមកហូបអីនេះដល់ណាមិនដល់វាក់ថាប្រាប់ពេញខ្លោកអីដែរណាទៅអត់ត ើមិញដល់វគ្គទិញខ្លោទិញអីណាស់ទៅអត់កំងមហូបមកកន្លែងទៀតសូមកំងមហូបញ៉ាំបាយសិនបងប្អូនណាចាជិះទៅយកជិះទៅគាត់មិនក្រេះសុកញ៉ាំផុតចាអាឡូអ៊ីមានមួនអត់អីមួនសូមមួនពងមួយអូយមួយអូនមិនសល់មិញហីហើយមិនសល់មិញអីដាក់អាអីគេអាជ្រក់ទៅសក់ចាវឆ្ងាញ់ណានោះនេះនេះឆ្ងាញ់ឆ្ងាញ់ណាណងៃតអូតានឹងឆ្ងាញ់ណាឆ្ងាញ់ខ្លាំងហ្មងសុំអានឹងសុំអានឹង2ចានផងអីចាសុំអានឹង2ចានមកចាំបងហូបសិនមកចាំតិចចាំតិចអឺមួនទី1ឲ្យ2មួនពង2មកអីមួយបានហើយអូ2មកអើតើឲ្យ2ទេចាំមួនពង2ហើយសុំបាយ10ប្រអប់បាយ5ដបអូ5ដបហ៎បាយ10បាយ10ប្រអប់ហើយអឺប្រហិតមកប្រអប់ធំអីយកប៉ុណ្ណឹងឯងព្រោះអីថ្ងៃហ្នឹងគ្នាតិចបាយ10មាន2ប្រហិត1ចាអរគុណអីប៉ុណ្ណឹងអីណាចាអរគុណច្រើនអីចាចាអរគុណអីលាអូខេតោះដល់ណាដល់អូយដល់ពេលខ្ញុំខាត់ទៅវាទន់យើងចង់ទៅស្ទាបណាតែពេលវាទន់អញ្ចឹងណាបងប្អូនវាទន់នេះអត់ចង់ធ្វើអីចង់ទៅស្ទាបវាអញ្ចឹងដល់តែក្មុំសុតទេបងប្អូនអូខេតារូបមន្តទី2គឺ scrap score ល្មៀត scrap score ល្មៀតសម្រាប់បំបត្តិស្នាមស្នាមមុខស្នាមខ្លួនស្នាមគូតស្នាមខ្នងស្នាមអីក៏ប្រើបានដែរបញ្ជាក់ជូនបងប្អូនឲ្យហើយណាឲ្យតែស្នាមពូកែណាស់ប្រើមួយថ្ងៃ2ដងឧទាហរណ៍ស្នាមមុខនេះយកមកលាបកន្លែងហ្នឹងហើយទុកកន្លះម៉ោងមួយម៉ោងចាំលាងចេញណាមួយថ្ងៃ2ដងណាប្រើមួយថ្ងៃ2ដងសម្រាប់ចិត្តបច្ចៈជូនណាអូខេតោះរូបមន្តទី1ម្សៅមើមម្សៅក្បាលល្មៀតម្សៅក្បាលល្មៀតសុតទី1ម្សៅក្បាលល្មៀតសុតសេអូមាត់ដបស្អីបើម្សៅក្បាលល្មៀតសុតទី2ម្សៅក្បាលមានយ៉ាទី1ម្សៅក្បាលមានអាអត់មានទេមានទេម្សៅក្បាលមានសក់ទី1ទី2ទឹកខ្មុំសក់ទី2ទឹកខ្មុំសក់ទី3ប៉ាតុងទី3ប៉ាតុងទី4វីតាមីន A ទី4វីតាមីន A ទី5ស្ករសទី5
xin bà ôn xe lấy xe cồm lại ôi bông. Thưa ca chờ phải bông. Vị thi bà. Ồ, vị thi thưa cứ bông bông ạ. Chờ bạch, vị thi thưa xanh. Vị thi thưa. Vị thi thưa. Dơ âm ba sách. Âm ba sách, âm ba sách. Trăm tất cả đau ôn ôn. Vị thi thưa nè. Âm ba sách. Trăm tất cả đau ôn ôn. Chỉ bạch dơ ta sách sọc. Chỉ bạch dơ ta sách sọc. Đặng mà sai ta ba là miệng châu bằng tích. Ta không mong châu bằng tích. Vitamin E châu bằng tích. Sco so châu bằng tích. Co sọc. Co sọc chạy châu khlo mùi. Tốc ban rọc hải. Tốc ban rọc hải. Tốc nông tu ta có rất tài lọ. Tốc nông tu ta có rất tài lọ. Vị thi bảo. Vị thi bảo. Ô tì hoa sàn mốc. Được ở sàn đáy. Sàn có. Sàn chướng. Sàn cập lâu. Sàn thơ mây thơ mây. Dương mà liêm bông. Liêm chân tục là màu màu. Nát. Tai mẹ liêm pinh mốc ấy. Bong trong liêm pinh mốc của bà này. Bà bong trong liêm pinh mốc. Bong liêm tục đọc về tí liêm tật chanh đời. Bong tai bà bong trong liêm của lấy sàn. Bong trong pra tay của lấy sàn. Ok tì hoa sàn của lấy sàn này. Bong ôn liêm bằng tớ nát. Liệp năng tức tục là màu. Tục là màu được còn màu liệp tinh tinh chân á. Liệp tinh tinh chân tục là màu màu chẳng liệp tức chân một thay phi đòn. Mỗi thay phi đòn. Xâm rắp bằng bắt sân nam lươn. Ná. Chia ba bằng bắt sân nam bán lươn bằng phót. Chà. Pra mỗi thay phi đòn mà đòn cả là màu tờ màu. Ná. Chắc bóng ốc pra khô cả lại. Nhưng ở đây bóng ốc cực thảm bên sân nam. Sân nam ớt xoái, sân nam môn. Sân nam liệp phong xì mang, sân nam là bố phê. Về chia bằng ông pra tử. Cả lá khai mà khai bắt sân mày. Cả lá khai mà khai bắt sân mày bằng ông á. Bà chạy chung cả lá khai mà khai bắt sân mày. Ok, xong tập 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 môi xỉ mua bà chạy chung. Chị tiết chai cho nhiều vinh. Phẹp cả lá anh vụ khlong rồi. Ok, ok. Đặt bây giờ bán vừa bụng bó được. Ok, bó, ok, bóng. Nghe nghe sửa sửa. Bóng nè. Khi nhé, mấy bà bà yêu hồn á. Bạn là bao nhiêu tuần lụa thì khoảng tập chậm máy bê xe. Hay mình cho mơ sắp chất nói. Bóng kinh xé với tham môn nè là có chung một comment thơ tam bông rồi ôn hiền nè lụa đặt nè nè ba một bò hai thế nhé lo nè mập chật nè lo bền tèn nè chơi một chuyện nè bộ tụi tập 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 tiếp phục cần coi chuyện bay màu ấy nè chơi con trinh màu với cả prata tinh clong này cả lại nè nè cái chỏ mà im mày mập chật nè chơi tinh tẩy nè tai một chuyện một bộ tinh vị thi bờ hiền đó nhưng mà hiền là một tập phi một bay một lý nè miên chuẩn một tiệt miên cho ăn một tiệt, nè, miền thì tôi sắp cà phê, nè, sắp sọ, không nè, tao ăn, miền thì ăn mà đến này tôi là lúa cứ miên ăn bông thì thò mà chết nè, chắc là cái ăn bông chui lại phải, chui lại phải đặt xì phơ vào, lại phải đặt xì phơ sạch cái nè, lại phải đặt xì phơ sạch chặt, nè, chui lại phải xe phong bông, nè, đầm bay chạy nơi đầm ban chuẩn to to này là bông nè, chắc luôn chạm tinh, bầu tôi mới có vẻ bài, nè, tinh clon cả lại nè. Nè ờ con trai snap chat ờ trong anh rồi prab ăn nó cho ba thứ ôn ăn đi ban tờ thơ mục so ăn lông bắt snam chẳng là ôn tại hưởng bánh ăn rồi cho nó chứ chẳng bắt tới phơ mía nè đai bông mục so chộp đai bông so chứ mục đi ông chứ nè đâu này nè ba ôn chẳng bị chồng ba nè mi bà ai té con là ôn chui like page ta mà xe nó hai bà chèo bà làm tiền bóng nè vì thi thò mà chết mà mình là bằng một vì một bầy một nói bóng miên trần một tiền nó bóng nè miên tràn một tiết sầm rắp bằng riêng chui bóng bóng nè chân mặt xong bóng bóng chui lại phê ngằng xe chui lại phê ngằng xe đã xí phát căn đại lò nè ta bây bây giờ khỏi bóng xô gặp hiện thơm thi thò mà chết tiết dương ban châu mưa là khả châu mưa hết trình đánh bóng nè chứ mang phở nè mang phở mang lụa tiền nó lụa thì lấy mang lôi mảnh tiền nè thế này lấy mà lấy mảnh tèn cáp lôi cáp lôi nghĩ sâu nè các bạn tao lấy mà riết thế bông online internet tăng bông nè online để mở được internet ở mọi tù sẵn nè các bạn online gì nào thằng ấy khi nhà free bông nè trong nhanh nè sờ lan chìm mù nắng chìm phơi tay ôn những cái ôn sầm lan sàn những cái snap chat sàn những cái không trang ban sài của si bông bà lá cha cho phê bông à bà mang ấy đang ban sai sài của si sao mùi hai tay sài của si chứ ở stock ấy bông biết rồi chứ bà sài ban ở
lại chẳng hết nè tại sao tích tư xảy ra tệ chôn cho bông ai cha cho phê cầm bóng ăn bóng nè ai cha cho phê cầm bóng mặt sẵn chật tỏ chẳng bông của bạn cầm ai thân ăn bóng nè tích tiết bông giờ ôn chanh mà bị gọt màu vĩnh quát nâng phép thả ô bông ôn ngọt cua tinh khlôn ở lại nè nó cua chuộng mạch im mạch phép mà chọc khởi nghĩa chân anh ăn bóng chân anh nè á bà ba tỉ nè biến phri phri bông riêng phri phri bông ôn từ lúc ăn lôi mẹn tên châm nành ạ giờ chân anh ạ chân anh nhóm giấy ô bạch xa ta sẽ bôi nó giúp hiếp mày giả sơn lê hai bông nè hai vẻ mọt sơ lan chùm bó bóng ô liêu pi đông ở phây á à bây đông pinh pi đông thay mà đông ôm phây lá bơ cha cho phây bơ mía và thay bát môn đôi chị ở toàn đăng thay bơ mía rụp một môn sọ sạn miên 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 bông chẳng thao bông chui lại phây tờ bông chui xe tờ mà hai bông ôn thần nế tí phải hiện bìm thị ọp sọ tiệt bông mà sắp sọ tiệt miên chúng ta muốn thở lại phải nhớ sắp chật nè cả đợt đồng mặt hai còn bà đó lấy khu sĩ bà bà cài bà mía bà cài ôn bà cài một vấn đề khu sĩ chú ý bà cha chú phải bà mía bố đi mong bà hiến thế nhưng mà trăng lũi bà bà nè bố mong bà hiến cho trăng lũi sắp chật nè ta bốn xuống cháu tử nè cảm ơn cháy ạ cọ mê không mở xuống cháu chăng nhạc bà nè cha chú phải sắp chật sẽ là anh cha ọc con chân ả rí xảy ôn đi kênh bà mía sẽ là anh sạch cháy nè ọc con tạ chăng bà chăng chui lại pay bông bông nè chui lại pay sập chật nè đam bay tu ba thi rụng muốn thò một chiếc và to tiệt nè bông nè bông sài cái xinh nhăn khay tiệt mơ cả đã cha chụp pay bơm mía hôm mau mong phải hiện chân khay bông sơ sơ trong nấy bơ sơ trong lụi ông dùng lại nè cái là hay nhôm nấy sập bạc thoa mà thoa vừa sập bạc thoa lụi tề chè nhôm mà vừa sập bạc thoa mà lụi tề mà riết mà lụi tề nhưng bay chạy thì đại rô xí đang mau rô xí mong sập bạc thoa đang mau sập bạc thoa mau riết mau riết cái tao không ổn chú xe bông ổn xe phải đong lại phê không ổn á xe phải đong lại phê xe phải đong lại phê tao hả lời đau vẹn chú bông ổn tốn á đưa bổng môn á vì thì bác nó nhầm giấy xong rằm nẹ miên môn bác bán về nẹ miên môn bác bán bông ổn á nẹ miên môn ham bác nẹ miên môn ham bác bông xong lành ok tạ ok khương cà bông á cà bông clon này bông ôn thật tính khương nó ôn làm bệnh hay ôn xảy đó mía này cái lụa khương cà bông cổ bộ phê tưởng ạ bông ai rơ chì rơ chì clon chì cà bông xâm rập bà lây lụa ấy bông ai rơ bám rập kê tờ kê miên cổ mô tưởng ạ hay bông ai tơ cả lấy lông phúng ai kê cú logo chả print chia label sản phẩm bật bị lười nè anh đang cứ dân phơi lại khả năng của xa tôi vừa mà đo một khay xăm một con hai một con nửa tầng nè đây bon nasin đây bon mao ở đây khăn lo nè bon mao ở đây khăn lo nè không là trên nhà sáu bài so cặp bông phơi tay sản phẩm chặt cặp bông phơi tay tỏ tay chụp trên bàn lụa chẳng mong ôn đăng bị thi nghi nghi tập quan nặng, chả hay mong ôn ai bậc cao phê miên nè, ai kê chui bậc cao phê được tình phê bị kê mạo, sản phẩm phao lụa của ai tần nghi nghi, tọa má rô rô của môn nâng ca bù phê của ai tần, chả rô prang ba này sản phẩm chết áp trai rô rồi, chả nghi nghi đang sản phẩm mong ôn thua scrap lụa tần, chứ mong ôn thua scrap hào ấy, tơ tơ sao lồng pe ô xây, chả đặt cặp phong thông mà đa nâng thì là sẽ lo đặt cặp phong thông mà đa còn bị ạ xa bị ạ xa chứ nghe ná bởi dương tôi tinh cặp phong tinh khoan kia trầm trơ mà bị bàn xa bị bàn cặp phong xa ạ anh chẳng nghe ná chả bàn cặp phong xa ạ anh chẳng nghe ná hai dương tôi hàng rung phùng ở kia phơ chỉ cu chỉ logo hay việt trăm là bê print ở bật phỉ lơ nhưng bị lọ chẳng nghe ná con toán này nó toán này nó ok toán không ổn á toán này nè toán này nè không ổn nghiêng khúc ấy nè ok tặng chả lại tao vẽ Rosie mà đòn chào với nè con á ok chào với nè bông ổn chăng đăng vị thi ca phê của mái play á cùng ai snap của mái play á chưa bị xếp lại nó bây giờ bom ôn một đánh một chương thì có liệu cái đai ấy
Dạ. Bọn anh. Đây trong cái chỗ đó quên nữa này, đâu của chứ mà. Liên của chứ mà nhật nhuộp. Không ai trời tập tràn. Liên của chứ mà nhật. Liên của chứ mà nhật đâu chọn lươn này. Hay trong cái chỗ rừng. Tâm so. Giờ tâm so mà đâu cái chỗ hỏa ngay đó. Cái chỗ rừng nặng ăn nghịp mãi ồn. Toán đi nó. Ôn toán đi nó. Thì ạc ấy chỉ phải scrap ban mà sẽ lành. Vitamin E đặt tay như chân tam bóng ôn nẹ tầng ngôn rưu ạc tầng ngôn. Xong rạp nẹ tầng ngôn đặt vitamin E chân lọ. Xong rạp nẹ ạc tầng ngôn đặt vitamin E tích ban này mẹ chờ về chứ. Chẳng nghe nè. Chà. Chẳng là sọ vây lươn phê đông cho mùi phê đông. Phê đông dạ ua hay nâng ở ít kết. Quả tiên của tôi gặp bờ. Phèn đông giả ua bà tiên của tôi gặp bờ. Phèn đông giả ua bà tiên của tôi gặp bờ. Phèn đông giả ua bà tiên của tôi gặp bờ bây mốc nâng. Phèn đông giả ua bà tiên của tôi gặp bờ bây mốc nâng canh dùm mà ọp sọ. Cọ sọ hay ọp. Ọp tục đọc răm đồng phèn ti hay liên tục tranh tờ. Hay ọp bà thai mà tiên ọp ạc nam ọp bà thai mà tiên là nâng bị đông vênh lươn. Chẳng á ná. Chà. Ok, ông con ta lại đo vẽ Rosie mà đón đấy. Ok, chào bây nè. Ok, chào bây. Dạ, ri dọn bán mà sẽ lành. Lê tờ ở đây tìm. Ở đây tìm mà sẽ lành, lê tờ. Lê tờ ở đây tìm bán mà sẽ lành bán. Ok, ta. À, lại đo vẽ. Xâm rạp nè, miên cơ ba phô thông. Châu mà bông. Xâm rạp nè, đà miên cơ ba phô thông. Xâm rạp nè, chào bán. Đã chưa khăn sạc phê, liếp lấy bàn. Nên sạc phê chưa lắc. Chà. Bông mình mà cho nhầm chồng. Ồ, lại đọc mùi tu sạp ôn. Bông ôn comment khi nhầm bạn top tặng ọc nè. Nhầm lại đọc mùi tu sạp lại chưa ra nè bông. Lại chưa ra top comment bông ôn ọc tế sản phẩm chết nạ phê tô. Chà. Tọc. Phê đô tâm tâm rạng. Bên đông tâm rắn, vì mục năng đọc sọ. Nhưng miên, nhóm pháp bởi thi năng cứ miên nè đọc sọ chả nào. Có thử bởi thi năng đọc sọ chả nào. Bên đông tâm rắn. Cắt một thoi ca chú sọ hai chú sọ đọc về. Đọc hòa bình. Chẳng hả nè. Ở con bông nà xin, ở con bông. Bên đông tâm rắn. Bên đông thơm mây là o ná. Vô bên đông thơm mây tơm bà răng. Tơm bà răng có này mắt cho bánh cho ta tắc cái lưu cho mỗi phía đông. Vô mà nhì. Với sọ tam cái lấy vô mà nhì nhì nhì. Mà tất phở phía đông. Cọ sọ hai phở. Phở đọc ràm tí hai cọ sọ ọc hòm đá trên tờ. Đô sọ bên lươi. Ông kê. Ông kê. Bồng kê với. Khối sau. Tất khối sau vô mà cọ. Cọ khối sau mà tất phía đông. Mà tất phía đông bắt ông kê. Khối sau anh kề. Anh kề khối sau. Khối sau anh kề, anh kề khối sau. Các nhóm chân tử lệ 3 phí khai khăn sạc cà phê bóng. Bắt sẵn vào A2. Ô hô hô. À sạc nâng sẵn vào một cái nạ sẵn vào chất. Xây la sẵn lót xa ra câu nâng. Ok ta đọc vẹn. Sầm rắc bóng ô đại miên cơ ba phô thông thông ta châu bóng bóng. Ba phu thông mến. Trong sổ các ba phu mến. Nhưng miền. Bởi cái phao là ớt này nguồn. Chà. Bên phần lầy. Bên phần lầy. Tèn tèn tèn. Ô hồi. Con đôi tần nè. Miền. Lại vào kiệt. Bên phần lây rộng lê khanh ba phua phù ca lệ mùi. Xâm nọc chất. Dĩ hồ rèn rạc đời. Né. Bên phần lây nì. Rất mùi thứ ngay phi đòn. Rất mùi thứ ngay phi đòn. Mà đó đọc ra mẹ tì. Mà đó đọc ra mẹ tì tơ bà phê tì. Bê dục rực hai kê. Bê prực. Bê prực rực hai phẹo ghen. Bê prực rực hai phẹo ghen. Mai ai xóa ba phua lươn nè. Đọc ngay khi lời tập hoa lệnh. Đọc ngay khi lại tập hoa thiếm đi chỉ đi cầm ông.
เตรียมรีชนีกระหม่อมเตรียมញ៉ាំรีชนีกระหม่อมตาให้บ่าวๆเตรียมติ๊งรีชนีกระหม่อมจ้าเตรียมตาป้าញ៉ាំรีชนีกระหม่อมบ้องสักสกึให้สักสกึสักสกึខ្ទឹមបារាំងខ្ទឹមក្រហមសក់ស្កលខ្ទឹមបារាំងខ្ទឹមក្រហមខ្ទឹមបារាំងខ្ទឹមក្រហមប្រេងដូង3មុខហ្នឹងលាបពេញសក់បងតាក់សិនសិនណាអញ្ចឹងសម្រាប់បងប្អូនដែលមានក្បាលពោះធំធំតាញ៉ាំលើបងប្អូនដែលមានសង្វាកងជ័យនំបងប្អូនដែលពេលតងន់ចង់ការពេលកម្លាំងសង្វាបងប្អូនដែលស្រឡាញ់ចង់បានស្បែកមាត់រលោងភ្លឺចែងចាំងណាបងប្អូនដែលចង់បានស្បែកភ្លឺមាត់រលោងចែងចាំងសប្រេងបល័យវាបានណាបងលាបស្បែកស្បែកបងស្អាតបងលាបពោះរត់ពោះស្រក់ក្បាលពោះរកអត់ដែរបានប្រេងបល័យវាបាន130ដុល្លារបង1ដប30ដុល្លារចុះដល់125 1ដប30ដុល្លារចុះដល់125ខែអូលីម៉ាដុំមកដប30ដុល្លារចុះ20ចុះដល់125ចុះ5ដុល្លារដល់125ខែអូលីម៉ាដុំមកសម្លាញ់ណាថែមអូលីម្ដងមកសម្លាញ់25ដុល្លារបាន2មុខហើយសាប៊ូអូលីបងប្អូនពីច្រើនដឹងហ្នឹងណាអូហូបងអើយណាមុនខ្នងមុនរោលក្លិនខ្លួនស្រេងកល់មាស់មុខខ្លាញ់មុខស្នាមមុខបហោងបកាលេខ1សាប៊ូអូលីបងណា1ដុំ10ដុល្លារមកសម្លាញ់មកដុំ10ដុល្លារមកសម្លាញ់សាប៊ូអូលីណាអញ្ចឹងឥឡូវបងទិញពីនេះណាអូខេសូមនិយាយរឿងមួយសម្រាប់ផ្លែហើយស្នាមផ្លែសាច់ប្រសិនជាបងប្អូនមានរបួសបងប្អូនចង់ការពារកុំឲ្យផ្លែធ្វើមិនក្តៅកុំឲ្យត្រូវកម្ដៅថ្ងៃចាណាអូនមកបងហាមកុំឲ្យត្រូវកម្ដៅថ្ងៃណាជន្មកពេលស្បែកបងជីអត់សូវមានផ្លែទេតែបងប្អូនបណ្ដាលត្រូវកម្ដៅថ្ងៃផ្លែផ្លែគឺផ្លែផ្លែរៀងច្រើនតិចហើយវាតកតងរបបអាហារតែធ្វើមិនការពេលមកគឺត្រូវកម្ដៅថ្ងៃល្អចាមកលើហើយទីក្រុមអូខេអញ្ចឹងបងប្អូនសម្រាប់អ្នកដែលមានក្បាលពោះធំធំឬក៏ម៉ាមីដែលឆ្លងតលេហើយម៉ាមីដែលឆ្លងតលេហើយចង់ការពារចង់បំបត្តិសង្វាចង់ឲ្យក្បាលពោះបងតូចរៀបស្មើឡើងវិញបកកែណាបងព្រេងបល័យព្រេងបល័យពូកែណាស់បងសម្លាញ់1ដប30ចុះ125 1ដប30ចុះ125ថែមអូលីម្ដងថែមអូលីម្ដងមកសម្លាញ់តោះយករាជនីកំមមកនៅក្នុងបន្ទប់អូភីអភីតប់អូភីអភីយករាជនីកំមមកខ្ញុំសូមញ៉ាំរាជនីកំមជួយបងប្អូនមើលសិនណាចារាជនីកំមជួយបងប្អូនកំមម្ដងទៀតចាជួយបងប្អូនវល់ទៅរកភីកំមជួយបំបត្តិសង្អអីបំបត្តិសង្វាជួយបំបត្តិធ្លាក់សកម្រិតខ្លាំងកម្រិតតិចធ្លាក់សសំខាន់បកាយលេខ1ជួយឲ្យមករដូវបានពីងអ្នកដែលរះរដូវអត់មករដូវញ៉ាំរេជនីកំមមករដូវវិញហើយជួយស្បែកបងភ្លឺថ្លាមករលោងសស្អាតជួយបំបត្តិបញ្ហាជំងឺជាមុនអមូនជួយការពារកុំឲ្យមហារីកបងស្បូនជួយដើមទ្រូងតឹងណែនអ្នកខ្លះដើមទ្រូងឡើងធំហ្មងតែធំអត់ធំខ្លាំងទេប៉ុន្តែតឹងណែនគឺជួយតឹងណែនបងប្អូនណាអឺគាត់នៅលេងអូមកលេងនេះអាមួយលៀងខ្ញុំប្រើអីដែរត្រូវទេតើតើបានទិញណាំគូស៊ីបងបានហ្វ្រីអូលីវពីរដងប្រើទៅប្រើទៅត្រូវចិត្តហ្មងអឺអរគុណមួយលៀងអូលីវស្ដាច់សាប៊ូអូនចាឯងទីនេះក៏មកអូលីវស្ដាច់សាប៊ូហ្មងអូលីវស្ដាច់សាប៊ូសំណប់ចិត្តណាប្រើអីមិនត្រូវប្រើអូលីវសិនណាបងស្ដាច់សាប៊ូបងស្ដាច់សាប៊ូតោះញ៉ាំពីកំមដើម្បីលើកតកាតាមទ្រូងយើចាអូហូអូលីវស្ដាច់សាប៊ូបងល្អណាស់ចារាជនីកំមបងប្អូនណារាជនីកំមរាជនីកំមចាកំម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 ប្រើបានតអ្នកមានប្រើបានតអ្នកមានស្វាមីប្រើបានតអ្នកអត់ទាន់មានស្វាមីប្រើបានទាំងម៉ាអ៊ំចាស់ជរាម៉ាអ៊ំម៉ាអ៊ំដែលអស់រដូវហើយបំបត្តិបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឈឺចែងពូកាលេខ1រាជនីកំមណាកោខ្ជិលឆ្លងកលេសឲ្យភ្លាមហូបរាជនីកំមល្អលេខ1ហាមតអ្នកតងន់នេះឲ្យអ្នកអំបើដាស់កូន
ham tận nẹt tận ngôn đồng bào đa câu này tay bà chlong tận lấy hai ọt bồng bào đa câu này ô hô hô tự lo này hô tự lo nè sản phẩm chất ai vơi tự lo phía cầm mông mà đo tiệt nè vơi tự lo phía cầm mông xa chứ thầm mày ai đam trung tận nai chứ môn bồng bắt phanh hà sẽ so thông lần bồng bắt phanh hà chứ chăng chứ chăng chứ chăng nè ở đâu mà tiếng tòa làng vinh bồng bắt choam chiêm một môn ọ môn ai sẽ bay phương tham mọi lông xa nè ca phía mà hà ri mòn xôn phù ca lì mùi pra ban tên cầm mông nè mê xoa mây nâng chắc chờ rìa lo lì mùi xin đọc chân nè sau bóng ông công tử lại lấy tư sạp bóng ông công tử lại lấy tư sạp bóng ông tử lại lấy tư sạp và chào tại thông tư xin đọc chân nè công tử lại lấy tư sạp ấy chà chui tẹ tông tạm chạp mình bóng ông nó cho chạp mình bóng ông nó công tử lại lấy bóng công tử lại lấy phù tử lại lấy chào tại thông tư bóng xong lành bóng xây à lời nhóm bắt đông kì à hai nhằm hai nhằm tại buông cặp bông tê bắt sừng vàng bài xò tiện ông con mày lơ ông con xin đọc chân ông con mày lơ ông con mày lơ bác con mày lơ càng không xin mong mì mộ nhẹ vậy chà chê chứ nào à à kê cái phong riêng rồi ấy nó ăn miên đi chà ô con xin đọc chất kì sổ đoan nhằm không xin bác cái nó phần nế chắc tao nhằm xong nhằm đây chỉ đi cả mong sần tăng này cái đai chú này đai cái gì chà hả cái nhằm đi đi giờ tất sao rồi đã chẳng biết ở đây mình xung xa anh chị chẳng xâm rắc bóng ô đại trọng ba thế chân đi cầm ôm chà xong chà cho phê cho bóng nè chẳng đăng qua rồi miễn đi chân đi cầm ôm chà cho phê xin nọc chật nè chẳng đăng qua rồi miễn đi chân đi cầm ôm chà cho phê xin nọc chật chà à lấy đau vẻ hai cứ mau tặng nhầm thị kiến nhầm ai bằng quy nhầm đi chân đi cầm ôm mà đó mùi ai bóng ô đăng thả thế chân đi cầm ôm lo bà nè nhằm tặng ốc nia tặng nẹ lụa tặng nàng chai chai tặng trông hôn cứ nhằm tặng ốc nia nè rồi cặp hóa tình nia cô đập hết chú bóng ôm thà pra hai cứ chọp chật xả lạnh chà tặng nhằm chăm hiểu tặng cái chuyện tịnh xả liệt nề nó liệt chứ liệt cái đài bệnh cái đài bệnh nó liệt chạy bọn chú ốc nia chạy ra xong rồi đài chú liên tục đau ồn ồn mong ồn á liên tục đau ồn ồn ok bà rồi cặp hoa sọt ba phô thoại mang mà phê phía mía bóng mà phim bóng bóng xong này bọn đi cặp hoa sọt ba phô bóng mà phê phàm lá mà phim bóng xong này chắc cho bóng bóng cầm để lấy từ xa bóng nát khai trao tại thông tơ bóng ô chào phụ chào bà bóng chắc xong bóng cầm để lấy từ xa bóng nát bóng ô thể ca chắc ba phật hoa sổ mọc thần ngôn à sổ mọc ba phút chỉ làm bóng ô chắc ba phật hoa sổ mọc ba phút chắc ba phật hoa cầm mống chắc ba phật hoa đọc sai bệnh hai được đâu ba chữ ngữ kỳ ấy nàn đây chắc ba phật hoa ở khi ba chua mạch rồi mặt môn mặt nam sau bóng ô cha cho phê sổ mọc chết nát cha cho phê sổ mọc chết chà công tử lệ yêu ấy khai chào tại tôn thờ bóng ô nát chào tại tôn thờ bóng ô chập rồi riêng chì mì cầm mống chánh bà đào hào mà khu xa nhóm pra khu xì thường ơn mai nhóm có tha khu xì phụ cài men quật lê bạc kì ai lời quật tinh thai mà quật ai lời tinh thai mà quật mà cơ môn free bác trang thẩm khăn free trời chất tiền ô hồ à mùi liêng con phai chàng tích chàng to này xin chàng liê đi chỉ đi cầm mông sân chà ui chỉ đi nhóm liê đi chỉ đi cầm mông nhanh sân khôn á chà nhưng mà nhà ai bông vui với thời nhóm lang thù mì cơ mô nhanh bỏ ngay vui nhanh tới với lang thù lang thù sạch như xa trong khôn á sạch xa bỏng sạch xa bỏng ăn cái thịt này rồi. Bông on chạy nè nhà mày kì nhà mày nè. Chỗ tao sai sợi rồi hai bông on chạy hai bông on chạy đang chạy. Tao rồi. Áp tên này tao sụt ở trong này. Nè kì chạy là cú. Ít khi em mày hả? Rít chân đi, cơm mà. Mà môi liêng có thác của xa có phở cú xì thở tình ơm mà của xa. Hay là bọc free áo trâu chật nè. Nâng ai. Ok ta, à lấy nhóm nhắm. Rít chân đi cơm ơm. Mạ hai nồng pa. Mới đồ ai luôn. Nhắm phi cầm bông chanh môn khăn ông cha nạ đánh chết bố sẵn áp chân lý hiêng. Li hiêng đánh chết bố nè khá chanh môn khăn ông khá chanh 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 khá
ម៉ាក់ហើយនឹងប៉ាឡេទៅអត់ខ្ញុំលៀបបានតែ5ថ្ងៃស្បែកខ្ញុំឡើងសពេញមកដំបងលៀបអាយ៉ាជប់ជប់ឡេទៅអត់លៀបបាន5ថ្ងៃស្បែកខ្ញុំឡើងសម៉ត់ពេញមកដំបងលៀបលៀបអត់ត្រូវសោះឥឡូវចាប់ដើមលៀបម្ដងទៀតបានត្រូវអូហូខ្ញុំអត់គាត់លៀបឡេទៅអត់ប្រព័ន្ធត្រូវទេហើយបានគាត់ឈប់ហើយគាត់លៀបម្ដងទៀតឥឡូវ5ថ្ងៃនេះបាន5ថ្ងៃស្បែកគាត់ឡើងសម៉ត់បាត់ទៅហើយអូហូល្អម្លេះល្អម្លេះមើលផងនឹងកមុំម៉ាអ្នកម៉ាយម៉ាអ្នកមានប្តីម៉ាអ្នកអូខេតោះអញ្ចឹងខ្ញុំសុំញ៉ាំរាជនីកមុំសិនបងប្អូនណាបងប្អូនតាមតាមនេះរាជនីកមុំឲ្យវើទៅរកភាពកមុំសាជាថ្មីជួយដើមទ្រង់ទាំងណែនជួយបំបត្តិបញ្ហាធ្លាក់សកម្រិតខ្លាំងឈឺឈឺស្បូនហើយក៏ឈឺឆ្អឹងឆ្អាយស្ពតឆ្អឹងចាជួយដើមទ្រង់ទាំងណែនជួយឲ្យមករដូវទៀងទាត់ឡើងវិញជួយបំបត្តិបញ្ហាជាប់ឈាមហើយមុនអរម៉ូនជួយបានខ្លះសំខាន់ជួយស្បែកភ្លឺមករលោងស្អាតក្មៃជាងវ័យខុសពីធម្មតាចាអូខេអូខេអូខេខ្ញុំសុំញ៉ាំសិនណាចាញ៉ាំដែរអាឈាមមួយមើលអាឈាមណាឈាមលើដៃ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 ស្អាតស្អាតកាន់បាយកាន់បាយដាក់ក្រោយគេអញ្ចឹងមករៀបឆ្ងាញ់សឡប់ចេញមកបលុងបរីហ្មងហើយអស់ហើយបងប្អូនអស់ហើយអស់ហើយបងប្អូនអស់ហើយអស់ហើយអូឆ្ងាញ់ឡើងឆ្ងាញ់ឡើងកាន់លេខអស់មុខចាំអូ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 នេះម៉ាក់ហើយនឹងប៉ាក៏ខំមិនថាលេទឹកអប់លៀបបានទៅលៀបបាន5ថ្ងៃស្បែកឡើងសម៉ត់លោងអីសម៉ត់ច្រឡំមានលោងអីសម៉ត់ពេញមកលៀដំបកត្រូវទេតែចាប់ដើមលៀម្ដងទៀតត្រូវហៅស្អាតទៀតហ្នឹងហើយអលៀដំបងវារៀងរោលរៀងអីបើសិនជាបងប្អូនធ្លាប់ប្រើលេជាតិកាត់ពីមុនណាបើបងប្អូនធ្លាប់ប្រើលេជាតិកាត់ពីមុនលៀបលេទៅអស់ដំបងវារៀងរោលអត់ត្រូវទេបងប្អូនផ្អាកហើយចាំលៀម្ដងទៀតទៅគឺត្រូវណាសមត់ហើយសធម្មជាតិស្អាតធម្មជាតិហ្មងណាលេទាំងអស់គឺសស្អាតណាលេទាំងអស់គឺសស្អាតបងប្អូនណាសស្អាតចាំស្បែកបងប្អូនឲ្យសស្អាតបែបធម្មជាតិឲ្យមកដល់ប្រសាទរៀលទេលេទាំងអស់មកដបតែ $30 ដុល្លារទេបងសម្លាញ់ណាងាយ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 ហើយស្អត់មានស្អត់អត់មានបតាទេអ្នកដែលចូលចិត្តពាក់អាវពណ៌ខ្មៅអ្នកដែលចូលចិត្តពាក់អាវពណ៌ខ្មៅលៀបលេទាំងអស់ត្រូវណាព្រោះអីវាអត់ស្អត់អត់បតាទេអត់អត់ប្រឡាក់ក្អាយណាល្អមែនតែនហើយលៀបទៅចូលស្បែកទន់ស្ងួតស្រួលវាអត់មានប្រហែលលេខ្លះស្អត់ស្អត់ទេបងប្អូនប្រហែលតែលេនេះគឺល្អណាស់ហើយបាត់ស្នាបាត់សង្វាទៀតហើយចិញ្ចឹមស្បែកបងប្អូនឲ្យសមានច្បាប់ពីក្រសួងសុខាភិបាលទេណាអញ្ចឹងបងប្អូនយកប្រើប្រាស់ទៅគឺត្រូវចិត្តហ្មងអញ្ចឹងក៏ប្រេងណាមកដបតែ30ដុល្លារទេបងសម្លាញ់ងាយងាយទូថ្លៃឆាជុបផេងជុបជុបបាត់លេហ្នឹងខាងនោះខាងនោះខាងនោះបាត់លេតាអូខេបងប្អូនតាអូញ៉ាំរីកកុំឲ្យមករំអូនឆាជុបផេអូឆាជុបផេចែបអើចង់លាបលេទាំងអស់ស្អាតបងប្អូនសូមផ្អាកលាបលេ15ថ្ងៃសិនហ្នឹងហើយបងសម្លាញ់អូហូគាត់ឲ្យមកទៀតណាក៏ប្រាប់ខ្លួនប្រមុនណាព្រោះឯងប្រផាសម្រាប់ធម្មជាតិអញ្ចឹងប្រុសញ៉ាំបានទេបងអីលីហៀងប្រុសញ៉ាំទៅឡើងធំណាអូនតើតែខ្ញុំមិនញ៉ាំការលេទាំងអស់ហ្នឹងហើយម៉ាក់ហើយប៉ាក៏ថាចង់លាបលេទាំងអស់សស្អាតបងប្អូនសូមផ្អាកលេលាបលេលាយ15ថ្ងៃសិនហ្នឹងបងសម្លាញ់បងឯងបងប្អូនលៀបដែលលៀបលែលៀបលៀបអីហ្នឹងមកលៀបលែទៅអត់ដំបូងគឺរៀងរោលណាបងឯងបណ្ដាញជាតិពុលចាអញ្ចឹងគាត់ប្រាប់អញ្ចឹងព្រោះឯងនេះគាត់បានលៀបហើយស្អាតគឺគាត់ប្រាប់បងប្អូនអញ្ចឹងណាអរគុណច្រើនបងអរគុណកុំភ្លេចណាលែទាំងអស់មួយដបតែ15តែ30ដុល្លារទេច្រឡំ15លែទាំងអស់មួយដប30ដុល្លារបងថាតម្លៃពេញ50ចុះដល់30បងណាស្អាតបែបធម្មជាតិចេញញាញ់ហ្មងកាន់តែលៀបកាន់តែសតឹងអូយមីងល្អស្លេកមីងល្អស្រ័យគូស៊ីល្អពិតមែននិយាយតាមិនមែននិយាយតាមគ្នាទេល្អពិតមែនទើបហ៊ានទិញឲ្យប្តីឲ្យប៉ាម៉ាក់ក្មេកប្រើអរគុណម៉ាក់លីហ្វែនអរគុណសំណប់ចិត្តអរគុណម៉ាក់លីហ្វែនអរគុណសំណប់ចិត្តអត់មួយអរគុណម៉ាក់លីហ្វែនអរគុណអរគុណបងប្អូនវិណាស្ដីវិណាអូខេតោះអូខេអញ្ចឹងបងប្អូនចាសម្រាប់អ្នកដែលមានក្បាលពោះធំធំម្ដងទៀតបងប្អូនណា
ម្រាប់អ្នកដែលមានក្បាលពោះធំធំបងក្បាលពោះធំធំភ្លេងបលៃបកាយណាភ្លេងបលៃបកាយបងសម្លាញ់ណាចាភ្លេងបលៃពូកាយណាសម្រាប់សម្រាប់ខ្លាញ់ក្បាលពោះសម្រាប់បំបត្តិសង្វាសម្រាប់ការពារសង្វាសម្រាប់អស់ស្បែកភ្លឺសមរលោមណាអស់ស្បែកឲ្យសភ្លឺមករលោមបងសម្លាញ់ព្រេងបលៃព្រេងបលៃព្រេងបលៃសម្រាប់ចាក់មកបាសិសិងមកឯងកស៊ីស៊ីស៊ីសាយតាឈីអញ្ចឹងមកដល់ទេបងណាសម្រាប់អ្នកដែលមានក្បាលពោះធំធំភេងបលៃបាញ់ចោះតម្លៃថែមបាញ់ចោះតម្លៃថែមបញ្ចុះតម្លៃថែមណារឹតក្បាលពោះស្រកក្បាលពោះរឹតសង្វាបាត់សង្វាអ្នកអ្នកដែលតងន់មកមីដែលតងន់លៀបការពេលសង្វាបកាលេ1អស់ស្បែកជារៀងរាល់មួយអាទិត្យ2ដងទៅ3ដងជួយស្បែកបងភ្លឺសមករលោមចែងចាំងណាក្មេងជាងវ័យបងកើតខូឡាជែនលើស្បែកស្បែកបងសមករលោមបងពេញបល័យមកដល់30ចុះ5ដុល្លារ25ខែអូលីម្ដុំណាមកដល់30ចុះចុះដល់25ខែអូលីម្ដុំមកសម្លាញ់25ដុល្លារបានពីមុខ25ដុល្លារបានពីមុខសម្រាប់ទៀតចောင်းស្រក់ក្បាលពោះឆាចុះ20បងចောင်းស្រក់ក្បាលពោះពេញបល័យជួយបានចောင်းស្រក់ក្បាលពោះព្រេងបល័យជួយបានសម្រាប់ទៀតពូកែណាអោតអាសារឹកបានស្រក់បើមិនអាសារឹកមិនចេញបងប្អូនណាខ្ញុំប្រាប់ផងអាសាពេញអាសាអាសារត់ចាំតិចបើមិនអាសាកំតិចបងស្រ័យទូស៊ីមានប្រម៉ូសិតអត់ខ្ញុំតិញញ៉ាំខ្ញុំញ៉ាំបួងកំប៉ុងមុនចុះបងនេះមកឲ្យញ៉ាំស្រ័យទូស៊ីបាក់មុនកាសបូនបងនេះចុះមុនកាសបូនញ៉ាំស្រ័យទូស៊ីបាក់ដែរបងបាយយើណាកាន់ទូស៊ីមកវាកាត់បាយយើគេវិត BPA កាន់ខ្លួនស៊ីមកចាជេទៀតអើវ៉ៃលើលើអត់អីជេទៀតញ៉ាំស្រាតមកអត់ដូវបងមករយៈពេលទៀតមកអត់ដូវបងធ្វើទុកម៉ៃអាចញ៉ាំរិជរីកំងមកអត់ដូវវិញហីចាខ្ញុំញ៉ាំស្រាតខ្លួនស៊ីពីកំប៉ុងមានកូនដូចម្ដងហើយបងល្អមែនអូចាដៃមួយអាប៉ៅលើលី VR ញ៉ាំស្រាតខ្លួនស៊ីពីកំប៉ុងមានកូនមកដៃហើយឯងកាន់ខ្លួនស៊ីមកផ្លេចមកស៊ីកញ្ញោតែលើអាគាត់ញ៉ាំគុកស៊ីមានកូនគាត់មើលសិនណែគុកស៊ី1 2 3នេះនេះអាប៉ៅគាត់ថាខ្ញុំញ៉ាំសារាយគុកស៊ី2កំប៉ុងមានកូនដូចម្ដងហើយល្អណាស់ញ៉ាំគុកស៊ី2កំប៉ុងមានកូនហើយល្អណាស់អូខេតែតែបងវិញគាត់ថាតែបងវិញនេះស្រ័យគុកស៊ីល្អពិតមែនមិនមែននិយាយតាមគ្នាទេល្អពិតមែនហ៊ានទេប្តីឲ្យម៉ាក់ក្មេងប៉ាក្មេងប្រើអរគុណសំណប់ចាត់អរគុណអរគុណតោះទៀតនៅខាងលើអូខាងនេះគាត់លៀបលេទាំងអស់លោកខេលេទាំងអស់នេះនេះគាត់ថាគាត់ញ៉ាំស្រ័យសម្បត្តិគុកស៊ីអស់បួនកំប៉ុងបាត់មុនការស្បូនចំញ៉ាំស្រ័យគុកស៊ីបាត់មុនការស្បូនបងលុយម្លេះបងសូមកុំតម្លាក់លេខទូរស័ព្ទយកបងសម្លាញ់ណាខ្លាចចោលតេតងទៅបងសូមឆាឆាជោគភ័យបងឆាជោគភ័យវិញបងសម្លាញ់ណាបងចិត្តណាឆាជោគភ័យឆាជោគភ័យវិញបងឆាជោគភ័យម៉េចតោះអូខេអូខេបងប្អូនចាកុំភ្លេចណាស្រ័យជាមួយគុកស៊ីដោះស្រាយបញ្ហាឬដងបាត់ដោះសាច់ច្រមុះជិះក្បាលហើយអត់កម្លាំងសាកកខ្ចោលរាំងដល់ដូវជុកពោះពេលមកដល់ជំងឺផ្សេងផ្សេងស្រ័យជាមួយគុកស៊ីពូកែណាបកាយខ្លាំងមែនតែនហ្មងបងប្អូនរួនណាគាត់មានប្រម៉ូសិនបញ្ចុះតម្លៃខែមច្រើនលឿនលឿនបងទីតាំងអូតម្លាក់លេខយកយកអវ៉ាន់ហ្នឹងបងប្អូនឲ្យចោលតែតបងឆាជោគភ័យសម្រាប់ចិត្តណាឆាជោគភ័យហើយពីមុនខ្ញុំលៀបសរោមនិងមេជីកក៏ប្រតិកម្មដែរខ្ញុំញ៉ាំសារាយគូស៊ីបិទម៉ាស់30ថ្ងៃឥឡូវចាប់ដើមលៀបសរោមវិញឥឡូវមកខ្ញុំចិត្តរុនរងបាន 70% ហើយអូយស្លាប់តើសៃសោអកូនសៃសោអាអូអាមួយលៀងញ៉ាំគូស៊ីសិនណាបើចាំផ្ដាច់ដោះកូនចាំចាំញ៉ាំរាជនីកមុំណាមួយលៀងណាចារាជនីកមុំឆាតចុះភ័យស្នប់ចាត់រាជនីកមុំឆាតចុះភ័យស្នប់ចាត់រាជនីកមុំឆាតចុះភ័យស្នប់ចាត់រាជនីកមុំឆាតចុះភ័យមិញបងប្អូនណាមិញតម្លាក់លេខមិញនេះ
Oh my god, không thể lấy tôi sắp ấy. Đó, thẻ sạch. Alo, nhịp xua. Ta bảo nó chẳng đưa ra mà nè, ta. Cha, nhịp xua bỏ. Chẳng tính. Bọn chẳng tính nét, mình để thích khoa. Nếu lời bị chết muối chết vòn xong xong là bỏ. Mà đó là xăm đáy nó khơi con môn vào phòng chi đây. Ok, cha, bài. Cha, cha, bài, bài. Ui, hết sẽ lấy bụi máy luôn. Tan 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 can ma ma sải mê chị môi bị bệnh tan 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 ma hai nước ba có tha vì môn nhom liệp sờ rốm nâng mê chị có pratikam tài nhom nhâm sải không si nâng bật ma sang thật ngày chắp đám liệp sờ rốm nâng mê chị vinh ấy lấy một nhom sò chết rôn rôn bàn chết sắp phi rồi hào tan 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 nhé ma sải mê chích sử dụng này cứ chết rôn rôm là o nà bóng sầm anh. Chết rôn rôm là o nà bóng sầm anh. Phần đó sạch mốc chiếc bạc mô phụ cài mềm tên á. Chiếc bạc chuôn có phụ cài này. Lươn lươn rộng ôn á, mê phổ mô sân, mê phổ mô sân lươn lươn. Ok ông ôn. Ta bóng ta. Ta bóng ta lươn bóng nè. Lươn lươn snap chất. Lươn lươn làng, lươn lươn làng. Hơi, bông ôn ạ, bát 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 sai sửa lại thu xí, bọn mình bát mình sửa lại nữa ấy. Tạ, anh ơi, chúng ta bông ôn mình sửa bó cái máy khá lăng ta. Nè, đã mình sửa bó cái máy khá lăng bông. Lê thức ốc mà đọc sao rửa lê. Nè. Lê thức ốc mà đọc sao rửa bông. Nè. Bông ôn để cho ba sửa bó sọ. À lê nhung, ít thi ở lê để nhung liệp. Nhung liệp là nám, lê bao nhung liệp. Miệng bà nhỏ. Lỡ à liếp xe. Ấp tê à hay liếp hay là lỡ trên đỉnh đí nó nên vô mai ta. Nhưng vô trong mô ấy liếp xe ta. Bông ô là chăng ba bài xò. Lê thì ốc thuyết bản ná. Lê thì ốc liếp tới cư châm mà bài bông xò mà đong tình mà đong tình. Ná. Chưa bài bông xò mà đong tình mà đong tình mà đong tình châm. Ất miên chiếc cắt đi bông ô ra miên chiếc cắt hình chân hai tập. Nè đã liệt mà liệt lê nâng từ bồn á, bà sao thì trọc phở lê lê á, phá ác là khai dần. Mẹ chả sao ơi. Nghe khó cũng đạn không nâng. Phi này thì đạn. Vâng. Đạn không nâng cứ chọc sao ấy, đạn không tựa phía. Ừ. Nâng chọc bà ra thư cài cả. Đó. Chàng bà chạy chun á, lê từ ốc, xâm rạp bông ôn đã trọc lê liệt lê lê. Rước cả lê chết cắt. Bông ôn mà chọc liệt lê từ ốc ác là khai. Phát là khai bằng liếp lên trời. Đồng hồ ná. Liếp tới cái viên châm sạch bóng xo. Ná. Liếp châm sạch bóng xo. Xo mà đông tìm đông tích xo khăn. Ta ập cắt đi ná. Ất xo lưa đi nông ná. Bóng chong xo mẹ. Bóng chong xo lươn. Nì. Đi chì nì. Bài xo. Bài xo. Bóng chong xo lươn bóng. Xì gà ơi. Lạch lai xì gà. Ờ lên nè lên. Ai mà mơ tu sao con ai bỏ lên. Bắt nữ bắt ai hai lên. Bong nè lên nè. Bắt nhung bắt nè. Vớ mà. Bong ơ để cho ba sbai so lươn bong. Nè. Bong chong so lươn. Rê chỉ nít sbai so. Chết châu rôn ca. Chết nhăm ca. Chết khô cầm nát. Nè. Bong mà liếp. Bong mà khắc bay. Bong mà liên lên ạ. Toàn chết bong này. Mà tất khắc bị đong. Lê thì ạ liên vào ngày. Bà chăng lại sát chăng. Bà ca khô là chê mà đau tiết. Phêm bà lầy. Phêm bà lầy mà tất ốc bị ngày. Mà tất ốc bị ngày bong. Nè. Bà bong mê sử hòa. Bong tên xe đi bình. iPhone không mù. Chẳng chết nào. Chẳng chết nào. Phong bà lạ. Bà bong miên sầm vàng không chảy, khi nhau phổ mẫu dân chuyên bong, chốt sầm vàng, chốt sầm bay sạc, chốt sầm bay sạc, chốt sầm vàng, chốt sầm rock lanh cái bá bùa, buôn mốc nhâm lượn tại học khỏe mới bong, nè, buôn mốc nick nhâm lượn tại học sập ram lái bong, nè, buôn mốc nick nhâm lượn đầm lái tại học sập ram lái bong thế này, nè, học sập ram lái bong chân đánh mai chân đánh cọc gì, nè, chân đánh khăng bong, ăn miếng chân na chân đánh chân na ngay, nè. Lê thức ốc, liệt sắp bài xò. Phê bà lê ốc sắp bài xò.
បំបត្តិសង្វាសម្បកខ្លាញ់ក្បាលពោះរេខនេះស្បែកសខាងស្បែកសហ្វមការក្លាប់ដោះមុខក្បាលដោះខ្លួនក្បាលបាត់សង្វាណាដោះខ្លួនបាត់សង្វាដោះមុខបាត់មុនបាត់ស្នាមបដោះសាច់មុខបានទៀតណាមកសែកូនមុខនេះបងធានាមកចំណេញធានាមកល្អជិះបងបងលក់តែ65ទេបងលក់តែ65ឡាបងសម្លាញ់លឿនបងប្រម៉ូសិនបញ្ចុះតម្លៃជូនបងសហាយណាឥឡូវបងចង់ចំណេញបងយកឈុត125ឈុតនេះឈុតម៉ាយចំណេញបងចំណេញម៉ាយចំណេញបងចំណេញសហាយចំណេញតបសេរីណា125បងបានដាក់មុខ125បងដាក់បានដាក់មុខបងសំឡាញ់តាអូខេតាំងចិត្តមកមានដាក់មុខមកណាមាន10មុខតម្លៃពេញ300ជាងលក់ជូនបងប្អូនតែ125ទេបងណាតាទី1លេទាំងអស់ណាបងណាលេចំស្បែកធ្វើស្បែកសមបាត់សង្វាបងណាគ្រឿងកោយផ្កាចឹងបងអាគ្រឿងទីទាំងអស់ចឹងបងណាឲ្យបង1ណាតម្លៃ5ត្រៃពេញ50ណា1ទី2រីចំណីខាត់ស្បែកខាត់ក្លៀមសអក្លៀមខាត់ជាប្រចាំបងណាបាត់បញ្ញាស្នាមសង្វាឲ្យបង1ទី2ទី3ហ្វមការកលាបងណាដោះមុខបាត់បានប្រហោងមុខបងណាបដោះសាច់មុខយកដោះសង្វាបាត់សង្វាតម្លៃ20ឡាបង1 3ណាទី4សេរ៉ូមសាច់ចាំសេរ៉ូមគាត់ចាំដើមបងណាសេរ៉ូមបដោះសាច់មុខជាបាត់បញ្ញាមុខជ្រួយបងណាសេរ៉ូមសាច់ចាំសេរ៉ូមគាត់ចាំសេរ៉ូមគាត់ចាំដើមបងណាបន្តឹងស្បែកមុខជាបាត់បញ្ញាមុខជ្រួយបងណាឲ្យបង1ត្រៃ80ណា4ណាបងណាទី5លេមេជីកបងណាឯកទេសម្ដងបញ្ញាមុខបរហោងបន្តសាច់មុខជាបាត់បញ្ញាមុខខ្មុំមិនកប់បងណាមុនការស្បូនជាប់អាចរុយសាច់ក្រហមបកែទី1តម្លៃ50ដាក់ចូលបង1ណា1 2 3 4 5ណាបងណាទី6ស៊ីស្គ្រីនការពីកបាថ្ងៃលៀបជាប្រចាំទុកស្កាត់ការពីកបោឡើងចំឯងរយថ្ងៃអនាគតបងណាលៀបទៅជំនុំសាខាសាត្រោបានយ៉ាងល្អលៀបបានតែស្រីតែប្រុសតម្លៃ30ដុល្លារបង1ក្រែមអក៏ទៅជាបងប្រវត្តិបងណាក្រែមអក៏ទៅជាបងប្រវត្តិតុនប្រវត្តិបងណាឲ្យបងមួយទៀតណា1 2 3 4 5 6 7ទី8ម៉ាសរ៉ាយបិទព្រាមសព្រាមបិទជាប្រចាំបាត់ជួយប្រការលេខ1បងណាដាក់ចូលបងមួយទៀតទី9សពូអូលីវដោះមុខបាត់បញ្ញាមុនខ្ទូមុនកប់មុនរោបន្តស្បែកមុខជាបាត់បញ្ញាខ្លាញ់មុខដោះខ្លួនបាត់ខ្លួនខ្លួនខាងគ្លៀកស្រែងកងទូរមាស់ឲ្យបងមួយទី9ណាទី10ពិសេសជាងគេប្រេងពន្លៃសកម្មភាពខ្លាញ់បងណាយករត់ក្បាលពោះសំបាញ់ក្បាលពោះលៀតទៅសម្បាបាត់សង្វាណាបងណាយកលៀតស្បែកជួសាំងគាត់ចេញស្បែកស្បែកយើងសរលោកមានសម្ដាបងណាអញ្ចឹង10មុខនេះ10មុខនេះស្ដាប់ចិត្តណា10មុខនេះ10មុខតែ125ទេបងតម្លៃពេញ3ឲ្យជាងបងណា10មុខ125មកសំណាញ់ណាចំណាញ់ណាបងនេះខ្ញុំចោតបាននេះចាសេរ៉ូមនេះខ្ញុំលៀបរាល់យប់ព្រោះអីវាជួយបណ្ដោះសាច់មុខចាជួយព្យាបាលមុខខ្មោចមុខបរហោជួយព្យាបាលមុខជ្រួញជួយព្យាបាលស្បែកមុខដែលខូចខ្លាំងបងសុកច័ន្ទអរគុណបងមកដល់ក្រុមហ៊ុនបងសំឡាញ់ណាគូស៊ីអត់មានស្តុកបងចាំទីប្រម៉ូសិនគូស៊ីបងណាចាំទីប្រម៉ូសិនគូស៊ីបងប្រម៉ូសិនបានតាំងទីបងព្រោះអត់មានស្តុកទេបងនិយាយអស់អត់មានស្តុកតោះសេរ៉ូមនេះជាសេរ៉ូមដែលខ្ញុំអត់បានទេបងខ្ញុំអត់សេរ៉ូមនេះអត់បានទេណាព្រោះអីលាបដើម្បីបណ្ដោះសាច់មុខព្យាបាលខ្មោចបរហោព្រោះអីខ្ញុំតែតែញិចមុនសាច់មុនសាច់អីចឹងណាវាមានអីចឹងណាវាតែមានប្រហោងតិចតួចអញ្ចឹងសេរ៉ូមសាច់ចាំនេះខ្ញុំលាបរាល់ថ្ងៃព្រោះអីព្យាបាលជ្រួញបដោះសាច់មុខព្យាបាលខ្មោចជួយស្បែកមុខយើងមានសំណើមក្មេងជាងវ័យសេរ៉ូមខូឡាជែនពេលតែខូឡាជែនមកដឹងហើយណាសេរ៉ូមខូឡាជែនបងលាបរាល់ថ្ងៃមុខបាត់ចាស់ហីលាបស្ក្រាបបើលាបស្ក្រាបអញ្ចឹងសេរ៉ូមខូឡាជែនខ្ញុំចោតបានឯរាល់ថ្ងៃខ្ញុំត្រូវតែលាបបាទបងចង់ស្អាតណាបងបាត់ម៉ាសរ៉ាយម៉ាសរ៉ាយ2ថ្ងៃបងបាត់ម្ដង2ថ្ងៃបាត់ម្ដង2ថ្ងៃបាត់ម្ដងស្បែកមុខបងស្អាតណាបងបាត់ម៉ាសរ៉ាយបងទៅសរោបងដោះហ្វូមការក្លាបហ្វូមបងដោះហ្វូមការក្លាបហ្វូមការក្លាបក៏បដោះសាច់មុខដែរបងហ្វូមការក្លាបក៏បដោះសាច់មុខដែរបងណាមេជីកគ្រាន់តែវាធ្វើទុំតិចឯងអញ្ចឹងណាអញ្ចឹងសម្រាប់ណែនាំបើមកបងប្អូនអត់មានបញ្ហាអីទេណាអូអ្នកមានមុនកប់ប្រើយូរណាស់អ្នកមានមុនកប់ហ่ะ3ទៅ6ប្រអប់បានបាត់ស្នប់ចិត្តបច្ចៈជូនណាអ្នកដែលមានមុនកប់យើងមកខ្ញុំប្រាប់ហើយប្រាប់ទៀតបងប្អូនសម្រាប់ចិត្តឲ្យច្បាស់មុននឹងទិញមុនកប់ហើយនឹងធ្វើទុក
ដូចមុនហ្នឹងបងនោះគាត់ប្រើ2ខែបាត់ធ្វើទុកគាត់ប្រើ2ខែបាត់ធ្វើទុកទាំងអស់ប្រតិកម្មបាត់ប្រតិកម្មម៉ាក់ហើយនឹងប៉ាក៏ខំមិនមុនហ្នឹងអាខោនគាត់ឈ្មោះម៉ាក់និងប៉ាគាត់ប្រើជាង2ខែបាត់ប្រតិកម្មហើយមុនកប់សុំយូរបន្តិចមុនកប់យូរខ្លាំងសំណប់ចិត្តមុនកប់ហ្នឹងសំណប់ចិត្តណាចាគេមួយមុនកប់យូរណាស់សំណប់ចិត្តមុនកប់យូរណាស់សំណប់ចិត្តអើយយីមែននេះខ្ញុំទៅឆ្លងទន្លេក្បាលពោះខ្ញុំរៀងយាយធ្លាក់ខ្ញុំប្រើប្រេងបល័យដុសចុះឡើងចុះឡើង5នាទីផងប្រើបាន3ដងមើលទៅក្បាលពោះរៀបស្មាមិនគួរជឿបងអើយលោយកប់សេរីអ្នកណាមិនជឿសាបានអូហូយកប់សេរីរីរីចាំតិចថតពីបេសំណប់ចិត្តណានេះម៉ាក់ហើយនឹងប៉ានេះដែលគាត់ប្រើក៏ប្រើទាំងអស់ប្រផលមកផងជាងគឺគាត់ប្រើទាំងអស់ហ្មងគាត់ប្រើលេមេជីកប្រតិកម្មណាគាត់បិទម៉ាស្រាយអញ្ចឹងប៉ុន្តែមុនកប់បិទម៉ាស្រាយក៏នៅបាត់ដែរមុនកប់3ទៅ6ប្រអប់មិនបាត់ស្នប់ចិត្តណានិយាយត្រង់អភ័យទោសវាពិបាកថងនឹងមួយអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រសិនជាបងប្អូនមានបញ្ហាទេមកមានបញ្ហាទាំងអស់គ្រាន់តែចង់ឲ្យសោះមិនប្រើមេជីកទេណាមេជីកសម្រាប់បំបត្តិមុនបំបត្តិជន់បដោះសាច់មុខព្យាបាលមុខជាបាខ្មោតជាបាជន់ជាបាមុនការស្បូននេះមុនការស្បូនណាមុនការស្បូនមុនទូមុនដបមុនធំធំមុនកត់ជួងអាចរុយកំហល់ញីសាយព្រោះនេះប៉ុន្តែវាធ្វើទុកណាបើមានមុនកត់វិញទីមុនកត់ចេញ3 4ខែ6ខែ7ខែអត់បាត់ណា6ខែហ្នឹងអត់មានបាត់មុនកត់3ទៅ6ខែអត់បាត់មុនកត់អញ្ចឹងបងប្អូនមើលមកគំនាបអីប្រយ័ត្នធ្វើទុកប៉ុន្តែបើមុខបងប្អូនដូចខ្ញុំធម្មតាមុខខ្ញុំមានបញ្ហាទាំងអស់ខ្ញុំដោះហ្វូមពេលព្រឹកដោះអូលីពេលយប់បាត់ម៉ាស្រាយយូរបាត់ម្ដងឯងម៉ាស្រាយយូរបាត់ម្ដងសឡងសាច់ចាំប្រារងថ្ងៃរយប់អត់ចោលសឡងសាច់ចាំប្រារងថ្ងៃរយប់អត់ចោលដល់សារអីដើមបីក៏បានមកជ្រួញព្យាបាលជ្រួញណាឲ្យក្មេងជាងវិញបដោះសាច់មកបាត់ប្រហោងពូកាលេខ1ប្រាឈប់ប៉ុណ្ណឹងបងល្អឯងបងប្រាប៉ុណ្ណឹងមកបងស្អាតឯងណាប្រាប៉ុណ្ណឹងមកបងស្អាតបងសម្លាញ់សុំថតវីដេអូសិនបងសម្លាញ់កាន់ពេញបល័យមកនេះមកហើយនៅប៉ាខ្ញុំទើបមកឆ្លងទន្លេហើយក្បាលពោះខ្ញុំយាធ្លាក់ខ្ញុំយកប្រេងបល័យលាបដោះចុះឡើងឆ្លងអត់បាន5នាទីផងទើបធ្វើបាន3ដងមើលទៅឡើងរៀបស្មើមិនគួរឲ្យជឿបងអើយលុយកប់សេរីអ្នកណាមិនជឿសាបានអូហូយអស្ចារ្យអញ្ចឹងណាប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះពូកាយលេខ1បងសម្លាញ់ខ្ញុំអាន feedback ញៀវណាឃើញអត់ប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះព្យាបាលសង្វាការពារសង្វាអប់ស្បែកឲ្យស្អាតភ្លឺរលោងក្មេងជាវ័យស្បែកសពូកាយលេខ1ប្រេងបល័យ1ដង30ចុះ25ខែអូលីម្ដងលើកប្រេងបល័យមកដល់30ចុះ5ឡានដល់25ខែអូលីម្ដងសម្រាប់ចិត្តអូហូលោលេខ1ពូកាយលេខ1សម្រាប់ខ្លាញ់ក្បាលពោះប្រេងបល័យសម្រាប់ចិត្តពូកាយណានេះគឺ feedback ប្រេងបល័យបងប្អូនណាចាញ៉ាំគូស៊ីធ្លាក់សធ្វើទុកសម្រាប់ចិត្តអ្នកខ្លះធ្លាក់ទឹកដុំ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 អានេះពោសាត់ទីលេងអីអូនបថយគ្រាប់ទៅបថយគ្រាប់ផ្អាកមកទឹកអានេះពោសាត់ផ្អាកមកទឹកចាំញ៉ាំម្ដងទៀតញ៉ាំបន្តិចផតធ្វើទុកណាប្រេងអឺស្លាយមកគូស៊ីធ្វើទុកណាតោះឥឡូវខ្ញុំសូមណែនាំឈុត10មុខតម្លៃ125គ្មានឈុតណាថោកឲ្យឈុតណាទេឈុតណាគឺថោកសាហាវបងណាឈុតណាគឺថោកសាហាវតោះលេខអស់មកដល់50ឡានខ្ញុំជូនបងប្អូន1លេខអស់មកដល់50ញ៉ៃបងប្អូន1 1រេជនីស្បាយសខាត់ស្បាយសមិនសមិនយកលុយមកដល់25ជូនបងប្អូន1សរុបសាច់ចាំ1ដល់80ឡានចិញ្ចឹមស្បាយបងឲ្យក្មេងជិះវិញមិនងាយចាស់ណាមិនងាយចាស់បងចិញ្ចឹមស្បាយមុខបងប្អូនបាត់ជួយបាត់ជួយឲ្យមុខសបដោះសាច់មុខបាត់ខ្មោតណា1ដល់80ឡានជូនបងប្អូន1ហ្វូមការកឡាដោះមុខឲ្យសបាត់មុនបាត់ស្នាមបដោះសាច់មុខខាត់ស្បាយបាត់ចង្វាមួយប្រអប់មួយដង20ឡានជួយបងប្អូន1ម៉ាស្រាអេកទេសជាបាជួយអេកទេសជាបាជួយគឺម៉ាស្រាសមុទ្រមួយប្រអប់40ឡានជួយបងប្អូន1ប៊ីប៊ីគ្រីមការពារកម្ដៅថ្ងៃចំនួនម្សៅត្រង់ចំនួនម្សៅប្រាប់បានប្រើបានតែប្រុសស្រីមួយដង30ឡានជួយបងប្អូន1
Crime on, cái này crime chia bao của bố Ê Crime on, cái này crime chia bao của bố mốt on, cái này sọc xa, cái này chùn ná. Mùi đau sang sập lá chú bao bố mùi. Mùi đau sang sập lá chú bao bố mùi. Hộp ạ. Mùi đau sang sập bong. Chú bao bố mùi. Ông mùi. Ok, như cái bột trắng. Cái mong cái này mà đau xăm sắp chú bong ôn mùi. Ê kia đây nè. Mê chích mà đau xăm sắp chú bong ôn mùi. Thế anh phải lấy mà đau xăm sắp chú bong ôn mùi. Ô liu. Đau bà lá chú bong ôn mùi. Đọc mốc này lùm rồi em phải phép bong. Nạc mù. Đọc mốc này lùm rồi mà phải phép bong xong mày ná. Tại bình chích buôn rồi. Lùm rồi em phải phép bong cho tại thà. Chào vôn. Mắt. Ha ha, ao lời lý. Ao lời lý hao ấy. Ai mà. Ai đặt màu hả? Chắc không? Ồ. Ok, có đó đáy đó. Có đó đặt tơ nhông phay mua đặt lấy đó. Nhưng mà chị có lời lý không? Ờ, ok. Ok. Này sao tôi con ấy mày ăn. Ở con, ở con. Ở đây có chết khô xong, hoài sửng hà thì tôi nhận. Ở con. Chàm. Ở con là bài. Nghe bị giả mơ. Chà, khi ông ơi tập pro sát thì chúng tôi chết đó chà. Á, bây giờ nó tới chà, ôi nhìn chỉ lòng một bầy mọt. To mà đang tiết. Xâm lập chất. Nè bóng nét. Đây chưa chưa nhằm khu sĩ bạc ta bóng viên bóng chăm thịt bóng viên á. Nhóm xô bảo mô sân mà đông tiết chốt cho tài lãi giả hàng. Chốt thông giả hàng. Cứ chốt đọc mục là bọc bệnh như linh. Thu thân lãi nè bóng. Thu thân lãi giả hàng sẽ nập chất. Cha mấy cô mạng sẽ nập chất tha chụp hay bóng chạp chụp hay. Cả phải tô bóng ôn á. À bác to không bóng vô này. Chốt thu thân lãi giả hàng. Cứ chốt đọc mục rồi phải phải em. Mà rơi mà phải phạm ba đọc mục sẽ nập chất ná. 125 បាន ដាក់ មក បងប្អូន ខ្ញុំ លើក ជូន បងប្អូន មួយ ម្ដង ទៀត ណា នេះ 1 លេ ទឹក អប់ ចិញ្ចឹម ស្បែក អសរ 150 ដុល្លារ ជូន បងប្អូន 1 រេជនី ស្បែក សរ ក្នុង ស្បែក បន្សំ យក លុយ 125 ជូន បងប្អូន 1 សរង សាច់ ចាប់ អូយ លាប ទៅ សាច់ មុខ ណា ស្អាត ណា 180 ដុល្លារ ជូន បងប្អូន 1 ហ្វូម កា ក្លាប ហ្វូម ទឹក បង ណា ដោះ មក កបាត ដោះ បាត់ សម្បា បាន មក សេត 120 ដុល្លារ ជូន បងប្អូន 1 BB cream 130 ដុល្លារ ជូន បងប្អូន 1 ការ ពី ដល់ ថ្ងៃ ឲ្យ សាច់ មក បងប្អូន ស្អាត ណា 130 ដុល្លារ ជូន បងប្អូន 1 ក្រែម អ កនិក ក្រែម ជា បាប បបោ មត ជា បាប បបោ មត បងប្អូន តុន 130 ដុល្លារ ជូន បងប្អូន 1 តើ សេះ សេះ បាក់ ណា ហើយ ម៉ាស់ ស្រាយ សមត ម៉ាស់ ម៉ាស់ ជា បា ជួយ 140 ដុល្លារ ជូន បងប្អូន 1 ជា បា ជួយ មក សោះ ជូន បងប្អូន 1 Lê mê chích lê chìa ba phạch hà một khổ phết ná. Mùi hà sập lá chìa bà bôn mùi chả thơ tục á nà. Này thơ tục nà, thơ tục nà, thơ tục nà. Chìa bà bôn mùi. Sập bú ô liên chìa bà bôn mặt đông. Này. Prê phân lây tèn tèn tèn. Sập rõ khăn chìa bà bôn một cái này chà. Tèn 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 chà. Đọc mục này bòn. Đọc mục tèm rõ em phải phải em ấy. Chàm tị. Đắc mốc đầm lây tay 10 rồi mà phải pram đồ lá tê bó sắp anh thu thay ớt. Thu thay ớt. Thu thay ớt. Thu thay giả hạ anh ná. Ná. Ất rất là nàng chai chai tê sinh nọc chất. Cảm ơn thật bà thông chết mình rất là nàng chai chai tê sinh nọc chất. Chị phân em thích chị phân. Chị phân miên nạ nhằm làng cổ lô ta chị phân. Miên nạ nhằm làng cổ lô ta chị phân. Chà. Chắc bà bóng khế ná. Khâu sắp anh tích đắc mốc luộc đầm lây tay 10 rồi mà phải pram đồ lá. Cho đồng lai xả hàng. Đọc mục rồi phải pram. Đọc mục rồi phải pram. Ban chốt mục, chốt khuôn, chốt sầm hoa, chốt sầm bù. Chốt đồng lê khai các ba phô. Chốt sầm rạc khai các ba phô. Ban mà xe. Sai một rồi phải phẻ mày bỏ. Đọc mục này. Mà xả hàng. Cho tài xả hàng. Khai là ồ tí. Còn từ giờ văn đó tí rồi. À kinh quá. Nghe bông. Rồi nè bán. Đọc mục rồi phải phẻ bỏ. Thu thay giả hảo ná.
ខូថ្លៃសហសម្រាប់ចិត្តណាឥឡូវមកមើលស្រ័យសម្រាប់ខូស៊ីបងប្រមោសិនអត់ចោះគ្មានសក់លក់ទៀតទេសម្រាប់ពុកម៉ែដែលឈឺស្លាក់ឯណាអ្នកលក់ទៀតចាអស់ម៉ែគាត់អស់ម៉ែតាប្រមោសិនស្រ័យសម្រាប់ខូស៊ីបងប្រមោសិនតែម្ដងមកណាអត់មានសក់លក់អីអស់ម៉ែទៅម៉ែថាបងតាហាគាត់អឺសានគាត់គាត់អត់បែរតាស្រ័យជាមួយគូស៊ីបងឬដងម៉ាដល់ស្រ័យជាមួយដងគីអីមានតាសំអឺសារឿនមានតាសារឿនពុកម៉ែរាំងដៅអីពុកម៉ែច្រឡំស្រីស្រីរាំងដៅរាំងដៅដល់សាច់កំពង់កដល់សាច់ច្រមុះដងគីគីសដានគីស្បូនគីដៃគីខ្លួនគីគូតគីអីគីចង្កគីអីគីកន្លែងណាកន្លែងណាគីអត់គីណាចាសម្រាប់បងប្អូនដែលមានបញ្ហាគីចាបងប្អូនដែលមានបញ្ហាគីបងប្អូនដែលមានឈឺក្រពះបងប្អូនឈឺដៃស្បូនដៃស្បូនស្វាងផ្នែកកន្ទុយខ្លែងផ្នែកចាអូនចង់ឡើងគីឡូអូហូជីប៉ៅមានអ្នកញ៉ាំឡើងគីឡូតើអូនមានអ្នកញ៉ាំឡើងគីឡូតើមកសើមិញទៅបងខំបងស្រីមួយចឹកស៊ីដេហ្នឹងគាត់ញ៉ាំឡើងគីឡូចាអានេតស្អីគេហ្នឹងហងហងហួយហួយអីហ្នឹងអានេតយេស៊ូបួតោះគាត់អាចឈឺមកហ្នឹងហាហាហាអញ្ចឹងបងប្អូនមើលប្រម៉ូសិនដែរសម្រាប់គូស៊ីខ្ញុំប្រម៉ូសិនតែម្ដងទេព្រោះអត់មានស្តុកទេណាបងអូនពុកម៉ែដែលមានជំងឺក្នុងរាងកាយកុំតន់អស់សង្ឃឹមចាសាររបស់ស្រ័យសម្រាប់គូស៊ីសិនអើយតិចស៊ីណាចេញអស់ហើយខាងក្នុងកសម្រាប់ពុកម៉ែដែលមានបញ្ហាជំងឺក្នុងរាងកាយកុំតន់អស់សង្ឃឹមសាររបស់ស្រ័យសម្រាប់គូស៊ីសិនណាសាររបស់ស្រ័យសម្រាប់គូស៊ីសិន2កំប៉ុង86ចុះដល់សល់តែ76ទេថែមទៀតណា2កំប៉ុង76ចាអូអង្ការយកអត្តនីទេអូអង្ការអត្តនីថាញ៉ាំទៅឡើងគីឡូសក់គីឡូទេអូនណាប្រាប់ត្រង់ទៅប្រាប់ត្រង់ប្រាប់ត្រង់កុំកុំកុំមិនឯងកុំកុំសង្ឃឹមថាចង់ទិញដើម្បីឲ្យឡើងគីឡូឬក៏សក់គីឡូឲ្យកុំអីអូនអត្តនីទេពៅប្រាប់ត្រង់ណាប្រាប់ត្រង់ចាប្រាប់ត្រង់តោះអញ្ចឹងសម្រាប់បងប្អូនដែលមានជំងឺនៅរាងកាយសារ៉ាយសម្រាប់គុំស៊ីតឡើងគ្រប់ខ្លាញ់ឲ្យមុនដំឡើងគ្រប់ច្រើនជាងមុនសម្រាប់ចិត្តណាតឡើងគ្រប់ច្រើនជាងមុនហើយបើចុះតម្លៃទៀតចាតឡើងគ្រប់ច្រើនជាងមុនហើយចុះតម្លៃទៀតហើយថែមឲ្យទៀតនឹងថែមច្រើនទៀតអូហូយដល់ណាបានបងចាសម្រាប់ធម្មជាតិមានមានបងគឺគូស៊ីនិងយូលីនចាយេតែពីមុនមកកំប៉ុង120ចាឥឡូវឡើង150គ្រាប់ត្រូវហើយតឡើងគ្រប់ជូនបងប្អូនចាបងឲ្យបានប្រាជ្ញាជាងមុនបើមិនហើយមកកំប៉ុង43ចាបងចុះសោះ38ចាតម្លៃដើមមែនហ្នឹងហើយបង2កំប៉ុង86ចា2កំប៉ុង86ដុល្លារចុះ10ដុល្លារនៅសល់76ចាចុះ10ដុល្លារនៅសល់76សំណប់70ដុល្លារជីបើឆាប់ទៅសំណប់70ធូស៊ី2កំប៉ុង86ដុល្លារចុះ10ដុល្លារចុះ10ដុល្លារនៅសល់76ថែមថែមមកស្រ័យជាបាជ្រួញជូនមួយប្រអប់តែតែតែបេមកស្រ័យជាបាជ្រួញថែជូនមួយប្រអប់តែតែតែមើលឈុតធំមើលឈុតធំគេបាត់ទៅណាអត់ទេហ្នឹងធំដល់អូខេស្បាយធំគ្នាមើលឈុតធំឈុតធំឈុតធំសំណាប់ចិត្តស្រ័យសមត់គូស៊ីចាអាកាអាកាលើបោះហូបបានចាបងបងកាហូបបានបងខូស៊ី4កំប៉ុង4កំប៉ុងម៉ាក់កំប៉ុងឡើង30គ្រាប់ចា4កំប៉ុងបងប្អូនចំណេញបាន120គ្រាប់ចាចំណេញសាហាវណាចំណេញកោតម្លៃវិញតម្លៃវិញ4កំប៉ុង172ដុល្លារចុះ20ដុល្លារនៅសល់152អូហូយថែមថែមទៀតតេងតេងតេងរីជនីស្បាយសខែជួយមកឈុតឈុតអាតែតែតែមកអូលីវថែមជូន2ដុំពិសេសជូនទៅចុងក្រោយអូហូយពិសេសតែតែតែអូចុះឲ្យទៅឯកដែរតែតែតែថ
ែមប្រេងបលៃរំលេងខ្លាំងក្បាលពោះការពារសង្វាបាត់សង្វាជួយបងប្អូនមួយហេពេលបលៃហ្នឹងអូល្អណាស់ល្អសាហាវទីតាំងនៅសេកាទីតាំងនៅផ្លូវ271សំណប់ចិត្តចាអសុកថលសំណប់ចិត្តសុកថលឆាប់ចុះផេសំណប់ចិត្តសុកថលឆាប់ចុះផេសំណប់ចិត្តហ្នឹងអីបាក់ខ្ញុំមើលមួយនេះប្រកាសនេះទេមកដល់អើអន់ច្បាស់តាមដើមអើលឿនណាចាំតិចមកតាអូខេបងប្អូនតោះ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 អញ្ចឹងខ្ញុំប្រម៉ូសិនតោះខ្ញុំប្រម៉ូសិនជូនបងប្អូនម្ដងទៀតណាប្រម៉ូសិនជូនបងប្អូនម្ដងទៀតសម្រាប់ឈុតធំណាចាបងចាហើយព្រោះអីយើងចិត្តអស់ម៉ោងហើយចាហើយម្យ៉ាងខ្ញុំអត់មានក៏គូសៀកមានស្តុកច្រើនដែរអញ្ចឹងប្រម៉ូសិនតែម្ដងទៀតទេសម្រាប់បងប្អូនដែលចង់ទិញឈុតធំ4កំប៉ុងចា4កំប៉ុង172ដុល្លារប្រម៉ូសិនផុតថ្ងៃណាបងអ៊ូអត់ផុតទេអូនរីនទេព្រោះអត់មានស្តុកប្រម៉ូសិនខ្ញុំតែគិតតែកំណត់អូនណាតែមិនអីលក់អីអពុតពុតធីកាសាបឹកសាសុបិនខ្ញុំឈឺច្រមុះញ៉ាំមួយកំប៉ុងហើយញ៉ាំម្ដងពីរគ្រាប់អត់តែនៅម្ដងឈឺម្ដងបាក់អញ្ចឹងបងអ៊ូអូនមកកំប៉ុងនោះមកកំប៉ុងបើមានមកកំប៉ុងនោះសំណប់ចិត្តបងដែរប្រាប់ថាមកកំប៉ុងបាត់ទេបើមានណាមកកំប៉ុងនោះស្ថិតក្នុងដំណាក់ការធ្វើទុកឯងជួនកាលឈឺលើដើមទៀតបើមកកំប៉ុងទៅ3កំប៉ុងស្ថិតនៅក្នុងដំណាក់ការធ្វើទុកអ្នកខ្លះឈឺលើដើមផងសំណប់ចិត្តណាបន្តទៀតបើតោះធីមទីណាគេថាញ៉ាំញ៉ាំទឹកក្អកខ្លាំងខ្ញុំគាត់នេះ64គាត់តែលាក់សុខអស់ផងក្អកប៉ុន្មានខែក្អកកន្លះខែដាក់សរោមក្អកហេអ៊ំគាត់ក្អកឡើងដាក់សរោមក្អកស្គិតគូឥឡូវជាបាត់ហើយជាលេខក្អកផងតោះអញ្ចឹងបងប្អូនមើលឈុតស្រ័យសម្បត្តិគូស៊ី4កំប៉ុងចាស្រ័យសម្បត្តិគូស៊ី4កំប៉ុងហេប៉ែអូយកុំបាត់លុយពេកបងប្អូន4កំប៉ុង150 172បងនិយាយឡើងចង់ដាច់កឡៅហើយជួយណាត់ដល់អ្នកឡាយហងតោះមិនមកមកស្រ័យសម្បត្តិគូស៊ីអត់ជឿអត់ជឿទៅមកគេណាមកជីអឹមក្មៃឌឺអត់ជឿអត់ទៅបើបងអត់បខំអូនឯងជឿទេអូនឯងដឹងអូនឯងដឹងក្រុមមុនបាល់ធម្មជាតិគូកលោកហងាយដែរខ្វល់មួយអ្នកណាមិនជឿអត់ទៅអត់ជឿអត់ទៅបើអូនអត់ជឿអត់ទៅក្រុមហ៊ុនណាលក់តាំងទៅរហូតដល់ព្រីក្រុមហ៊ុនធំហ៎អូនឯងធ្វើបានដូចចាយអត់ហ៎អូនឯងធ្វើបានដូចចាយអត់អូនលក់តាំងទៅក្រុមហ៊ុនទៅរហូតដល់ក្រុមហ៊ុនធំណាអូនឯងអត់ជឿអត់ទៅអត់ឯងចេះបខំទេអូនឯងឈឺទៅទៅឈឺទៅទៅបើណាមិនមែនផ្សារនេះបខំអូនឯងជឿទេអូនឯងចេះយកអារម្មណ៍គេគិតខ្លួនឯងផងបើសិនជាណៃលក់ប្រផាល់មួយ4ឆ្នាំណាដែលឈរជឿនៅក្នុងក្នុងប្រទេសកម្ពុជាមានអតិជនរាប់ម៉ឺននាក់ហើយសំខាន់ណាខ្ញុំមកមើលមុខខ្ញុំមកហៅខ្ញុំមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណាអត់ចេះបលឹងទេប៉ុន្តែសុកសុកមានគេមកខំមិនជឿណៃឈឺចាប់អូនឯងខឹងអត់ធ្វើអីក៏ដោយត្រូវចេះគិតអារម្មណ៍គេផងខ្ញុំណាអ្នកណាខ្លីតែខ្ញុំមិនចេះទៅខំមិនឌឺដល់គេទេយកខួរគិតផងណាបើសិនជាខ្លួនឯងនេះគេធ្វើអញ្ចឹងណាចេះខឹងអត់ព្រោះអីចេះគិតផងខ្ញុំណាអាយុវាកដា60ប៉ុណ្នេះខ្ញុំមិនដែរធ្វើឲ្យណាគេឈឺចាប់បង្ខំឯងខ្ញុំមិនដែរមានប្រវត្តិទៅខំមិនឌឺដល់ណាគេពេលឡាយគេខឹងឯងឲ្យចេះមានខួរគិតផងខ្លួនឯងក៏ចេះខឹងដែរហើយចុះគេស្អប់អាមនុស្សខ្លះចរិតខោកអន់ណាអន់ម៉ៃអើចេះបដៅឯងពួកអាខោកមិនខោកនេះអន់ចរិតម៉ៃអន់ជីវិតខ្ញុំណាខ្ញុំមិនដែរចេះខំមិនឌឺដល់ណាគេអវេទនីឯងម៉ែឲ្យខ្ញុំប្រាំអញ្ចឹងហើយម៉ែឲ្យគេប្រាំអត់ហើយអាងាត់អញចង់ហើយណាអាកោមកអាកោម៉ែឲ្យហើយគេបដៅឯងអញស្អប់ណាអាកោមួយចំនួនណាម៉ែវានេះyou
mẹ lại cái tiếng mày ấy đi. Mẹ xây tu sao mày lại đi. Mẹ xây lôi hãy lại à bác cách. Anh lại cho anh đi. Còn chết không anh. À ngọt đi. Xong một cái hả? Thân hụt hãy thọ phá hãy thó. Hãy chết mắt cái á. Mai hãy đăng hãy, mai hãy đăng, mai hãy khăn hãy á. À bác cách này sao phải bơm. Nhưng sao phụ ạ thao một mình thao môi chùm nuồn. Đại kê thưa ấy tại kê đấy. Bạn ta chơi mà không bắn đưa đâu, không bắn đưa đâu xong mà sao. Khi nhóm nhắm bắt kỳ hài ớ con sẵn nạp chết. Sĩ chôn khăng với ông. Nhóm có mua khăng à, tại nhóm khăng à, à mùi nó tham đâu với nhóm rồi việc lại còm à. Mà hai nó ba con bơ. Khi nhóm nhắm bắt kỳ hài không bắn mấy nhỉ. Bọn khi nhóm nhắm bắt kỳ hài ớ con sẵn nạp chết ớ con. Thọt môi sẵn nạp chết. Áp à, cánh hãy xóa ai chứ ba hãy cơ xóa anh mà trông cho ấy nè. Anh nhỏ xí đang bị đau ba đai chết mà không. Hai cơ mạch thay thay mình muối đi cả hạ. Bà bay lụa đạch mạch thay ấy. Chưa nhầm tên mình chưa đá chết nha bông. Lâu bông bao tàm ná bông tên ông quên nha bông. Nè hai mạch mà không mình đưa đơn vậy đưa đơn. Bà lập tiền. Nè mà nè. Thôi nhầm thuốc đánh mà đón cha mà. Em bỏ cái chưa hưởng đến đâu ba đó. Nè mà dè rắm bất ấy. Vậy mà nè. Nè. Cha xưa xưa đây bông bông vậy ta con vậy. Bất cả nắng sông bay tờ nè. Để nhóm qua bánh hai đô ba. Qua rắm này rốt. Đã rốt. Rốt làm rốt chanh khéo nè. Xoay. Gà nắng á. Nè nè nè. Cả nhà nè. Con vậy ta đập phải hát nhau bây giờ lưng. Cả nhà nè nè nè. Xoay. Bỏ kế tăng phải ớt đọc câu. Ôi chẳng bàn. Ôi sẵn phú xí lên một cái. Ôi đang được đâu mát một cái ná. Ất chứa con. Cái ai con. Ai con. Ờ ta nhảy một. Ờ nhảy một con hát cho nhảy. Ờ chá lục bú. Sẵn phú xí lên một cái ná. Khi nhóm sẵn mình lứa. Nè. Từ chiếc khi nhóm hân mà đoan tích. Mà đoan tích không trai mình lao quên ná. Khi nhóm xe qua. Khi nhóm xe qua bó. Chị bé sao. Khóa nó lứa sẵn nhóm xe nhá. Nhông cho tao đạn vì lơ mà tung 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 rút tao đóng một bạn. Chọn ra một nhóm mình sơ nè. Bố khá nhau mát. Bố cực lực á. Ốc miên này này, ốc miên phì nan. Môi tầng bó kia bó, chưa tao bông. Ôi, nó bà cái lăng hàm. Nhưng lúc đó thằng ngay thì ốc miên chạy hình bó phì nan. Ở mà chưa khá nhau mê. Khá nhau miên phân nát khi em dễ phân năng. Tay một bạch thay ấy. Con cả đào nè, bác đây nè. Tại mạch thay thay ở mùi nên vậy cả họ đã mấy lũ đá cho mạch thay ấy. Bày buồn được cả con. Mạch thay ấy. Mình là phân năng khi em dạy phân năng. Chỉ ngư là mình đã thở khi em dạy. Bờ này ăn ai, ăn ai, mình đã chiếc khi em dạy ấy. Nâng ấy bằng pinh chất chanh tới mà không mình đưa đoan ấy. Hai. Bà lắm. Cho có bà. Mai ớt ập ở đời thì. Hãy thưa mấy kia thì hồ hướng nó mai ở. Này. Chắc là nhóm dễ chăng. Sở ra cho mặt khu si. Nhưng mà trong sai tê bố ấy. Vì em mê sốc. Ra cho mặt khu si. Vì em mê sốc tê. Chà. Chắc bông ôn chưa cả chưa. Ất ta ớt ta bông. Chỉ người hết mê nè chia. Sở chứ. Bông ôn xua chân. Chỉ người nà. Đại mê nè chia. Mà nhóm dễ. Bơ chỉ người nà. Ất đai chuốc. Khi mà đai đắc. Khi mà ớt nè dễ tê. Khi nhóm mình men. Xay tí cả chia. Xay tí cả chia. Ú tí cả thở. Ây cả thở. Đằng bay kia tinh ớt tê. Đấy có xua. Nhâm tới sợ cả lỗ ớt. Nhâm tới sơ ớt. Nhâm tới lan cả lỗ ớt. Ừ ớt đang hay bong. Xây hôn đây xây hôn. Ớt con xây hôn. Bong xây công khăn khăn phê. Khi nhóm hô vui hai. Rồi đâu khi nhóm mau là ớt nè. Mặt lẹ xo hai. Nơi giờ đi đâu bạc tê. Ớt con xây hôn. Ớt con xây nọc chất. Nhâm to tiếp bưng. Mà xong miệng tích nó xong là bầy đầy. Xây này hướng chê. Xây này hướng tục tê. Sắp bê. Thôi mà đứng nhóm á. Bách thay là nhóm dậy. Dạ hai, chị ngư nát là mình nè lên chiếc mà nhầm dậy. Bà chị ngư nát đây mình nè lên chiếc thật khi mình dậy đây. Phố co, mình nè chiếc thì chui đi. Anh mình chở nè, phố co vẹt thầu ăn. Nhớ bác rằng. Đông kì, chia chả này. Rưu đông bác chia chả này. Chưa có bèo viên có chia chả này. Chưa xả lát phút tay phút chơi chia chả này. Lớt chiếc khanh, lớt chiếc là xếp chia chả này. Bà cho xa lát bà cái nè. Bánh cho sao là ăn bà cái nào xong nọ chết. Lẹ xo, chia chá đây bông. Sẽ bông luôn, chia chá này.
ញោភ្នែកក៏ជាចាស់ដែរប៉ុន្តែមួយទៀតញោភ្នែកញោភ្នែកដែលញ៉ាំហើយដោះវ៉ែនតាចេញណាវាមិនច្រើនណាស់ណាឯងមកជុំប្រាប់ត្រង់មែនណាអូយញោភ្នែកដោះវ៉ែនតាអស់លីងហើយគាត់មើលនេះអរេវាខុសពីការគាត់ហើយញោភ្នែកមានអ្នកញ៉ាំហើយដោះវ៉ែនតាចេញណាមកជុំនេះនេះញោភ្នែកដោះវ៉ែនតាចេញនេះផាសតាមរួចដាក់បីរួច250ទៅលោណញ៉ាំសារាយគូស៊ីខ្ញុំញ៉ាំរាល់ថ្ងៃនៅកូរ៉េទិញបង្គុយសណាងលក់នៅកូរ៉េខ្ញុំទោះសរសៃខ្ជិលឥឡូវខ្ញុំបានធូរហើយញ៉ាំហើយសាច់ឡើងរលោងអរគុណអរគុណអរគុណណាត់ណាអរគុណសំណប់ចាស់អត់មួយថតមួយថតមួយសម្រាប់ចាប់ថតមួយថត feedback មកគួរមកថត feedback បោះយកគួរស្អីបោះនេះដងបានការចាក់ឆ្នាំនេះដងប្រហែលនេះដងបានប្រហែលឆ្នាំក៏ជាដែរសម្រាប់ចាប់អត់កំណត់ទេអត់កំណត់ឆ្នាំទេអារឿងនេះដងបានមួយហ្នឹងគឺពូកែណាឫដងបានមួយហ្នឹងពូកែណាប៉ុន្តែខ្ញុំចង់ខ្សែព្រោះអត់មានសក់វាមានសក់ច្រើនទេចាខ្ញុំមិនបាយស្អាតទេអញ្ចឹងបងប្អូនដែលរៀងរដូវជំងឺដែលខ្ញុំនិយាយជំងឺដែលខ្ញុំរៀបរាប់ហ្នឹងគឺមានអ្នកញ៉ាំជាច្រើនហើយគីពេញខ្លួនមានអ្នកបាត់ហើយគីពេញខ្លួនហ្មងគីមកទួខ្លួនហ្មងណាគី10 20គ្រាប់30គ្រាប់មានអ្នកលេខជាហើយខ្ញុំតខ្ញុំញ៉ាំជាបញ្ហាគីវត្តស្បូនសម្រាប់ខ្ញុំតណាចាអញ្ចឹងបងប្អូនដែលរៀងរដូវចុះពោះទៅមករដូវឈឺស្លាក់ដៃស្លាក់ជើងស្ពុកដៃស្ពុកជើងឈឺក្រពះពោះវៀនដុំគីគីគ្រប់ប្រភេទចាគីគ្រប់ប្រភេទឬដងម៉ាក់ស្រ័យសម្រាប់គូស៊ីប្រកែណាណាឥឡូវខ្ញុំប្រម៉ូសិនជូនបងប្អូនតើអត់មានស្តុកច្រើនទេបងប្អូនណាចាំជិះអត់មានកំណត់ប្រម៉ូសិនចាប់ឯណាឯងមួយមិញមកទៀតអត់មកជិះវាទៅអត់ជឿទៀតទៅតោះទៀតអើក្រជឿទេមិនអាចទេបាយផៃសម្រាប់ធម្មជាតិអត់ដូចគេណាបងប្អូនមិនជឿមកដល់ក្រុមហ៊ុនក៏មិនអស់លុយដែរព្រោះគេលក់ឲ្យផងហ្នឹងចាស្រួលណាសម្រាប់ធម្មជាតិនេះហែងស្គាល់មកបន្តិចអត់ស្រ័យសម្រាប់ពីកំប៉ុងណាគូស៊ីតម្លៃគ្រប់ចានជាងមុនដំឡើងគ្រាប់គឺបងប្អូនចាស់ទីមុនចុះថ្លៃ2កំប៉ុង86ចុះ76 2កំប៉ុង86ចុះ76ថែមមកសារាជាបាជួយយូរមកប្រអប់នេះបេះដូងជាបងបេះដូងជួយបានបេះដូងចំហអត់ទេបងណាចាចាអញ្ចឹងសារាសម្រាប់គូស៊ី2កំប៉ុង2កំប៉ុង86ចុះសារ76ថែមមកសារាជាបាជួយមួយគីសដានជួយបានទៅ4កំប៉ុងនេះបួនកំប៉ុងបងគូស៊ីបួនកំប៉ុង4កំប៉ុង172 4កំប៉ុង172ចុះ20ដុល្លារសល់152 4កំប៉ុង172ចុះ20ដុល្លារសល់152ថៃតែងតែងតែងរាជនីស្បៃសរាជនីស្បៃសថៃជាមួយឈុតសប៊ូអូលីថៃជា2ដុំ2ដុំចុងក្រោយគឺប្រេងប្រឡេថៃជាមួយឈុតមួយដបប្រេងប្រឡេរំលែកថៃក្បាលពោះថៃជាមួយដបបងសំាញ់ណាថៃជាបងប្អូនចាស់ខាងជូនបងប្អូនចាស់សំណាក់ចិត្តណាម៉ាក់ញោមពេលញ៉ាំហើយក៏មានកម្លាំងជាងមុនហើយជាសណ្ឋាគារបងអរគុណវីសាអរគុណសំណាក់ចិត្តម៉ាក់គាត់ជាបញ្ហាសាលាមានកម្លាំងអរគុណសំណាក់ចិត្តអរគុណសំណាក់ចិត្តអរគុណចាកាត់ស្រ័យដោះសប៊ូអូលីវបងកាត់នេះមួយសំណាក់ចិត្តលើឈាមជួយបានសំណាក់ចិត្តស្លាប់មួយជំនាញខ្លួនមានអ្នកញ៉ាំដើរបានហើយតែគ្មានខ្ជិលញ៉ៃចាខ្ញុំខ្ជិលញ៉ៃដល់ឡាយបាញ់ចំហានឡាយមកសអកហើយនៅនេះនេះឯងចាចង់តោះបានឡាយមកតោះសអកហើយចាប់បើនេះចោលហ្នឹងឯង10នាទីនេះចាប់ហើយតោះ10នាទីស្អី2នាទីទៀតនេះខាងនេះចំអានេះ10នាទីខាងនេះ2នាទីទៀតឯងតោះបដៃបាត់នេះបដៃអូបាញ់តោះនៅអូខេតោះតោះឡើយតោះនេះបិទសិនអញ្ចឹងបងប្អូនណាចាចាំជួបគ្នាថ្ងៃខាងស្អែកទេខាងស្អែកស្អែកឡាយទេស្អែកសម្ញាក់ចាអញ្ចឹងពួកអីស្រ័យសម្បត្តិគូស៊ីអត់មានស្តុកបងប្អូនណាអត់មានស្តុកទេចាចាច្រើនតែជួបស្រ័យសម្បត្តិគូស៊ីអត់មានស្តុកទេអញ្ចឹងបងប្អូនចាមានប៉ុណ្ណាគឺយើងលក់ប៉ុណ្ណឹងបើសិនជាបងប្អូនចង់បានគឺសូមបងប្អូនកក់បងប្អូនណាចង់បានសូមបងប្អូនកក់ញោមលះស៊ីចំហូបហើយធ្វើទុកក្តៅខ្លួនធ្វើទុកខ្លាំងណាស់តែឥឡូវបានធូរច្រើនហើយពិសេសគេលក់ស្រួលឥឡូវខ្ញុំមកអរគុណសម្រាប់ចិត្តអរគុណអរគុណសម្រាប់ចិត្តចាជំនឿសួរបងម៉ាក់ខ្ញុំបេះដូងលើឈាមអឺហូបស្រ័យគូសៀក៏ថាគេលក់ស្រួលណាស់អត់ធ្វើទុកទេតិចទេធ្វើទុកអូន
cha ta chân áo vi giặt cái thứ tôi đại hồ hướng bóng nát cha cha ok ông con nát cha con lại lấy vô bóng con lại lấy vô con nát hai chào tại tông tư sập chật cha tọt bật này hai đặt lại chuẩn bị lia bóng con nát khăn ở nông bếp cắt vô thứ ai sọ cỏ bỏ vô ắt chưa từ vì thơ đi ai nó thổ vi nè từ chỉ làm nẹp sấy thả mà muối nó ọt tì ngoài mình muối nó đâu xí ok ọt chơi từng bỏ kê tì hai rồi với nhau ăn bỏ kê phụ anh nhau chơi thật là pha nhóm lọ ta là pha nhau tay chân chi họ con họ mơ nẹ nè nhưng chắc thường ấy là hai ấy bỏ hơi bỏ hơi tình bỏ nhóm tay bỏ bỏ nâng bỏ khai nè ọt tì chỉ đặt nhóm tay mà đau máu nhóm ọt chơi thật mình bỏ nhóm nhịp bỏ nâng chưa có chưa ọt cả ọt chỉ đặt nhóm chân tăng đau ổn ấy nhóm lụa buôn chân em bỏ bởi cơm hôn làng thông ban bởi buôn chân em bỏ bởi thơ nhóm bởi lọ mà nhóm bởi cơm hôn thông ban ấy chân à là bỏ vô mấy anh cực tập phân năng khúc bài cực tập phân năng hành vô này cô mà đưa đo ọt chưa chui ấy nó trẻ chân ai à ọt thằng nào con nọc chất cha rồi đâu mà bà cái nó sắp chất nè mong chân na sẵn lại sắp khu si bà cái nó khiêm sổ xay rinh rây phong sẽ xoa bà phê huyên chi hà sắp phê đều hai con mong chân na con mong sắp lại con mong chà con mong sắp lại con mong sắp môi mong nè con hà con tua rinh rây sổ xay sẽ xoa bà phê huyên chi ở lấy chi hà sắp phê đều hai hốc mà con mong mong không mang bong bong sầm lan chi ban hàng sắp rồi đang bong sầm lan gì vậy sao thế hả bong sao thì tê mao thầy sao ta mày tê mao thế ai kẻ quát tê mao đi hành tê mao tụ sập cho đi hành sao ok bong cha nên nhom dễ bong nó chưa cả chưa ăn cả ăn bong sầm lan nhom bắt chế và không kê tê tại bong khoản cất phân này bà bật pha nhom mình lo mẹ nhom bị cầm hôn thông bán nhôm lụa bôn trang là sọc mai tê bò bẹp pha nhôm mình là ó nát nhôm bắt tàu tăng vì lụa bàn bay khai từ bốn à bà kê phở mình thở con lụa ở nhà kê họ ngay nhôm có phe to kia mà khổ ắt đai từng lai đai từng sai phong nẹt say kia lai xem một ngày pi bị đong bay buồn đong nhôm chuyên ca mà tất kim lai tập pi đong ấy chuyên ca mà tất kim lai tập mà đong nè ắt tê chuyên có phe to kia ba này tê bò làm pha còn dễ chân con bằng quây mà mẹ đi có thang ôi lụa đanh nè, tay chân cái mau to là hồn à nẹ lương tu sắp cả lương tư nà nẹ mau phiêu cả lãnh cả mau tư vậy vật pho nhóm mẹn on nè ô hô, bông chật nà nhằm ông mua cầm bông bàn thu bàn ha sắp phê rồi ô con bông sầm lanh, xây mông sắp bà cam cà phê có tờ lẹ lê tư sắp, ô con bông sầm lanh chắc đông kinh bà cai bông hai nhằm lỡ bằng mạch nhằm tư mà chưa sạch sạc mình chưa vẹn nghe chạc tiệt vì chưa sợ đâu vay lươn, vì chọn đâu vay lươn vì chừng nuôi này mà đai mà bảo đang tốn nó không phải không xí lõ, chẳng mai lõ còn tốn vì lõ mà xe vì chỉ đánh chừng không vì ban tầng sâu cà phê, vì ban tầng sổng rõ chỉnh đánh chừng không, bọn sổng lại nó sổng lại không xí, chỉnh đánh chừng không nâng ở việc miên trấn mốc ấy vì miên tay mình mốc cốt vì miên tay mốc cốt vì ban tầng không chắc vì chỉnh đánh chừng không nâng, bọn sổng lại chắc ai sẽ mốc bố sân đi bọn bọn chồng thời tầng mốc ạ, tầng lấy mốc ạ, bạc cạch mê mê chơi khẳng nhóm thoáng nè nhóm sao thoáng đang bỏ vùng đấy nhóm chơi cả họ ấy họ chưa nhóm sao nè chưa bỏ nhiều á xua nè mình chưa á còn lọc lây điện nhóm luôn chơi được khổ á nè tay mà mình chưa còn lọc lây điện ham luôn ơi lên đang ham luôn ơi bắt ham luôn ai mình đang ấy voi nát đã toàn luôn ai đây thì nó từ ngày mốc dân tư phụ mạ bò bò con chia nó còn đang khơi mà tay ăn luôn ai nhưng mà khó nhưng ông ơi nhưng mà khó nhưng gói nhưng sao mà à kê giấy răng chứ ấy à kê tóc răng chuẩn bị nhá chưa kê nhưng tao mong ông này đau về hướng này nhưng mà mong ông xây khăn ấy còn ta rương mơ nghe bé đâu tập trận nhưng khăn khó này nhưng khăn khó là của em đứng nhau chơi họ kê chuẩn bị liên mong ông cha tên là cho khăn là mạnh to ok ông ơi nó ra sản phẩm nè cha ok chồng cháu bông nó cho nó stock nó từng nhà ơi từng nhà bông nè ta ok buồn tí cho nó dài bông nè ta có mua xong cho thôi là cái nè
្រៅសម្រាប់គូស្នេហ៍ដោះស្រាយមកគ្រប់បញ្ហាជំងឺបានយ៉ាងពូកែលេខ1បងណាកាន់តែញ៉ាំសាច់កាន់តែស្អាតខ្មៃជាងវិញងាយចាស់បងតែតាមតែតោះអស់ស្តុកឲ្យបងណាអស់ស្តុកឲ្យណាតាស្រៅសម្រាប់គូស្នេហ៍ពីកប៉ុងណាយបើអស់ស្តុកបងទទួលបងកក់បានបងណាបើសិនជាអស់ស្តុកសូមបងកក់ទុកណាបងណាតាស្រៅសម្រាប់គូស្នេហ៍ពីកប៉ុងតម្លៃ86 ដុល្លារបងតែឥឡូវចុះជូនបង10ដុល្លារសល់ជិត6ណាបងចំណាញ់បាន60គ្រាប់មួយកំប៉ុងត្រាង30គ្រាប់ពីរកំប៉ុងតែ60គ្រាប់អញ្ចឹងបងទិញគូស៊ីពីរកំប៉ុងនេះបងចំណាញ់បាន60គ្រាប់ហូបបានកន្លះខែទៀតណាមានការថែមកជាពិសេសពីរកំប៉ុង86ចុះជូនបង10ដុល្លារសល់76ថែមមកសារាយបិទធ្លៀមសធ្លៀមបិទជាប្រចាំបាត់ជ្រួញណាតម្លៃ40បងបាបណានេះឈុត76 ដុល្លារណាបងចង់ចំណាញ់ខ្លាំងម្ល៉េះទី4តោះ4កំប៉ុង1724កំប៉ុង172បងទិញឥឡូវចុះជូនបង20ដុល្លារសល់152បងណាបងចំណេញបាន120គ្រាប់រួមមួយកំប៉ុងដល់30 2កំប៉ុងដល់63កំប៉ុងដល់94បងត្រូវ100ដុល្លារ120ណាអញ្ចឹងបងទិញ4សម្រាប់បង5ណាបងទិញគូស៊ី4កំប៉ុងស្មើបងបាន5កំប៉ុងសម្រាប់ចិត្ត4កំប៉ុង172ចុះជូនបង20ដុល្លារសល់152ណាថែមរាជនីខាត់ស្បែកខាត់ព្រាមសោះព្រាមអាចជាប្រចាំបាត់បញ្ញាស្នាមសង្វាបងមួយចំពោះលាវដុំមកបាត់បញ្ញាមុនខ្ទូមុនកាប់មុនរោដុះខ្លួនបាត់ខ្លួនខ្លួនទាំងជាសែងកងទៅរមាស់2ដុំ20ដុល្លារបង2ប្រេងបន្លៃសាច់ចាំរំលីខ្លាញ់បងណាតម្លៃ30ដុល្លារជូនបងមួយទៀតអញ្ចឹងជូនបងកំប៉ុងគឺថែមបានទេបងណាបងចង់បានឆាចុះពេលសម្រាប់ចិត្តបើសិនជាអត់សោះសូមបងកាក់ទុកបងណាព្រោះតែឡាយឡើយបងណាបានឡាយយូរសម្រាប់ចិត្តណាអូខេបងអញ្ចឹងបញ្ជាក់បងណារੂរាន់ឡើងតើមានស្តុកប៉ុន្តែសិនជាអត់ស្តុកសូមបងកាក់ទុកណាបើសិនជាអត់ស្តុកសូមបងកាក់ទុកបងណាអូខេមួយទីដាច់ឡាយបងជម្រាបបងឲ្យបងណាអរគុណលោកបងបាយបាយ